មកក្នុងបជាដក1ឈ្មោះនេមិរាជាដកសំដែងអំពីនរុនឹងទេវតាមានក្តីពិសដានៅក្នុងត្រៃបិដកលេខ62ខតកនិកាយជាដកហើយនៅក្នុងព្រះអធិកថាបានសំដែងនៅក្នុងបជាដកនឹងនៅក្នុងការនោះព្រះសម្មាសម្ពុទ្ធមួយលើដោយភិក្ខុទាំងឡាយព្រះអង្គទ្រង់គង់នៅក្នុងអំពវន្តព្រៃស្វាយរបស់ព្រះរាជាមគ្គទេវរាជនៅក្នុងដែនវិទេហៈក្រុងមិថិលាព្រះអង្គគង់នៅក្នុងការនោះព្រះអង្គបានញញឹមព្រះអនន្តសួរពីហេតុណាដែលព្រះអង្គទ្រង់ព្រះញញឹមយ៉ាងនេះព្រះអង្គរលឹកឃើញដល់ការដែលព្រះអង្គនៅជាព្រះរាជាបានប្រព្រឹត្តនៅព្រះមច្ចរយៈធម៌នៅនឹងព្រៃស្វាយនេះឯងឯណាវិខោទាំងឡាយអរតនីព្រះអង្គសំដែងនេមិរាជាដកនេមិរាជាដកក្នុងការនោះព្រះរាជាព្រះនាមមគ្គទេវរាជរាជាព្រះនាមមគ្គទេវរាជការដែលនៅជាព្រះរាជកុមារនោះមានបច្ចុប្បន្ន 84,000 ឆ្នាំខនតែនៅជាព្រះរាជកុមារហ្នឹង 84,000 ឆ្នាំហើយក្រោយមកបានជាឧបរាជរបស់ព្រះរាជាអស់ 84,000 ឆ្នាំដែរវែងវែងណាស់ញាតិញោមខនតែនៅក្មេងលេងសប្បាយហ្នឹង 84,000 ឆ្នាំបើប្រៀបជាមួយយើងប្រហែលថ្ងៃតាន់ដឹងអីផងចាស់បាត់ហើយ60 70ឆ្នាំ80ឆ្នាំឯប្រៀបជាមួយនឹងគេរាប់ម៉ឺនឆ្នាំខុសគ្នាឆ្ងាយណាស់ដល់ដឹងប្រមាណដងណាច្រើនរយច្រើនពាន់ដងអញ្ចឹងទៅហើយក្នុងការនៅគ្រប់គ្រងផ្ទះជាឧបរាជនឹង 84,000 ឆ្នាំហើយបានក្រោយមកក្រងរាជសម្បត្តិនៅនឹងក្រុងមិថិលាដែនវិទេហៈហ្នឹងអស់ 84,000 ឆ្នាំដែរគាត់តែជាស្ដេច 84,000 ឆ្នាំពេលមួយនោះព្រះរាជាព្រះបាទមគ្គទេវរាជបានរលឹកដឹងចំពោះការប្រព្រឹត្តទៅនៃអាយុសង្ខារតែងតែអស់ទៅសូន្យទៅហើយប្រាប់ដល់នាយភូសាមាលាអ្នកកោកាត់សក់នឹងពេលណាដែលអ្នកឃើញនៅសក់របស់យើងតកេសានឹងស្កូវចូលប្រាប់យើងមកយូរមក
កន្លងទៅយូរមានសក់ស្កូវណារាជាមានសក់ស្កូវនាយជាងកាត់កោហ្នឹងក៏ប្រាប់រាជាថាព្រះអង្គមានស្កូវហើយព្រះបរមព្រះបរមពោធិសត្វហ្នឹងគឺជាព្រះបរមពោធិសត្វហើយមគ្គទេវរាជហ្នឹងបានឃើញស្កូវអញ្ចឹងកើតនៅសេចក្តីសង្វេគគឺថាជាពេលវេលាដ៏សមគួរដើម្បីយើងនឹងទៅបួសហើយញាតិញោមមកហ្នឹងស្កូវអស់ហើយហ៎តើយ៉ាងគូវាស្កូវទៀតហ្នឹងណាតើព្រះបរមពោធិសត្វស្កូវចេញបួសហ្នឹងអីគុណចាស់តូចតូចមិនតន់ស្កូវអីណាតែលោកបួសបានបួសយូរទៅស្កូវដែរហើយណាហើយមិនមែនស្កូវសឹកទេណាណាគឺស្កូវហ្នឹងបួសតទៅទៀតទៅណាបានឃើញស្កូវអញ្ចឹងកើតនៅសេចក្តីសង្វេគថាយើងនឹងបួសហើយណាបានប្រគល់នៅរង្វាន់ជាច្រើនដល់នាយជាងកោកាត់នឹងហើយនឹងបានបកុលនៅរាជសម្បត្តិនឹងឲ្យទៅព្រះរាជបុត្រច្បងក្រករាជបន្តព្រះបរមពោធិសត្វក៏បានប្រទ្រង់ភេទជាបព្វជិតបុស្សជាតបស់ឥសីចូលទៅនៅក្នុងព្រៃក្នុងព្រៃឧសៀនបុស្សនៅនឹងព្រៃស្វាយនឹងគ្រាន់តែទៅបួសនៅក្នុងព្រៃហ្នឹងអស់ប្រជជន 84,000 ឆ្នាំដែរហ្នឹងគ្រាន់តែគេស្កើទៅបួសហ្នឹង 84,000 ឆ្នាំបានស្លាប់ហើយយើងទម្រាំតែបួសហ្នឹងសោតដឹងប្រមាណឆ្នាំណាតិចតួចហ្នឹងវាទៅតាមសម័យកាលមនុស្សអាយុតិចតិចហ្នឹងណាយើងនិយាយថាមនុស្សសម័យនោះអាយុរាប់សិបម៉ឺនឆ្នាំអញ្ចឹងហើយអ្នកដែលគេមិនមានសទ្ធាគេអត់តែជឿទេតែមនុស្សណាអាយុច្រើនអញ្ចឹងទេហើយតិចទៀតទៅមនុស្សអាយុ10ឆ្នាំស្លាប់ហ្នឹងគេនិយាយថាអូសម័យពីដើមមានមនុស្សអាយុ100ឆ្នាំស្លាប់ក៏គេមិនជឿយើងគេថាមានណាអាយុ100ឆ្នាំទេឃើញតែមនុស្សអាយុ10ឆ្នាំ20ឆ្នាំស្លាប់អាហ្នឹងគឺអត់ជឿតតអញ្ចឹងនឹងដូចរឿងឧបមាមួយអាត្រីហ្នឹងគេហៅពីទឹកមកដើកអីហ្នឹងគេហៅពីទឹកមកគេទៅឃើញមនុស្សមានសិតតែម៉ូតូឡានជិះត្រីដើកហ្នឹងគេទៅប្រាប់ត្រីដើកក្នុងបឹងថាអូមនុស្សឥឡូវជិះសាឡានម៉ូតូមានត្រីណាគេទៅជឿវាមិនដែលឃើញរាងយ៉ាងណាមនុស្សយើងពេលខ្លះក៏អត់ជឿអញ្ចឹងដែរនឹងបានទៅបួសទៅអស់បជនទៅក៏ទៅកាន់ព្រហ្មលោកចម្រើនដោយឈាននឹងសមាបត្តិអពញ្ញា5សមាបត្តិ8អស់បជនទៅក៏ទៅកាន់ព្រហ្មលោកទៅហើយមុននឹងព្រះបរមពោធិសត្វបួសនឹងផ្ដាំកូនថាថ្ងៃក្រោយបើបុត្រនឹងមានសក់ស្កូវបុត្រឯងទៅតែបួសដែរណាផ្ដាំតអញ្ចឹងហើយបុត្រនឹងក៏
ក្រោយមកគ្រប់គ្រងរាជយូរទៅរាប់សិបម៉ឺនឆ្នាំអញ្ចឹងទៅដល់ទៅពេលសក់នឹងស្កូវទៅបួសដែរតែបួសទៅចម្រើនដោយឈានដោយសមាបត្តិទៅទៅកាន់ព្រហ្មលោកដូចបីដាដែរហើយពូជនឹងតតគ្នាមកបានច្រើនបានច្រើនបាន83,998អង្គហ្នឹងគាត់តែបានបួសខ្វះតែ2អង្គទៀតបាន84,000អង្គក្នុងការនោះព្រះបរមពុរិស័ទដែលជាព្រះព្រំបានពិចារណាថាតើវងរបស់យើងយ៉ាងណាទៅហើយចារណាទៅឃើញអូសិតតែបានមកកាន់ជាព្រំបន្តមកខ្វះតែ2អង្គទៀតបាន84,000អញ្ចឹងទៅមើលទៅទៀតទៅអាចតវងទៀតទេទៅអត់ទេរាជបុត្រក្រោយមកហ្នឹងគឺមិនបួសតទៀតទេសក់ស្កូវហើយអត់បួសទេជាប់លំពាក់អញ្ចឹងព្រះបរមពុរិស័ទក៏បង្អោនប្រតីមកចុតិអំពីព្រហ្មលោកមកកើតនៅក្នុងប្រកបនៃអកមហេសីនៃព្រះជានៅក្នុងក្រុងមិថិលានឹងឯងហើយក្រោយមកក៏គ្រប់ទស្សមាសក៏បានប្រសូតមកព្រះបិតាពមេតតាបានឲ្យពួកប្រោហិតទស្សទាយមើលទៅក៏ជាព្រះជបុត្រដែលតវងជាវងអ្នកកាន់ភ្នោះអ្នកដែលចូលទៅកាន់ភ្នោះវងហ្នឹងគឺតែងតែចាស់ទៅបួសហើយអាចបន្តវងបានតទៅទៀតបានបៃតាក៏ដាក់នាមទៅថានេមិកុមារនេមិកុមារក្រោយមកបច្ចុប្បន្នពេញវ័យទៅបៃតាហ្នឹងក៏ដល់សក់ស្កូវទៅបួសតើបៃតាទៅបួសព្រះបរមពុរិស័ទហ្នឹងក៏ក្រងរាជបន្តទៅណាជាប្រកដីព្រះបរមពុរិស័ទបានឲ្យគេកសាងនៅរោងទៀនរោងទៀនហ្នឹង5កន្លែងគឺនៅទ្វារព្រះនគរហ្នឹង4កន្លែងហើយនឹងខាងមុខព្រះរាជវាំងហ្នឹង4 1កន្លែងទៀតអញ្ចឹង5កន្លែងក្នុងមួយថ្ងៃព្រះបរមពុរិស័ទបរិច្ចាគទៀនទៅអ្នកកំសត់ក្រីក្រហ្នឹងគឺ500,000កហាបណៈច្រើនណាស់500,000ណាមិនតិចទេច្រើនណាស់មាសមិនដឹងកកំណោណាទេ500,000ក្នុងមួយថ្ងៃមួយថ្ងៃនឹងហើយក្រោះថ្ងៃឧបោសថព្រះបរមពុរិស័ទនឹងតែងតែទៅសមាទានឧបោសថនៅលើប្រាសាទដោះគ្រឿងអលង្ការដោះអីត្រោត្រង់សម្ពុតនៅដោយសេចក្តីស្ងប់ស្ងាត់នៅក្នុងវិមានប្រាសាទអស់មួយយប់នឹងថ្ងៃយ៉ាងទៅ
អ្នកដែលសាបោសិតហើយពេលមួយនោះព្រះបរមពោធិសត្វពិចារណាថាយើងធ្វើទៀនមកនេះច្រើនណាស់មួយថ្ងៃមួយថ្ងៃណាថ្ងៃណាក៏ត្រេកអរទៅនៅក្នុងទៀនសប្បាយចិត្តទៅនៅក្នុងទៀនចង់ដឹងថាការដែលប្រព្រឹត្តប្រាមចរិយធម៌ជាតបោះជាអីសីនឹងហើយនឹងការឲ្យទៀននឹងណាបានផលច្រើនជាងណោះវិជាណាអញ្ចឹងក្នុងថ្ងៃបោសតនឹងវិជាណាណាដល់អញ្ចឹងទៅវិជាណាក៏ឃើញមិនដឹងថាមួយណាបានផលបានអានិសង្ខច្រើនជាងព្រោះទៀនក៏ព្រះអង្គធ្វើខ្លាំងដែរហើយនឹងការប្រព្រឹត្តប្រាមចរិយធម៌ហ្នឹងក៏ខ្លាំងតើណាប្រសើរជាងក្នុងការនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងជាមួយនឹងភិក្ខុទាំងឡាយថាក្នុងការដែលព្រះបាទនេមិជាបណ្ឌិតអ្នកត្រូវការដោយកុសលជាព្រះរាជាអ្នកទូមាននៅសត្រូវត្រង់តែងឲ្យទានដល់ជនអ្នកនៅក្នុងដែនវិទេហៈទាំងឡាយគ្រប់គ្នាគ្រានោះមនុស្សនិងទេវតាទាំងឡាយតែងសរសើរថាអោអស្ចារ្យណាស់អ្នកប្រាជ្ញទាំងឡាយមានប្រាជ្ញាជាគ្រឿងពិចារណាកើតឡើងហើយក្នុងលោកកាលព្រះរាជាអង្គនោះទ្រង់ឲ្យទាននោះសេចក្តីត្រេះរិះកើតឡើងថាទានក្តីប្រាមចរិយៈក្តីកុសលណាណោមានផលច្រើនជាងហ្នឹងគិតអញ្ចឹងតែមួយណាប្រសើរជាងគិតអញ្ចឹងត្រេះរិះទៅក៏គិតអញ្ចឹងដែរក្នុងការនោះប្អិនប្អិនក៏ក្តៅអាសនៈហីមានរឿងអីចេះណាប្រឡេកទៅដឹងអូព្រះរាជាព្រះបាទនេមិរាជកំពុងតែត្រេះរិះអំពីថាតើទាននិងប្រាមចរិយៈនឹងមួយណាប្រសើរជាងហើយអត់មាននរណាទៅដោះស្រាយបានទេមានតែយើងអញ្ចឹងយើងនឹងទៅកាន់ទីនោះដើម្បីនឹងដោះស្រាយនៅភាពងឿងឆ្ងល់កាត់នៅសេចក្តីសង្ស័យរបស់ព្រះរាជាក៏បាត់អំពីទេវលោកមកប្រកាសនៅក្នុងប្រាសាទរបស់ព្រះបរមពោធិសត្វទេវរាជឈ្មោះមគ្គវៈជាប្អិនជាទេវកញ្ចោជាសហស្នេតសហស្នេតហ្នឹងហើយតែភ្នែក1000ញោមដែលឃើញប្អិនភ្នែក1000ណាបានថាគិតមកផ្លែតហ្នឹងបានដឹង1000រឿងហ៎ព្រះអង្គនឹងកឹតលឿនទៅមានបញ្ញាជាសហស្នេតបានជ្រាបព្រះតម្រិះរបស់ព្រះរាជានោះហើយមកប្រកាសក្នុងទីចំពោះព្រះភ័ក្រព្រះរាជាកំចាត់បងនៅងងឹតដោយវណ្ណៈព្រះអង្គទៅភ្លឺពេញទៅក្នុងបន្ទប់ពេញក្នុងព្រះរាជវាំងរាជាផ្អើលតែញាក់ចម្លែកព្រឺខ្លួនព្រឺរោមព្រះបាទនេមរាជាធំជាងមនុស្សទ្រង់ព្រឺព្រះលោមាព្រឺរោមណា
បានសួរទេវរាជឈ្មោះវាសវៈថាអ្នកជាទេវតាឬក៏ជាកឋបឬក៏ជាសក្កៈបរន្តតៈហ្នឹងដែលរស្មីប្រកបដូច្នេះខ្ញុំពំដែលឃើញទេទាំងមិនធ្លាប់បានលើឡើយបើប៉ិតអ្នកដល់ចម្រើនអ្នកចូលប្រាប់ខ្ញុំតាធ្វើដូចម្ដេចយើងនឹងស្គាល់អ្នកបានសួរទៅប្រអិនអត់ដឹងថាជាអ្នកណាណាទេវរាជឈ្មោះវាសវៈបានជ្រាបថាព្រះបាទនេមិព្រឺព្រះលោមាហើយក៏ឆ្លើយថាខ្ញុំជាប្រអិនណាជាធំជាងទេវតាមកកាន់សំណាក់ព្រះអង្គបើប៉ិតព្រះអង្គជាធំជាងមនុស្សត្រង់កំព្រឺព្រះលោមាឡើយណាព្រះអង្គមានសេចក្តីប្រាថ្នាដើម្បីសួរនៅប្រស្នាណាសូមត្រង់សួរចុះសូមព្រះអង្គកំភ័យកំព្រួយអីឥឡូវព្រះអង្គស្ងល់អីចាំសួរអីសូមត្រង់សួរមកចុះព្រះអង្គហ្នឹងបើកឱកាសអញ្ចឹងចំណែកព្រះបាទនេមិរាជអង្គនោះលោកព្រះអន្ទ្រាធិរាជធ្វើឱកាសហើយក៏ទ្រង់ត្រាស់សួរនៅទេវរាជឈ្មោះវាសវៈថាបើប្រទេវរាជជាអិសរៈជាងសត្វសពសត្វទាំងឡាយខ្ញុំសូមសួរព្រះអង្គថាទៀនក្តីប្រមចរិយៈក្តីក៏សល់ណាមានផលច្រើនជាងសួរឆ្ងល់យូរហើយឥឡូវហ្នឹងព្រះអន្ទមកហើយសួររឿងហ្នឹងតែម្ដងបានព្រះវាសវៈនោះដែលព្រះបាទនេមិជានរៈទេពសួរហើយក៏ឆ្លើយតបព្រះបាទនេមិវិញព្រះវាសវៈនោះប្រាប់នៅផលនៃប្រមចរិយៈបានទូលព្រះបាទនេមិដែលមិនជ្រាបថាបុគ្គលកើតនៅក្នុងត្រកោខ្សាត់ដោយប្រមចរិយៈថោកទាបដល់នៅភាពជាទេវតាដោយប្រមចរិយៈជាកណ្ដាលបរិសុទ្ធស្អាតដោយប្រមចរិយៈខ្ពង់ខ្ពស់និងប្រអិនសេចក្តីយល់របស់សកទេវរាជនឹងពោលថានៅក្នុងសាសនាដតីនឹងថាសិលដែលក្រាន់តែវាចាមេថុននោះហៅថាប្រមចរិយៈនៅថ្នាក់ទាបទេអាចញ៉ាំងបុគ្គលឲ្យទៅកើតក្នុងត្រកូលជាខ្សត្រជាអីយ៉ាងទៅអំណាចនៃសិលណាហើយប្រមចរិយៈដែលជាកណ្ដាលនឹងអាចញ៉ាំងទៅកាន់ជាទេវតាអ្នកដែលធ្វើបុណ្យណាណាដើម្បីបានឲ្យបានកើតមកជាមនុស្សក្នុងត្រកូលសត្វត្រកូលអ្នកមាននឹងគេហៅថាប្រមចរិយៈថ្នាក់ក្រោមហើយបើប្រព្រឹត្តនៅសេចក្តីល្អសព្វគ្រប់បនអីផ្សេងផ្សេងទៅបានទៅកាន់ត្រឹមទេវតាអាហ្នឹងគេហៅថាប្រមចរិយៈថ្នាក់កណ្ដាលហើយអ្នកដែលបាននៅសមាបត្តិ8គឺជាអ្នកដែលមានឈានអភិញ្ញានោះតានចាត់ទុកថាជាប្រមចរិយៈថ្នាក់ខ្ពស់ហ្នឹងថាមកពូនមកតាមពីហិរិយសាសនាសាសនាដតីដែលអាចញ៉ាំងឲ្យទៅកើតព្រហ្មលោកហ្នឹងគឺនឹងប្រមចរិយៈថ្នាក់ខ្ពស់ហើយចំណែកឯក្នុងពុទ្ធសាសនាប្រមចរិយៈរបស់ភិក្ខុដែលមានសិលបរិសុទ្ធតែប្រាថ្នាយកសម្បត្តិជាទេវតាចាត់ទុកថាជាប្រមចរិយៈថ្នាក់ក្រោម
ដែលដែលមានសិលបរិសុទ្ធហើយណាហើយប្រាថ្នាត្រង់សម្បត្តិទេវតាហ្នឹងគឺជាសមាគឺជាប្រមចរិយៈថ្នាក់ក្រោមហើយបាននៅសមាបត្តិ8ហ្នឹងចាត់ទុកថាជាប្រមចរិយៈថ្នាក់កណ្ដាលហើយបើជាព្រះអរហន្តទៅក៏ចាត់ទុកថាជាប្រមចរិយៈថ្នាក់ខ្ពស់នឹងប្រអិនប្រាប់ទៅចំពោះព្រះបរមពុទ្ធសាសនាថាការដែលប្រព្រឹត្តប្រមចរិយៈឲ្យបរិសុទ្ធស្អាតហ្នឹងគឺជាកម្រិតថ្នាក់ខ្ពង់ខ្ពស់ហើយពួកអ្នកបុព្វប្រត្តបៈទាំងឡាយទៅកើតក្នុងពួកព្រំណាពួកព្រំទាំងនោះបុគ្គលអ្នកប្រកបនៅការសោមជាមួយមិនងាយបានសោះឡើយណាដែលបានទៅកាន់ជាព្រំហ្នឹងមិនងាយបានទេថាបុគ្គលដែលប្រព្រឹត្តនៅប្រមចរិយៈធម៌ដែលបានទៅព្រំហ្នឹងគឺវាមិនងាយចឹងការប្រព្រឹត្តប្រមចរិយៈហ្នឹងគឺប្រសើរជាងហើយបានប្រសើរបានរៀបរាប់អំពីរឿងព្រះបាទទុតិបៈ1ព្រះបាទសាករៈ1ព្រះបាទសេលៈ1ព្រះបាទមុចលិន្ទៈ1ព្រះបាទភសិតរៈភសិរសៈ1ព្រះបាទឧសិនរៈ1ព្រះបាទអដ្ឋកៈ1ព្រះបាទអសកៈ1ព្រះបាទពធតនៈ1ព្រះរាជាទាំងឡាយអង្គនេះក្តីព្រះរាជាទាំងឡាយដតីក្តីពួកក្សត្រពួកព្រាហ្មណ៍ជាច្រើនក្តីដែលបូជានៅគ្រឿងយ៉ាញ់យ៉ាងច្រើនមិនប្រព្រឹត្តកន្លងនៅពេទ្យភាពក្នុងកាមវចរភូមិឡើយពេទ្យភាពហ្នឹងគឺចង់សំដៅទៅពួកទេវតាដែរណាណាគឺសម្បីថាព្រះរាជាទាំងអម្បាណោះដែលធ្វើទៀនសម្បើមណាណៃណាក៏មិនអាចកន្លងអំពីទេវតាដែរវាបានត្រឹមតែថ្នាក់កាមវចរៈភូមិនឹងទេมันអាចទៅកាន់ព្រហ្មលោកបានឡើយដែលធ្វើទានសម្បើមណាណៃនោះអញ្ចឹងផលនៃប្រមចរិយៈធម៌ហ្នឹងគឺប្រសើរជាងបានពួកជនទាំងឡាយណាមិនមានគូជាបុគ្គលម្នាក់ឯងរមែងមិនត្រេកអរត្រេកអរតែនៅក្នុងការចលោកចលំដោយពួកណាមិនត្រេកអរដោយការចលោកចលំដោយពួកជនទាំងឡាយណាមិនមានបិតិដែលកើតអំពីវិវេកទេជនទាំងឡាយនោះទុកជាមានភោគៈស្មើដោយព្រះអង្គក៏ដោយចុះជនទាំងឡាយនោះក៏ឈ្មោះថាជាបុគ្គលកំសត់មានសេចក្តីសុខព្រោះកិរិយាអាស្រ័យនៅបុគ្គលដតីដែលពិតសំបីថាព្រះអង្គហើយហ្នឹងក៏ចាត់ទុកថាជាកំសត់ដែរព្រោះនៅត្រេកអរចលោកចលំដោយពួកនឹងកណៈជាអ្នកប្រព្រឹត្តទៅដោយគូអញ្ចឹងក៏ចាត់ទុកថាជាបុគ្គលដែលកំសត់ដោយពិតព្រោះកិរិយាអាស្រ័យបុគ្គលដតីគេធ្វើបន់ទៅវាទឹះទៅត្រេកអរទៅបានចម្រើនទៀតទៅឬក៏ធ្វើបន់ណាណាជាមួយនឹងសមណៈព្រាហ្មណ៍ទៅបន់នឹងជំរុញទៅកាន់ទេវតាទៅអំណាចនៃបន់ណាប៉ុន្តែបុគ្គលអ្នកប្រព្រឹត្តប្រមចរិយៈធម៌ហ្នឹងគឺប្រសើរជាងប្រសើរជាងបានព្រះអង្គហ្នឹងបញ្ជាក់អំពីអិសីនោះដែលប្រព្រឹត្តប្រមចរិយៈធម៌នោះអិសី7អង្គគឺអិសីឈ្មោះយាមហនុ1សោមយាកៈ1មនោជវៈ1សមតជៈ1
សមតៈមួយមគ្គៈមួយភរតៈមួយអិស័យឈ្មោះកាលៈបរខតៈមួយនិងអិស័យទាំងឡាយ4អង្គទៀតគឺអិស័យឈ្មោះអង្គេរសៈមួយកាសបៈមួយកៃសៈវច្ឆៈមួយអកន្តិមួយដែលជាអនាគិរៈបុគ្គលអនាគិរៈបុគ្គលបុគ្គលអត់មានផ្ទះមានតបៈធัวបានកន្លងហើយនៅកាមាវចរៈភូមិដោយប៉ិតអិស័យហ្នឹងមិនមកទទួលទានទេមិនបានធ្វើទៀនដោយបរិជាជាច្រើនទេប៉ុន្តែព្រះអិស័យទាំងនោះដែរបានប្រព្រឹត្តដោយប្រមច្ចរយៈធម៌ហើយហ្នឹងគឺបានកន្លងបងនៅកាមាវចរៈសួគ៌ហើយបានទៅកាន់រហូតដល់ទៅព្រហ្មលោកឯណោះនេះគឺជាផលប៉ិតនៅក្នុងការប្រព្រឹត្តប្រមច្ចរយៈអញ្ចឹងប្រមច្ចរយៈនេះគឺប្រសើរជាងការឲ្យទានញាតិញោមប្រព្រឹត្តប្រមច្ចរយៈធម៌ការចម្រើនទៅដល់សេចក្តីស្ងប់ញញចាត់បងទៅនៅក្នុងបាបអកុសលផ្សេងផ្សេងមាននៅការប្រព្រឹត្តកំចាត់បងនៅលោភៈកំចាត់បងនៅទោសៈកំចាត់បងនៅមោហៈដោះខាត់សណ្ដានចិត្តតិចតិចតិចចឹងទៅនេះឯងគឺជាការប្រព្រឹត្តនៅប្រមច្ចរយៈលះបងនៅមេថនវិរតិលះបងនៅកាមគុណទាំងឡាយផ្សេងផ្សេងការជាប់ជំពាក់ដោយគ្រឿងជាប់ជំពាក់ទាំងឡាយនេះឯងគឺជាប្រមច្ចរយៈធម៌ដ៏ប្រសើរហើយប្រសិនបើថាធ្វើដំណើរបានទៅតាមផ្លូវនៃព្រះអរិយបុគ្គលទាំងឡាយហើយនឹងគឺជាកុសលថ្នាក់ដ៏ខ្ពង់ខ្ពស់ដែលអាចធ្វើដំណើរផុតអំពីកាមវចរៈផងអំពីរូបាវចរៈផងអំពីអរូបាវចរៈផងទៅកាន់លោកុត្តរៈណាទួយផុតចាក់លោកអត់មានមកអឡោះអឡៃអត់មានមកជាប់ជំពាក់អីតិចទេនេះគឺជាសភាពអស្ចារ្យដែលព្រះអិនដែលជាទេវរាជជាស្ដេចនៃទេវតាបានសរសើរប្រាប់រាជាហើយបានប្រាប់ប្រវត្តិរឿងរ៉ាវរបស់ព្រះអង្គដែលការដែលនៅជាពរាជាធម្មតាជាមនុស្សនោះបានធ្វើទៀនសម្បើមណានៃធ្វើទៀនអស់មកជាមួយនឹងព្រះតបោះដែលជាមានរិទ្ធមានអភិញាមានសមាបត្តិនោះអស់10000ឆ្នាំហើយ10000អង្គហើយបានត្រង់តែបកាជាតបអិនទេចំណាយប្រអចំណាយខាព្រះតបោះទាំងនោះដែលជាអ្នកទទួលទានសោះនោះទៅកាន់ព្រហ្មលោកអស់ហើយតើអញ្ចឹងផលនៃប្រមច្ចរយៈហ្នឹងគឺប្រសើរជាងព្រះអិនហ្នឹងបានប្រាប់ចំពោះព្រះបរមពោធិសត្វនេះគឺបញ្ជាក់អញ្ញត្តិយោបានត្រេកអររីករាយទៅនៅក្នុងការប្រព្រឹត្តនៅកុសលធម៌យើងមាននៅការរក្សានៅឧបោសថសិលនេះគឺជាការប្រព្រឹត្តប្រមច្ចរយៈហើយជាធម៌ដ៏ប្រសើរមានសិលមានទាំងការឲ្យទានផងមានទាំងការរក្សាសិលផងប្រព្រឹត្តនៅតបៈធម៌ផងណាគឺការកម្ចាត់បងដុតកម្ដៅនៅកិលេស
ឯកលេសដុតរោលសណ្ដានចិត្តយើងឲ្យយើងក្តៅកាហាយទៅដោយរាគៈក្តៅកាហាយទៅដោយទោសៈទៅដោយមោហៈហ្នឹងឥឡូវហ្នឹងយើងប្រព្រឹត្តនៅ៥អច្ចរិយធម៌មាននៅតបៈធម៌ទៅដុតកម្ដៅនៅកលេសហ្នឹងវិញណាពីមុនមកកលេសហ្នឹងដុតយើងឲ្យយើងក្តៅកាហាយដល់យើងអន្តៈអន្តេងប្រាថ្នាត្រូវការអ្វីអ្វីជាចើនៅក្នុងលោកឥឡូវនេះយើងអត់ចាំបាច់ត្រូវការអ្វីពីក្នុងលោកនេះទេយើងដុតកម្ដៅកិលេសវិញព្រោះតួកិលេសទេដែលជារឿងត្រូវការនោះដកសេចក្តីត្រូវការចេញទៅមានចាំបាច់បានអីព្រោះអាការត្រូវការបានអីហ្នឹងវាជាតួតណ្ហាជាតួត្រូវការនៅអ្វីអ្វីហ្នឹងជាតួតណ្ហាតួតណ្ហាហ្នឹងមិនមែនជាយើងស្អីណាស់យើងឃើញច្បាស់ហើយវាជាតួសត្រូវណាអញ្ចឹងយើងដកគ្រឿងត្រូវការដកសេចក្តីត្រូវការពីក្នុងចេញទៅវាអត់មានចាំបាច់ត្រូវការបានអីណាមានតែការប្រព្រឹត្តរលាស់ខ្លួនចេញអំពីសេចក្តីទុកអំពីវត្តដាក់នេះដែលសេចក្តីទុកជាច្រើនយើងបានជួបបានប្រទះមកយើងល្មមនឿយណាយហើយល្មមធុញទ្រាន់ហើយគ្រាន់តែសេចក្តីទុកតិចតួចព្រោះការអត់អាហារណាមួយថ្ងៃម្សិលមួយថ្ងៃហ្នឹងគឺវាជាសេចក្តីទុកប៉ុន្តែបើប្រៀបទៅនៅក្នុងអបាយភូមិវាក្រៃលែងណាស់បណ្ដៃយើងមិនមែនជាការអត់បែហើយដល់ឆោតល្ងងទេគឺជាការចម្រើនទៅដោយគុណធម៌មានឱកាសពេលវេលាប្រព្រឹត្តនៅសេចក្តីល្អចម្រើនចិត្តឲ្យមានសេចក្តីស្ងប់រៀនកាត់កង្វល់ពីក្នុងលោកនេះបន្តិចបន្តិចទៅព្រោះសេចក្តីទុកអត់មានណាបកុលឲ្យយើងជាជាងយើងទេហើយសេចក្តីសុខក៏ដូចគ្នាមិនមានណាបកុលសេចក្តីសុខឲ្យយើងជាជាងដែលយើងស្វែងរកសេចក្តីសុខតាមរយៈសេចក្តីស្ងប់នេះឡើយសូមអនុមោទនាទុក្ខបតាចនន្តំខាភយាបតាចនេភយាសោកាបតាទោសំបេបេបាណិណោសត្វទាំងឡាយទាំងពួងដែលដល់ហើយទៅសេចក្តីទុកសូមឲ្យជាសັນដល់ហើយនៅភ័យសូមឲ្យជាសាទបាត់ភ័យទៅដែលដល់ហើយសូមឲ្យជាសាទបាត់សេចក្តីសោទៅសមនមោទនាអញ្ចឹងមកក្នុងថ្ងៃនេះនឹងបានបន្តទៅនៅក្នុងប្រជាដកឈ្មោះនេមិរាជាដកក្នុងការកន្លងទៅពីថ្ងៃមុនបានមកដល់ព្រះបរមពុរិស័ទបានស្ដាប់នៃការពណ៌នារបស់ព្រះអិនណាព្រះអិននឹងបានរៀបរាប់អំពីណាប្រមជ្ឈរិយៈការប្រព្រឹត្តនៅប្រមជ្ឈរិយៈហ្នឹងគឺប្រសើរជាងការឲ្យទានណាការឲ្យទានហ្នឹងមិនស្មើដូចជាប្រមជ្ឈរិយៈទេហើយបានព្រះអិនហ្នឹងលើកឡើងថានៅប្រទេស
ហែមវ័នខាងជើងមានស្ទឹងមួយឈ្មោះសៃទាស្ទឹងហ្នឹងឈ្មោះសៃទាមានជំរៅដ៏ជ្រៅអ្នកផងឆ្លងបានដែរកំរទាំងពីរខាងឆ្នេរស្ទឹងនោះមានភ្នំមាសមានភ្នំមាសភ្លឺទាំងថ្ងៃទាំងយប់ណាពណ៌ដូចជាភ្លើងខៀវរុងរឿងសពសពកាលណាឆ្នេរដែលទៀបឆ្នេរនៃស្ទឹងនោះសឹងមានដើមក្រស្នាលូតលាស់តកុំតកូលដើមក្រស្នានឹងលាស់តកុំតកូលក្លិនក្អូបណាដើមឈើក្អូបណាហើយមានទាំងរុក្ខជាតិផ្សេងផ្សេងមានគុំលូតលាស់អំពីជើងភ្នំជើងបរពតក្នុងកាលនោះមានពួកឥសីចាស់ចាស់10000អង្គនៅក្នុងទីនោះឯងឥសីចាស់ចាស់ហើយសត្វតែបានសម្ដែងនៅសមាបត្តិ8អភិញ្ញា5ហើយបានប្អិនថាខ្ញុំជាបុគ្គលប្រសើរដោយការឲ្យនិងការប្រព្រឹត្តវត្តដោយការសង្រួមនិងការទូមាននៅឥន្ទ្រីហើយប្រព្រឹត្តម្នាក់ឯងលះបង់ពួកជាអ្នកមានចិត្តតាំងមាំខ្ញុំមិនរិះគន់នៅជនអ្នកមានជាតិទាបនិងមានជាតិខ្ពស់ហើយអ្នកមហាសិកាចំពោះជនអ្នកមានចិត្តត្រង់មិនមានកំណត់កាលវេលាឡើយព្រោះថាសត្វទាំងឡាយមានកម្មផៅពងមានកម្មជាផៅពងនឹកឃើញថាយើងធ្វើកម្មណាវាស្ថិតនៅក្នុងពូជនៃកម្មនោះចឹងវណ្ណៈទាំងអស់មានក្សត្រមានព្រាហ្មណ៍វេស្សសូត្រៈនិងអ្នកមិនតាំងនៅក្នុងធរមែនធ្លាក់ចុះទៅក្នុងនរៈជាខាងក្រៅវណ្ណៈទាំងអស់បានប្រព្រឹត្តធម៌ដកដំហើយរមែងបរិសុទ្ធនៅនឹងភ្នំហែមពៀននឹងដូចបានរៀបរាប់មកអញ្ចឹងមានស្ទឹងឈ្មោះសៃទាជំរៅជ្រៅណាហើយទឹកថ្លាអត់អាចឆ្លងបានតែងាយទេទឹកអត់សរសៃផងខន្ធរោមកងោធ្លាក់មកអត់ទើលើទឹកទេណាធ្លាក់ទៅក្នុងបាតទឹកហើយឆ្លងណាស់បានហើយភ្នំមាសទាំងសងខាងភ្លឺរហូតណាបាច់ចាំប្រែប្រទីបអីពលឺភ្លឺដោយអំណាចនៃមាសណាមាសភ្លឺក្ហមពលឺភ្លឺសពសពកាលហើយមានដើមឈើក្អូបដើមក្រស្នាលាស់ទគុំទគោលពេញតែក្បែរតែមាត់ស្ទឹងនឹងឯងរុក្ខជាតិផ្សេងផ្សេងមានត្រួយលូតលាស់ល្អហើយប្រអត់ហើយអិស័យនៅនឹង10000អង្គមានអិស័យខ្លះហ្នឹងឆាន់ហើយហ្នឹងលោកទៅឋានតាវតឹងទៅខ្លះទៅឋានក្រត់ទៅខ្លះទៅឋាននៀកទៅខ្លះទៅកន្លែងណាស្ងប់ស្ងាត់ទៅរៀងរៀងអង្គអញ្ចឹងហើយមានអិស័យមួយនោះមកកាន់ដែនដីនៃក្រុមពរិនិស័យធ្វើណើមកហោះមកដំណាច់នៃរិទ្ធហោះមកទៅទៅជួបនឹងបរោហិតម្នាក់បរោហិតហ្នឹងឃើញអិស័យមានការសម្រួមល្អអញ្ចឹងក៏រតនីដើម្បីនឹងទទួលព
ភ័ត្ររបស់គាត់ចង្ហាន់របស់គាត់នឹងហើយបានសួរថាលោកម្ចាស់នៅណាអូអាត្មានៅព្រៃហែមពៀននោះនៅក្បែរស្ទឹងឈ្មោះសីទាមានកញ្ចនៈបរិពតភ្នំមាសនៅក្បែរហ្នឹងហើយលោកម្ចាស់ប្រព្រឹត្តនៅជាសុខអញ្ចឹងល្អក្រៃលែងណាខ្ញុំកដាមានបំណងចង់បួសដែរឃើញព្រះឥសីលោកមានសេចក្តីស្ងប់ស្ងាត់ដោយព្រមវិហារធម៌អញ្ចឹងចង់បួសដែរបានឥសីថាទេអត់អាចបួសបានទេព្រោះអ្នកជារាជបុរសជាបុរសរបស់ស្ដេចអញ្ចឹងថាសុំអនុញ្ញាតពីព្រះរាជាសិនថាអីចាំខ្ញុំកដាទៅសុំហ្នឹងបានថាឥឡូវលោកម្ចាស់ថ្ងៃស្អែកមុនមកទៀតមកខ្ញុំកណានឹងទៅជាមួយលោកម្ចាស់បានអីស្អីហ្នឹងក៏ទទួលទៅរឹកឡើងក៏ទៅសុំព្រះរាជាស្រឡាញ់បារោហិតទាំងតែដល់សុំទៅបួសហើយមិនដឹងខត់ទៅម៉េចក៏អនុញ្ញាតទៅត្រឡប់មកផ្ទះវិញអីស្អីហ្នឹងក៏មកដែរមកដល់ក៏បានប្រាប់សពគ្រប់តួចង្ហាន់អីហើយស្រួលបួលរៀបចំធ្វើដំណើរទៅជាមួយនឹងអិសីចេញផុតពីក្រុមមកអិសីចាប់ដើមដៃហោះវឹងណាហោះវឹងទៅកាន់ដែនដីនៃព្រៃហែមពៀនដល់ទីនោះទៅសត្វអិសី10,000អង្គណាហើយកាលនោះអិសីមិនអាយុតិចណាអាយុរាប់ម៉ឺនឆ្នាំដែរណារស់នៅហើយទៅដល់ហ្នឹងអីស្អីគាត់តែបានទៅបានបួសបានអីទៅມັນយូរប្រហែលផងបានសម្រេចសមាបត្តិ8អភិញ្ញា5ទៀតនឹករលឹកដល់ព្រះរាជាចង់អនុគ្រោះព្រះរាជាពេលមួយក៏ហោះមកជីវដែលសៀនសួនសៀនរបស់ព្រះរាជាໃນក្នុងនឹងទៅព្រះជាដឹងដំណឹងអញ្ចឹងក៏ទៅជួបបានមកទៅលោកម្ចាស់ការប្រព្រឹត្តប្រមចរយៈនឹងមានសេចក្តីសុខទេមានសេចក្តីសុខណាហើយនៅនឹងមិនដែរមានរៀបរាប់មានស្ទឹងមានភ្នំមានដើមឈើហើយនៅនឹងមានប្រមាណអង្គដែរស្រីនឹងអូច្រើនអង្គណារាប់ម៉ឺនអង្គអូនៅ10,000អង្គខ្ញុំកណ្ដាជ្រះថ្លាណាចង់ប្រគេនចង្ហាន់ដល់ព្រះឥសីទាំងអស់នឹងតើគិតធ្វើឲ្យម៉េចទៅมันអាចនិមន្តលោកមកនៅក្នុងដែនដីរបស់មនុស្សបានទេព្រោះលោកមិនតែត្រេកអររឿងរស់អាហារណាអញ្ចឹងធ្វើម៉េចឥឡូវបើថាព្រះរាជាចង់ថ្វាយទៀនហ្នឹងទៅតាមអាត្មាអាត្មានាំទៅបានថាអញ្ចឹងក៏បានខ្ញុំកណ្ដាលរៀបចំទៅឲ្យគេរៀបចំគ្រឿងប្រដាប្រដាស្បៀងទាំងអស់ហ្នឹងបញ្ជូនទៅអំណាចរដ្ឋរបស់តបហ្នឹងផងក៏ទៅឆាប់ដល់ទៅសត្វតែអីស្័យនៅនឹងពេញព្រៃពេញភ្នំហ្នឹងបានថ្វាយទៀនជាច្រើនចំពោះអីស្័យហ្នឹងអស់10,000ឆ្នាំណាគ្រាន់តែថ្វាយទៀនចំពោះអិសីនឹងអស់10,000ឆ្នាំ
ហើយអីផ្សេង10,000អង្គទៀតនោះបនបណ្ណាទៅញាតិញោមបនបណ្ណាបនច្រើនណាស់បានបាទប្រអិនហ្នឹងប្រាប់ថាពរាជាក្នុងការនៅដែលថ្វាយទៀនចំពោះអីផ្សេងហ្នឹងមិនគឺនរណាទេគឺខ្ញុំកណាខ្ញុំព្រះអង្គហ្នឹងហើយណាខ្ញុំព្រះអង្គជាម្ចាស់នៃទៀនប្រសើរដោយការឲ្យទៀនប៉ុន្តែខ្ញុំព្រះអង្គនេះអត់កន្លងបងនៅកាមាវចរភូមិឡើយអត់កន្លងផុតអំពីទេវតាឡើយចំណែកព្រះតាបោះឥសីទាំង10,000អង្គនោះដែលជាអ្នកទទួលទានរបស់ខ្ញុំកណាខ្ញុំព្រះអង្គសោះបានឆ្លងផុតអំពីកាមាវចរៈហើយទៅកាន់ព្រហ្មលោកអស់ហើយដូច្នេះផលនៃព្រមចរិយធម៌ហ្នឹងគឺប្រសើរជាងការឲ្យទានណានឹងប្អិនបានរៀបរាប់យ៉ាងហ្នឹងនេះជាទិដ្ឋភាពមួយដែលព្រះអង្គនឹងបានបង្ហាញដល់ព្រះបរមពោធិសត្វព្រះបាទនេមរាជក្នុងកាលនោះមគ្គទេវរាជសុឈ្មោះសុចាំបតិសុចាំបតិនឹងប្រែថាប្តីរបស់នាងសុជាតាសុចាំបតិត្រង់ពោពាក្យនេះនឹងត្រង់ពិនបដៅព្រះបាទនេមិជាធំក្នុងដែនវិទេហៈរួចហើយក៏បានជៀសចេញទៅកាន់ពួកទេវតាក្នុងឋានសួគ៌ណាបានពិនបដៅចំពោះព្រះរាជាហើយក៏ត្រឡប់វឹងទៅកាន់ព្រំទៅកាន់ទេវតាណានៅក្នុងឋានតាវតង្គហ្នឹងបាត់ទៅនឹងព្រះអង្គបានទៅដល់ឋានទេវតានឹងហើយក៏ពួកទេវតាទាំងឡាយបាត់ព្រះអិនទៅណាមកផ្លែតនឹងព្រះអិនយើងទៅពេលបដៅប្រាប់ដល់ព្រះរាជាព្រះបាទនេមិបានព្រះអិនប្រាប់ទេវតាថាមនីអ្នកទាំងឡាយដ៏ចម្រើនអ្នកទាំងឡាយទាំងប្រមាណដែលបានមកប្រជុំគ្នាក្នុងទីនេះចូលចាំស្ដាប់នៅគុណខ្ពស់នឹងទៀតមានប្រមាណច្រើននេះរបស់មនុស្សទាំងឡាយអ្នកប្រកបដោយធម៌ដែលពួកទេវតាមកជុំគ្នាប្រអិនប្រាប់ថាអ្នកទាំងឡាយចូលស្ដាប់នៅគុណខ្ពស់នឹងទៀតដែលមានប្រមាណច្រើនរបស់មនុស្សដែលប្រកបដោយធម៌ដូចជាព្រះបាទនេមិអង្គនេះព្រះបាទនេមិដែលជាបណ្ឌិតណែជាអ្នកត្រូវការដោយកុសលជាព្រះរាជាទូមានសត្រូវបានឲ្យទានដល់អ្នកដែនវិទេហៈទាំងឡាយគ្រប់គ្រប់គ្នាការដែលព្រះអង្គនោះកំពុងឲ្យនៅទានសិដីទេរិះកើតឡើងថាទានក្តីប្រមចរិយៈក្តីកុសលណាមានផលច្រើនជាងប្រាប់ដល់ពួកទេវតាសពគ្រប់ហើយបានថាព្រះអង្គព្រះអិននឹងបានទៅប្រាប់នៅដំណោះស្រាយនឹងពីចម្លើយថ្វាយនៅចម្លើយចំពោះព្រះរាជាដែលព្រះរាជានឹងមានសេចក្តីងឿងឆ្ងល់នឹងបានពួកទេវតាទាំងអស់នឹកឃើញព្រះបរមពោធិសត្វដែលព្រះបរមពោធិសត្វបានទូមានយើងនោះពួកយើងទាំងអស់ដែលបានស្ដាប់ពាក្យទូមានរបស់
ព្រះបាទនេមិហើយនឹងបានមកកាន់ទេវតាណែនៅក្នុងឋានទេវលោកនឹកឃើញចង់ជួបព្រះរាជាបានថាបើអ្នកទាំងឡាយចង់ជួបព្រះរាជាព្រះបាទនេមិនឹងយើងនឹងឲ្យគេទៅយាងព្រះអង្គមកបានឲ្យមេតលីទេវសារថីនឹងទៅយាងព្រះរាជាព្រះបាទនេមិមកណាមេតលីនឹងក៏បានបរនៅរត់ដែលមានសេះសន្ធប់4មកណាវឹងមកចេញពីឋានប្រច័នមកណាក្នុងកាលនោះនៅក្រុងមិថិលាហ្នឹងគឺកំពុងទទួលទានបាយប្រលប់ហ្មងខែថ្ងៃពេញបរមីក្លែកទៅឯប្រច័នមាន2ណោះហ្នឹងឃើញមកភ្លឺឡើងដល់ចិត្តទៅឃើញរាជរដ្ឋឃើញទួលរាជរដ្ឋហ្នឹងអញ្ចឹងទៅបានគិតថាជារាជរដ្ឋទេតើហើយបានគេថាតើរាជរដ្ឋនឹងមកដើម្បីនរណាណោះបានមហាជននឹងគេថាមិនមាននរណាក្រៅអំពីព្រះរាជារបស់យើងទេព្រោះព្រះរាជារបស់យើងជាអ្នកទ្រង់ធម៌បានមហាជននឹងគេព្រឺខ្លួនគេតែឃើញដបងណាគេថាអោណោះសេដីព្រឺរោមមិនធ្លាប់កើតមានក៏កើតមានឡើងក្នុងលោករត់ទៅការប្រកាសហើយដល់ព្រះបាទវិទេហៈដែលមានយោណាមហាជននឹងគេផ្អើលមើលពេញនឹងក្រុងនឹងឃើញណាបានណាព្រះទេវតាមេតលីទេពសារថីនឹងបានចុះមកណាជួបព្រះបរមពុទ្ធិសាថាទេវតាទាំងឡាយចង់ជួបព្រះអង្គយ៉ាងរតនីព្រះអង្គយាងព្រះអង្គហ្នឹងទៅឋានទេវតាដើម្បីជួបណាអញ្ចឹងទៅបានមេតលីទេវបុត្រដែលមានឫទ្ធិច្រើនជាទេវសារថីណាបានអញ្ជើញព្រះបាទវិទេហៈអ្នកគ្រប់គ្រងក្នុងក្រុងមិថិលាថាបបិទ្ធពរាជាដល់ប្រសើរជាម្ចាស់នៃទិសណាសូមព្រះអង្គយាងមកត្រង់ស្ដេចឡើងកាន់រដ្ឋនេះតបិតទេវតាទាំងឡាយនៅឋានតាវតੰព្រមទាំងព្រះអិនចង់ឃើញព្រះអង្គព្រោះទេវតាទាំងឡាយនោះតែងរលឹកព្រះអង្គកំពុងនៅប្រជុំក្នុងធម្មសភាឈ្មោះសធម្មាណាប្រាប់ទៅព្រះបរមពុទ្ធិសត្វយ៉ាងហ្នឹងបានលំដាប់នោះព្រះបាទវិទេហៈជាអ្នកគ្រប់គ្រងក្រុងមិថិលាក៏ទ្រង់មនីមនីក្រោកកអាសនៈបែរព្រះភ័ក្រឡើងកាន់រដ្ឋណាមេតលីទេវបុត្រទូសួរព្រះបាទនេមិរាជនោះដែលព្រះអង្គឡើងកាន់រដ្ឋក្លាំងកាន់រដ្ឋទៅហើយនឹងថាបបិទ្ធពរាជាដល់ប្រសើរជាម្ចាស់នៃទិសទូបង្គំជាខ្ញុំនាំព្រះអង្គទៅតាមផ្លូវណាតាមផ្លូវដែលសត្វមានបាបកម្មឬផ្លូវដែលសត្វមានបញ្ញាកម្មនាំទៅតាមផ្លូវណាឥឡូវហ្នឹងហើយព្រះជាមុននឹងទៅហ្នឹងផ្ដាំអស់មហាជនអ្នកទាំងឡាយឃើញទេឃើញអំពីផលនៃការឲ្យទានទេហើយទេវតាមានមែនណាទេវតានឹងមានមែន
ណាអ្នកទាំងឡាយក៏បីកុំប្រមាទឡើយក៏បីបំពេញនៅទៀនប្រព្រឹត្តនៅធម៌ទាំងឡាយណាហើយប្រឹងប្រែងកុំប្រមាទយើងទៅមិនយូរទេណាយើងទៅទេវតាមិនយូរទេអ្នកទាំងឡាយចូលកុំមានសេចក្តីប្រមាទឡើយនឹងបានមេត្តល័យទេវបុត្រនឹងសួរថាឡើយទៅផ្លូវសត្វដែលមានបញ្ញកម្មឬសត្វដែលមានបាបកម្មបានព្រះរាជាព្រះបាទនេមិនឹងបានថាមនាលមេត្តល័យទេវសារថីអ្នកចូលនាំខ្ញុំទៅតាមផ្លូវទាំងពីរទៅគឺផ្លូវដែលមានបាបកម្មគឺផ្លូវដែលសត្វមានបាបកម្មផងផ្លូវដែលសត្វមានបញ្ញកម្មផងណាព្រះបាទនៅមរេចនឹងត្រង់គិតថានរកក៏យើងមិនដែលឃើញទេវតាក៏យើងមិនធ្លាប់បានទៅឥឡូវបើថាអញ្ចឹងទៅទាំងពីរកន្លែងហ្មងតើទៅទាំងពីរទៅបានមេត្តល័យថាបើប៉ិតប្រតិជាតិដល់ប្រសាជាម្ចាស់នៃទើទូបង្គំជាខ្ញុំនាំព្រះអង្គទៅផ្លូវណាមុនតាមផ្លូវដែលសត្វមានបញ្ញកម្មមុនឬក៏តាមផ្លូវដែលសត្វមានបាបប្រកម្មមុនបានប្របាទនេមីថាខ្ញុំចង់ឃើញនរកចង់ឃើញនរកញញឹមចង់ឃើញណាណាចាំថ្មនាំតើណាណាខ្ញុំចង់ឃើញនរកជាទីនៅនៃសត្វមានបាបកម្មទាំងឡាយខ្ញុំចង់ឃើញឋាននៃសត្វមានកម្មលាមកនិងកតិនៃសត្វទ្រុះសើទាំងឡាយមុនចង់ទៅមើលសត្វដែលមានបាបកម្មមុនអានឹងបានមេត្តល័យនាំទៅឥឡូវញាតិញោមបងអោនចិត្តទៅមើលណាកុំទៅទាំងអស់ណាមេត្តល័យទេវសារថីបានបង្ហាញព្រះរាជានៅស្ទឹងឈ្មោះវេតរណីដែលសត្វឆ្លងបានដោយកម្រប្រកបព្រមដោយទឹកផ្សាប្រៃកំពុងពុះក្តៅដូចអណ្ដាតភ្លើងនាំទៅមើលនរកទី1ហ្នឹងណានរកទី1ឈ្មោះវេតរណីព្រះបាទនេមរាជត្រង់ឃើញសត្វកំពុងធ្លាក់ទៅក្នុងស្ទឹងនឹងធ្លាក់ទៅក្នុងស្ទឹងវេតរណីជាទីឆ្លងឡើងបានដោយកម្រក្រៃលែងហើយត្រាស់សួរមេត្តល័យទេវសារថីថាមនីទេវបុត្រអ្នកបំរើភ័យមានដល់ខ្ញុំហើយព្រោះឃើញសត្វកំពុងធ្លាក់ទៅក្នុងស្ទឹងវេតរណីមនីមេត្តល័យទេវសារថីខ្ញុំសួរអ្នកសត្វទាំងឡាយនេះធ្លាក់ទៅកាន់ស្ទឹងវេតរណីតើសត្វទាំងនេះបានធ្វើកម្មអ្វីសួរមេត្តល័យទេវសារថីនឹងនៅក្នុងការនឹងពពួកនរក្នុងរត់លើផែនដីដែកណាហើយភ្លើងឆេះណាផែនដីនឹងភ្លើងឆេះរត់លើនឹងទៅហើយពួកនេះរយៈបាននឹងមានព្រួយមានស្នោលំពេងវែងវែងស្នោមុខមួយផងលំពេងមុខពីរផងលំពេងមុខបីផងដេញចាក់សត្វនរក្នុងណាដេញចាក់ទៅចំខ្នងផងចំដៃចំជើងណារត់ចោះរត់ឡើងហ្នឹងទៅគេពាត់បានទៅគេវាយទៅដួលទៅលើនំហ្នឹងទៅហើយប្រឹងងើបឡើងរត់ចោះរត់ឡើងទៅវាទៅឃើញស្ទឹងឃើញស្ទឹងវេតនៃហ្នឹងមានឈូកមានផលិតមានស្លឹកឈូកកាឈូកហ្នឹងទឹកស្ទឹងហ្នឹងលោតប្រងទៅ
ណាប្រងទៅសត្វតស្នក្នុងនឹងបលាឡើងវែងវែងមហាមហាកលាស់ម៉ែកលាស់ម៉ែធំធំហើយមុតណាមុតជាងកបិតញឿតញោមទៀតណាមុតហើយអ្នកទៅក្នុងស្ទឹងនឹងទៅទឹកនឹងវាមិននៅកមកកន្លែងណាវាហូរគួចទៅទៀតហើយខោគួចទៅបលាឈូកនឹងវែងវែងធំជាងបលាផ្ដៅទៀតណាយើងមើលបលាផ្ដៅញាតិញោមធ្លាប់ចូលព្រៃផ្ដៅដឹងហ៎បលាវែងវែងហើយនេះមិនមែនមែនបលាផ្ដៅណាវែងជាងផ្ដៅនឹងទៀតឈូកនឹងហ៎ណាហើយលះទៅអោទៅហើយអ្នកនៅក្នុងទឹកដឹងហើយគាត់ថាវាបានផុតអំពីគេដេញចាក់ដេញកាប់នឹងវាទៅចំអាចម្រាំចំចម្រោងពេញទៅក្នុងទឹកនឹងឯងអាយ៉ាដាច់ដៃដាច់ជើងដាច់សាច់នឹងវាត្រូវទឹកផ្សាប្រៃទៀតទឹកប្រៃទឹកស្ទឹងនឹងវាក៏ហាយណាណៃដល់ក៏ហាយទៅវាកំពុងតែឈឺចាប់គាត់ថាហក់ឡើងមកលើវិញហក់ឡើងមកភ្លើងឆេះពីលើណាឆេះពីលើស្ទឹងនឹងវាទឹកស្ទឹងទៅជាទឹកភ្លើងទៅឆេះទៅធូរទៅធូរទៅឆេះប្រេងអញ្ចឹងហើបមកឆេះហើបមកឆេះអាលិចទៅក្នុងហើយនឹងលិចទៅវះយះដៃរយះជើងហើយហើបមកនៃនៃរយះបាលនឹងចាក់ទម្លាក់ទៅវិញទៀតហ្នឹងហើយនៅក្នុងស្ទឹងនឹងរាប់ពាន់ឆ្នាំនឹងឆ្លងអត់ងាយរួចទេហ្នឹងហើយអត់ស្លាប់ទៀតហ្នឹងឯងសត្វនឹងតែដែលធ្លាក់ទៅក្នុងវេតរណីនរៈនឹងមានសេចក្តីຕົកដល់ក្រៃលែងបានវរាជាសួរទៅថាសត្វនឹងបានធ្វើបាបកម្មអ្វីបានជាធ្លាក់មកកើតអញ្ចឹងបានមេត្តលៃទេវសារថីដែលព្រះបាទនេមិសួរហើយក៏បានជាកនៃផលបាបកម្មទាំងឡាយដែលខ្លួនដឹងហើយដឹងទេវតាហ្នឹងគេដឹងថាធ្វើបាបអីហើយក៏បានទូលព្រះរាជានោះដែលទ្រង់មិនបានជ្រាបថាពួកសត្វណាមានកម្លាំងមានធរដលៀមមួកបៀតបៀនប្រតិចផ្ដាសានៅពួកសត្វដែលមានកម្លាំងសោយក្នុងជីវលោកក្នុងមនុស្សលោកហ្នឹងណានៅក្នុងមនុស្សលោកហ្នឹងពួកសត្វមានកម្មលៀមមួកនោះរមែងរងបាបណាពួកសត្វទាំងនោះឯងតែងធ្លាក់ទៅកាន់ស្ទឹងវេតរណីការនៅជាមនុស្សនឹងអ្នកខ្លះកម្លាំងខ្លាំងជាងគេណាកម្លាំងខ្លាំងវាយគេហ្នឹងទៅមានណាហ៊ានមើលមកដើរវាយគេវាយឯងអាងខ្លួនឯងខ្លាំងហ្នឹងទៅណាប្រមាថផ្ដាសាដីឲ្យគេមើលងាយគេហ្នឹងទៅអ្នកខ្លះទៀតមិនមានកម្លាំងទេប៉ុន្តែគេអាងកម្លាំងទ្រពមានលុយច្រើនអីចឹងទៅធ្វើបាបគេបៀតបៀនអ្នកដតីបតិចផ្ដាសាអ្នកដតីព្រោះឯងមានលុយណាប្រើអំណាចលុយហើយមួយយ៉ាងទៀតនោះអ្នកមានអំណាចណាមានឋានៈបុណ្យស័ក្តិចឹងទៅបៀតបៀនអ្នកទាំងសោយអ្នកកតា3យ៉ាងហ្នឹងណាមួយមានកម្លាំងខ្លាំងក្លាផងមានទ្រព្យសម្បត្តិនឹងច្រើនផងមានកិត្តិយសឋានៈបនស័កនឹងខ្ពង់ខ្ពស់ហើយមើងងាយអ្នកទុនខ្សោយហ្នឹងបតិចផ្ដាសាពួកសត្វដែលមានកម្លាំងខ្សោយ
អ្នកដែលមានកម្លាំងខ្សោយដោយទ្រពផងកម្លាំងខ្សោយដោយកម្លាំងកាយផងកម្លាំងខ្សោយដោយយុសៈផងហ្នឹងគេខ្សោយអញ្ចឹងទៅឲ្យមើលងាយគេអាហ្នឹងឯងសត្វដែលនៅក្នុងមនុស្សលោកហ្នឹងបៀតបៀនគេយ៉ាងហ្នឹងហ្នឹងគឺរមែងទៅកាន់នរកឈ្មោះវេតរណីញាតិញោមធ្លាប់ធ្វើដែរធ្លាប់មើលងាយគេដែរថាយើងមានលុយច្រើនជាងគេទៅយើងមើលងាយគេតែធ្វើបាបគេបៀតបៀនគេអីជាដើមហ្នឹងណាអ្នកធ្លាប់អញ្ចឹងគឺទៅជួបតនឹងហើយណាស្ទឹងហ្នឹងអត់ងាយឆ្លងរួចទេតែធ្លាក់ចូលហើយគឺហើបមកឆេះហើបមកនាយនិតិយាបាលហ្នឹងសំពងត្រឡប់ទៅវិញហើយតរតអស់បានអស់បាបកម្មហ្នឹងសិនទៅហ្នឹងហើយបានដឹងសពគ្រប់ហើយក៏នាយសារថីទេវសារថីហ្នឹងបានដេញសេះហ្នឹងទៅមុខទៀតបរត់ទៅមុខទៀតដល់ទៅមុខទៅឃើញឆ្កែណាឃើញឆ្កែក៏ហោមផងឆ្កែពពាលផងពួកត្មាតផងពួកក្អែកផងឆ្កែហ្នឹងធំធំប៉ិនប៉ិនដំរីឆ្កែណាហើយពួកត្មាតពួកក្អែកហ្នឹងប៉ិនប៉ិនរទេសរទេសគោយើងធំធំហ្មងនៅក្អែកធំធំណាហើយពួកជាសត្វដែលគួរខ្លាចតែទំពាស៊ីនៅសត្វនរោដែលវាប្រទះឃើញហើយណាមនាលទេវបុត្រណាព្រះរាជាបានសួរថាមនាលទេវបុត្រអ្នកដ៏ចម្រើនអ្នកបម្រើភ័យកើតមានដល់យើងហើយមនាលទេវសារថីខ្ញុំសួរអ្នកហ្វូមក្អែកតែញញែងស៊ីនៅសត្វទាំងឡាយនេះតើសត្វទាំងឡាយនេះបានធ្វើបាបកម្មអីបានធ្វើបាបកម្មដោយម្ដេចសត្វនរកនឹងពេលដើរទៅនឹងរត់លើផែនដីដៃកំពុងតែឆេះហ្នឹងហើយមិនតូចទេណាសត្វនរកនឹងធំធំនេះកម្ពស់ស្អាត12គីឡូណោះធំធំណាមិនមែនតូចតូចណាអញ្ចឹងទៅពួកក្អែកទាំងអស់នោះដេញចឹកឆ្កែធំធំដេញខាំហ្មងយើងឃើញឆ្កែដែលកាចកាយយើងញើតបណ្ណាទៅហើយនោះសត្វជាកោមដែកណាខំហើយត្មាតពួកត្មាតពួកក្អែកវិញជាកោមជាពុះសិតជាពុះដែកដាក់ផោបាក់ឆ្អឹងហ្មងណាហើយខំអាយះអាយីសាច់អស់ចឹងទៅអាខួរក្នុងឆ្អឹងហ្នឹងចឹកផោទៅបើកយកខួរទៀតណាឈឺបណ្ណាទៅយ៉ាងខ្ញុំឈឺបណ្ណាទៅអត់ដឹងរឿងសត្វនៅរស់អត់ទេយើងកំពុងអង្គុយស្ដាប់ធម៌សក់នេះកំពុងតែអង្គុយយ៉ាងសក់នេះឥឡូវគេកំពុងតែរត់ពេញទៅក្នុងនរកនោះរត់ចុះរត់ឡើងទៅមករត់លេងរួចស្រែកយំណាស្រែកនៅក្នុងវេតនីអញ្ចឹងទៅណាមរួចស្រែកដឹងតែវាស្រែកហ្នឹងហើយយើងគិតមើលយើងខន់ទៅមុតដៃបន្តិចខោគីគីឡូកបិតបន្តិចនោះវាភ័យបណ្ណាទៅហើយតែនោះអត់មានគីឡូទេណាដាក់យកចាក់យកហើយណាហើយមិនមែនមួយថ្ងៃណារាប់ពាន់ឆ្នាំរាប់ម៉ឺនឆ្នាំនៅក្នុងនរោងណាហើយទៅសេចក្តីទុកបឹងបណ្ណាទៅល្មមតាឃើញហើយស្បត់ទៅណាណាស្បត់ពួកនរោងនឹងស្បត់រហូតហើយបានទៅមនុស្សវិញញ៉ាំឈប់ធ្វើបាបហើយឈប់ហើយដល់បានមកមនុស្សផ្លេចបាបណាធ្វើបាបទៀតណាមិនជារឿងប្រភ័យទេវាជាការពិតណាអ្នកដែលមិនជឿគេថាចិត្តថាមាននរុឯណា
អានឹងអានឹងនេះនេះអត់ជឿនឹងវាទៅទីញយយ៉ាងឯងវាទៅជួបកលៃមិនជឿនឹងអានឹងវាទៅនឹងឯងញាតញោមបានធ្វើល្អវាផុតពីរឿងបាបវាការប៉ិតវាជាច្បាប់ធម្មជាតិអត់មានព្រះណាមកបង្កើតច្បាប់នឹងទេយុត្តិធម៌ណាសម្រាប់សត្វលោកអ្នកណាធ្វើបាបអីគឺបានបាបនឹងឯងហើយធ្លាក់ទៅក្នុងនរកបែបហ្នឹងសោយទុកអស់រាប់ពាន់ឆ្នាំរាប់ម៉ឺនឆ្នាំមិនមែនផុតឯណាអស់ពេលហ្នឹងហើយមកកើតជាមនុស្សតើគេធ្វើបាបវិញម្ដែលណាបាបកម្មហ្នឹងត្រូវរងគេធ្វើបាបហ្នឹងគេមើលងាយវិញគេបៀតបៀនវិញមកវល់ទៅវល់មកណាស្រាប់គ្រប់ប្រការទាំងអស់រឿងនេះគឺជាការប្រព្រឹត្តទៅនៃកម្មនេះជាការប្រព្រឹត្តទៅនៃសត្វលោកទាំងឡាយហ្នឹងអាស្រ័យកម្មទាំងឡាយហ្នឹងចាត់ចែងតាំងបានបរិជាសួរថាពួកក្អែកពួកថ្មាតពួកឆ្កែក្ហមឆ្កែពពាលហ្នឹងឆ្កែព្រៃទៀតខំពួកសត្វនរកហ្នឹងតើពួកសត្វនរកហ្នឹងធ្វើបាបកម្មអីក៏ដែលនៅជាមនុស្សនោះបានមេតលីទេវសារថីដែលប្របាទនេមិសួរហើយក៏ព្យាករនៅផលនៃកម្មដែលខ្លួនបានដឹងទូបរិជាដែលត្រង់មិនបានជ្រាបថាសត្វទាំងឡាយណានេះមួយមានសេចក្តីកំណាញ់កំណាញ់ស្វិតស្វាញទៀតស្វិតទេបានថែមសកតឲ្យស្វិតហ្នឹងឲ្យធ្ងន់នេះណាស្វិតមានធរលិមុពេជាអ្នកជេរប្រតិចបៀតបៀនបទុះសមណៈព្រាមសត្វនោះមានអំពើបាបកម្មលិមុនោះរមែងរងបាបទើបហ្វងក្អែកចិញ្ចែងស៊ីសត្វទាំងឡាយនោះណាដើមកាលដែលនៅជាមនុស្សនឹងកំណាញ់កំណាញ់មិនមែនតែកំណាញ់ខ្លួនឯងឃើញគេធ្វើទៀនកំណាញ់ទៀតខ្វាត់គេមិនឲ្យធ្វើទៀនទៀតប៉ុណ្ណឹងណាកំណាញ់តែខ្លួនឯងវាអីហ៎ខ្វាត់គេមិនឲ្យធ្វើទៀនណាឃើញគេធ្វើទៀនដឹងគេធ្វើធ្វើអីទេបានប្រយោជន៍អីឲ្យពួកសមណៈក្បាលតងោលទាំងបានប្រយោជន៍អីមានគេជេរលោកចឹងណាឃើញញាតញោមដាក់បាតលោកចឹងទៅអូយនឹងក៏ធ្វើបន់ស្អីក្មេងហ្នឹងដឹងក៏ធ្វើបន់អីទេទុកលុយមានញោមមួយនោះគាត់អាយុ60ឆ្នាំហើយណាគាត់នៅប្រទេសគេគាត់មកស្រុកខ្មែរមើងងាយយាយយាយស្រុកខ្មែរអឺយាយយាយស្រុកខ្មែរហ្នឹងអត់ដឹងអីចាស់ហើយមិនព្រមប្រឹងសបាយទេគិតតែរឿងទៅវត្តគាត់ហ្នឹងទៅកាត់កអាវនោះស្អាតណាស់វាស្អាតរបស់គាត់ហ្នឹងណាហើយហ្នឹងរឿងហ្នឹងកំណាញ់ហើយថែមទាំងមិនឲ្យគេធ្វើទៀនទៀតរៀរៀងរៀរៀងមិនឲ្យគេបានធ្វើបន់ទេហើយជេរប្រតិចបៀតបៀនប្រទូចំពោះសាមណៈទៀតហ្នឹងមានអញ្ចឹងណាហើយហ្នឹងហើយបាបកម្មនឹងឯងដែរសត្វនរកហ្នឹងត្រូវរងបាបកម្មត្រូវពួកក្អែកពួកឆ្កែហ្នឹងខាប់ខំចិញ្ចែងស៊ីក្នុងឋាននរកហ្នឹងឯងហើយចាញ់វានឹងទៅទៀតណាបរត់ហ្នឹងទៅមកកន្លែងទៀតទៅឃើញសត្វនរកមានសរីរៈនឹងឆេះសន្ធោសន្ធើនរុនោះឆេះពេញទាំងខ្លួនដូចមនុស្សឆេះសាំងឆេះប្រេងអញ្ចឹងឆេះខ្លួនអញ្ចឹងឆេះសន្ធោសន្ធើដើរលើផែនដី
ណាយើងឃើញមនុស្សឆេះទាំងរស់ហើយយើងដឹងវាពិបាកបណ្ណាទៅទេណាហើយដើរលើផែនដីដៃថែមទាំងពួកនេរយបាលសំពងក្បាលទៅទៀតណាកំពុងឆេះនឹងហើយនឹងសំពងដោយដំបងដៃទាំងឡាយដែលភ្លើងឆេះដែលភ្លើងឆេះឃើញអញ្ចឹងដើរទៅនឹងឲ្យបានសួរព្រះជាសួរថាមន្ទិលទេពទេពបំរើភ័យមានដល់ខ្ញុំព្រោះឃើញមន្ទិលមេតល័យទេវសារថីខ្ញុំសួរអ្នកពួកជនដែលនាងនិរិយាបាលវាយដោយដំបងដេកដួលនេះតើសត្វទាំងនោះឯងមានបានធ្វើបាបកម្មដោយម្ដេចដួលហើយដំបងវាយដំបងប៉ុនដើមថ្នោតវាយវាយពួកសត្វនរោដឹងណាយើងវាយបន្តិចនឹងឈឺហើយនៅក្មេងគ្រូវាយខ្លាចសឹងអីណាពត់ទូឆ្វិចឆ្វិចនឹងឈឺហើយនេះដំបងធំធំហើយមិនមែនដើរស្រួលទេណាដើរលើផែនដីដែកណាដើរលើផែនដីដែកនឹងក្តៅមែនទេហើយថែមទាំងឆេះជុំវិញខ្លួនទៅទៀតនោះស្ដីຕົកបណ្ណាទៅនឹងហើយបានមេតល័យទេវសារថីដែរព្រះបាទនេមិនឹងសួរហើយក៏បានជាកនៅផលបាបកម្មតែខ្លួនឯងបានដឹងហើយព្រះជាបានដឹងថាណាជនទាំងឡាយមានបាបធម៌ពេញបតុកណាបាបធម៌ពេញបតុកហ្នឹងថាអ្នកធ្វើបាបច្រើនណាបៀតបៀនបតិចផ្ដាសានៅបរោះស្ត្រីដែលអត់បាបធម៌ណាក្នុងជីវលោកឈ្មោះថាជាអ្នកមានបាបដល់ពេញបតុកជនអ្នកមានកម្មលាមកទាំងនោះរមែងរងបាបជនទាំងឡាយនោះឯងហើយដែលនៃនិរិយបាបបៀតបៀនដោយដំបងដួលដេកនៅនេះឃើញគេមានសិលឃើញគេមានធម៌ប្រព្រឹត្តធម៌នឹងមើងងាយគេណាបៀតបៀនគេមើងងាយគេធ្វើបាបគេដោយប្រការណាមួយនេះមានអញ្ចឹងណាមានអ្នកគេធ្វើបាបដឹងទៅវត្តទៅស្អីធ្វើបាបគ្នាហ្នឹងវាមានក្នុងសម័យកាលខ្លះចឹងទៅហ្នឹងហើយជាអ្នកប្រព្រឹត្តនៅអំពើបាបផ្សេងៗជាអ្នកលេងសូរាហ្នឹងហើយមានកម្មដល់លាមកហ្នឹងបាត់ផ្លិចយើងទេអ្នកសប្បាយបៀតបៀនគេហ្នឹងហើយបៀតបៀនចំពោះអ្នកដែលគេមិនបន្ទុះទៅទៀតណាដូចជាអ្នកមានសិលមានធម៌ទៅមានណាគេទៅបន្ទុះវិញអត់ទេហើយនៅជាសក់ដឹងឯងហើយខ្លួនឯងហ្នឹងដល់តែពេលស្លាប់ទៅមានតែរួចខ្លួនឯណាធ្វើបាបគេដល់តែពេលបាបហ្នឹងវាឲ្យផលវិញបានដឹងបានរងទុកហ្នឹងឯងយកដឹងខ្លះឥឡូវជើញទៅទៀតណាជើញទៅមកកន្លែងទៀតហ្នឹងហើយបានទៅដល់នរោមួយទៀតហ្នឹងពួកសត្វនរោដតីហ្នឹងមានខ្លួនហ្នឹងឆេះជុំវិញឆេះសន្ធោជុំវិញដែរហើយកំពុងទួញយំធ្លាក់ទៅក្នុងដំដៅល្ងើកភ្លើងហើយធ្ងោណាមន្ទិលទេវៈបំរើភ័យមានដល់ខ្ញុំហើយព្រោះឃើញមន្ទិលមេតល័យទេវៈសារថីខ្ញុំសួរអ្នកសត្វទាំងឡាយដែលធ្លាក់ទៅកាន់ដំដៅល្ងើកភ្លើងហើយធ្ងោហ្នឹងតើសត្វទាំងឡាយនេះហ្នឹងបានធ្វើបាបកម្មអីណែបានធ្វើបាបកម្មអីណែពួកសត្វនរកហ្នឹងគេដេញដូចហ្វូងគោអញ្ចឹងទៀតយំដេញដូចហ្វូងគោវាមានដណ្ដៅល្ងើកភ្លើងមួយយ៉ាងធំសត្វតែល្ងើកភ្លើងហើយពួកហ្នឹងរត់
សត្វនរកនឹងរត់មិនចូលណាតែអញ្ចឹងទៅពួកនិរិយបាលគៀងគៀងគោអញ្ចឹងគៀងទៅរត់ស្រូឡើងស្រូចុះស្រូឡើងចាក់ភ្លើងកំពុងឆេះផងស្រូទៅចូលទៅក្នុងដៅភ្លើងនឹងឯងប្រងប្រងទាំងអស់លាក់ប្រងទៅហុយព្រងទៅហុយឆេះទៅក្នុងល្ងើករំដៅល្ងើកភ្លើងនឹងឯងដល់ក្នុងទៅក្នុងរំដៅល្ងើកភ្លើងនឹងពួកនិរិយបាលនឹងនាំគ្នាយកអាប្រដាប់កើបភ្លើងនឹងកើបហើយចាក់ស្រោចពីលើទៀតហើយលិចត្រឹមត្រឹមជាកេះណាក្នុងនរោដឹងលិចទៅក្នុងនរោត្រឹមត្រឹមជាកេះហើយស្រែកទៅមិនដឹងរត់ទៅណារួចគេគៀងទម្លាក់អាអ្នកមកតាមក្រោយនឹងក៏ធ្លាក់ទៅក្នុងនឹងទៀតលិចត្រឹមត្រឹមជាកេះហើយកើបលើងើកភ្លើងនឹងស្រោចពីលើទៀតនឹងអត់បានទេណាហើយហើយទុកបណ្ណាទៅណាយើងអង្គុយឆ្អើភ្លើងមកក្តៅពេកដកភ្លើងចេញនេះអត់អង្គុយឆ្អើទេអង្គុយអាងអង្គុយដុតហ្មងណានៅក្នុងនឹងលិចត្រឹមជាកេះហ្នឹងហើយស្រោចពីលើមកទៀតណាបានសួរទៅថាបានធ្វើបាបកម្មអីបាននាយសារថីហ្នឹងបានប្រាប់ថាជនទាំងឡាយណានេះមួយពោលអាងស័ក្តិសិទ្ធិកោងក្នុងហេតុនៃទ្រព្យរបស់ប្រជាជនហើយញ៉ាំងទ្រព្យជាបំណុលនោះឲ្យវិនាសបបិទ្ធព្រះអង្គជាធំជាងជនទាំងឡាយនោះញ៉ាំងពួកជនឲ្យវិនាសហើយជនទាំងឡាយអ្នកមានកម្មតលាមុខនោះរមែងរងបាបកម្មទេពជនទាំងឡាយនោះឯងធ្លាក់ទៅកាន់បណ្ដៅរងើកភ្លើងហើយធ្ងោលឆ្នេះណាដើរអង្គាសលុយគេមកធ្វើបន់ណាធ្វើហោកសាងវិហារហោធ្វើបន់នេះយ៉ាងទៅយ៉ាងនេះជានោះទៅអត់យកលុយគេនឹងទៅធ្វើយកទៅចាយហ្នឹងហ៎មានដែរញោមមានដែរអត់ទេណាណងណងអធកថាបជាថាអ្នកហ្នឹងដើរអង្គាសលុយគេកសាងវិហារណាវាមានច្រើនអញ្ចឹងញាតិញោមអាហ្នឹងរឿងដែររឿងតែมันមានបាក់มันមានបញ្ញាអង្គាសលុយគេបានមកអត់គិតយកទៅធ្វើកសាងយកទៅចាយអស់ណាហើយមានគ្នាស័ក្តិសិទ្ធិអូមានណាយកទៅកសាងអស់ហើយអញ្ជើសួរគេទៅយកអស់ហើយបានក៏ខ្ញុំមានបានឯណាតែប៉ិតខ្លួនឯងយកទៅចាយអាហ្នឹងអាកាងស័ក្តិសិទ្ធិកោងហើយបំផ្លាញនៅទ្រព្យសម្បត្តិរបស់ប្រជាជនហ្នឹងអាធ្លាក់ទៅក្នុងរងើកភ្លើងហ្នឹងមានសេចក្តីទុកណាស់អានឹងអញ្ចឹងរឿងនេះហេតុអីថាមកពីមិនដឹងណាអញ្ចឹងបើដឹងជួយជំរាបតគ្នាទៅណត់បានឯណាលុយគេកសាងអស់ទៅកុំយកណាលុយចូលចង្ហាន់អស់ទៅចូលអីក៏ចូលឡើងទៅណាយើងសុំតែមករួចខ្លួនសុំតែបន់តើអានោះយើងបរិសុទ្ធល្អណាស់ណាយើងរួចខ្លួនយើងផុតអំពីបាបហើយនឹងអញ្ចឹងប៉ុណ្ណឹងចុះថ្ងៃហ្នឹងយើងទៅទស្សនានរុប៉ុណ្ណឹងកន្លែងសិនណាចាំថ្ងៃក្រោយណាណាអញ្ចឹងសូមអនុមោទនាណាចេញពីនរុទៅយើងទៅទេវតាទៀតណាទៅបានមើលតែបានទេព្រោះចិត្តដាក់បានណាអញ្ចឹងថ្ងៃហ្នឹងណាណាអញ្ចឹងប៉ុណ្ណឹងចុះទុក្ខបតាចនន្តង្ខាភយាបតាចនភយាសោកាហោនតោសំពេបេបាណិណោសាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខ
ដាតសេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យទៅដែលដល់ហើយសូមឲ្យជាសាទបាទសេចក្តីសោទៅសូមអនុមោទនាដូច្នេះក្នុងពិធីបុណ្យឱកាសពីនេះខ្ញុំប្រកាសណាអាភិបនាំនឹងនាំមកនៅព្រះធម៌ដែលមានសម្ដែងហើយនៅក្នុងគម្ពីរសតន្ត3ដកខុទ្ទកនិកាយជាដកដែលសម្ដែងអំពីប្រវត្តិរឿងរបស់ព្រះបរមពោធិសត្វនៅក្នុងកាលនោះព្រះបរមពោធិសត្វបានកើតនៅក្នុងកំណើតជាព្រះរាជាព្រះរាជាព្រះបាទនេមិរាជព្រះបរមពោធិសត្វព្រះអង្គមានបជនច្រើនឆ្នាំរាប់ម៉ឺនឆ្នាំហើយមានសេចក្តីជ្រះថ្លាទៅនៅក្នុងការបរិច្ចាគទានមានការបរិច្ចាគទានមួយថ្ងៃនឹង500,000កហបណៈ500,000មិនមែន500,000ដុល្លារទេគឺ500,000កហបណៈហ្នឹងថ្លៃណាស់គិតជាមាសវិញមិនតិចទេនេះដោយសេចក្តីជ្រះថ្លាព្រះអង្គអាចធ្វើបានលះបង់នៅទ្រព្យសម្បត្តិនឹងច្រើនសន្ធឹកសន្ធាប់រហូតដល់តែព្រះអង្គធ្វើយ៉ាងនឹងហើយចេះតែនឹកឃើញថាតើការឲ្យទាននិងការប្រព្រឹត្តប្រាំមច្ឆរិយៈណាដូចជាបព្វចិត្តអ្នកបួសនោះតើមួយណាបានផលច្រើនជាងគិតអញ្ចឹងការឲ្យទានសម្បើមប៉ុណ្ណឹងហើយចូលបើប្រៀបជាមួយនឹងអ្នកបួសតើអ្នកណាបានបុណ្យជាងណោះណាព្រោះព្រះបរមពោធិសត្វព្រះអង្គក៏បរិច្ចាគទាននឹងសម្បើមណាស់ដែរនៅថ្ងៃ500,000នឹងពិបាករអ្នកណាដែលហ៊ានលះបង់យ៉ាងនឹងណាស់គិតយ៉ាងនឹងហើយព្រះអង្គនៅតែមិនអាចគិតឃើញគិតមិនឃើញទេក៏ក្នុងការនោះព្រះឥន្ទដែលជាសកៈទេវរាជជាស្ដេចនៃទេវតាបានជ្រាបនៅសេចក្តីត្រេះរិះនេះចំពោះព្រះបរមពោធិសត្វក៏បាត់អំពីទេវលោកមកប្រកាសនៅនឹងក្រុងមិថិលានឹងដែលជាទឹកដីនៃដែនវិទេហៈបានបង្ហាញឲ្យព្រះបរមពោធិសត្វដែលជាព្រះបាទនេមិរាជនឹងបានដឹងបានជ្រាបដើម្បីនឹងឲ្យព្រះអង្គនឹងសាកសួរនៅរឿងណាដែលព្រះអង្គមានសេចក្តីងឿងឆ្ងល់ព្រះបរមពោធិសត្វមានសេចក្តីភ័យខ្លាចពេលដែលឃើញព្រះឥន្ទដំបូងព្រោះមិនដែលឃើញសោះមួយជីវិតហើយស្រាប់តែឃើញទៅក៏ភ័យសួរថាអ្នកជាណដាថាយើងជាព្រះឥន្ទណាដល់តែបានដឹងអញ្ចឹងទៅក៏សាកសួរនៅក្នុងចម្ងល់សេចក្តីនឹងក្នុងរឿងនឹងខ្ញុំប្រកាសណាអាមាភិបបានសម្ដែងមកបាន2ម៉ោងហើយរឿងនឹងបាន2ភាគហើយឥឡូវនេះភាគទី3មិនដឹងថាចប់ឬមិនចប់ទេមិនចប់ក៏តាមស្ដាប់តាមវិទ្យុទៅតែបើចប់ក៏ចប់ទៅហើយបន្តនៅភាគនេះបន្តទៅទៀត
្នឹងពីមុនមកជំរាបត្រួសត្រួសទៅពេលដែលព្រះអនឹងបានទូលព្រះរាជាថាការប្រព្រឹត្តប្រមចរិយធម៌នឹងគឺប្រសើរជាងតែយើងធ្វើទៀនសម្បើមប៉ុណ្ណឹងហើយប៉ុន្តែថាការដែលយើងប្រព្រឹត្តប្រមចរិយធម៌ជាបព្វជិតជាអ្នកបួសនឹងរំលែងបានបុណ្យបានផលអានិសង្ឃនឹងច្រើនជាងនឹងបានរៀបរាប់សពគ្រប់អីទៅព្រះអិនហ្នឹងក៏ត្រឡប់ទៅវិញញ៉ាំងសទ្ធាជ្រះថ្លាឲ្យកើតមានដល់ព្រះរាជាព្រះអិនទៅដល់ឋានទេវតាជម្រាបរឿងហ្នឹងដល់ទេវតាទាំងឡាយទេវតាទាំងឡាយក៏នឹកចង់ជួបព្រះរាជាព្រះបាទនមរាជចង់ជួបណាស់ព្រោះខ្លួនឯងដែលបានមកកើតជាទេវតាហ្នឹងក៏ដោយអាស្រ័យព្រះរាជានឹងណែនាំដែរណែនាំឲ្យកាន់សិលណែនាំឲ្យធ្វើទានឥឡូវហ្នឹងបានមកជាទេវតាចង់ជួបព្រះរាជាព្រះបាទនមរាជបានឲ្យមេតលីទេវសារថីមេតលីទេវសារថីហ្នឹងឲ្យទៅយាងព្រះរាជាមកមេតលីហ្នឹងក៏ទទួលទៅយាងព្រះរាជាមកសួរព្រះរាជាថាតើព្រះអង្គចង់យាងទៅតាមផ្លូវណាមួយផ្លូវរបស់សត្វដែលមានកម្មបាបដល់លាមកឬក៏ផ្លូវដែលសត្វបំពេញនៅបុញ្ញកម្មព្រះរាជាថានាំយើងទៅផ្លូវទាំងពីរទៅថៃលើទៅផ្លូវណាមុនព្រះរាជាថាយើងចង់ឃើញនរោមុនចង់ឃើញនរោតើមានសេចក្តីទុកបណ្ដាណាបានក្នុងការនោះមានតលៃទេវសារថីនាំព្រះរាជាទៅជួបស្ទឹងមួយឈ្មោះស្ទឹងវេតរណីណាស្ទឹងហ្នឹងគឺជាស្ទឹងដែលសត្វឆ្លងបានដោយកម្រណាពួកសត្វនរុនឹងត្រូវពួកនាយនិរិយបាននឹងដេញចាក់ដេញកាប់ដោយលំពេងដោយដំបងណាហើយពួកសត្វនរុនឹងរត់លើផែនដីដែរហើយជាផែនដីដែលកំពុងតែឆេះទៅទៀតរត់លើនឹងដេញចុះដេញឡើងទៅឃើញស្ទឹងមួយមានទឹកដ៏ថ្លាស្អាតណាលោតទម្លាក់ទៅក្នុងទឹកហ្នឹងស្រាប់តែលោតទៅក្នុងទឹកហ្នឹងទៅក្នុងទឹកហ្នឹងសិតតែចម្រូងណាសិតតែកំបិតសិតតែស្នោនៅក្នុងហ្នឹងបលាឈូកហ្នឹងមុតណាហើយទឹកហ្នឹងជាទឹកប្រៃទៅទៀតហើយទឹកស្ទឹងហ្នឹងហូរទៅនាំនៅសត្វនរុនឹងមុតរយះសាច់រយះដៃរយះជើងរយះខ្លួនហើយត្រូវសេចក្តីទុកដល់ឈឺផ្សាហ្នឹងព្រះរាជាព្រះបាទនមរាជឃើញចាំសួរមេតលីថាតើសត្វហ្នឹងបានធ្វើកម្មអីវិជាតិមុនមកនៅជាមនុស្សហ្នឹងបានព្រះរាជាបានព្រះមេតលីទេវសារថីប្រាប់ថាសត្វនរុនេះកាលដែលនៅជាមនុស្សបានបៀតបៀនអ្នកដតីដោយកម្លាំងផងឬក៏ដោយអំណាចដោយទ្រព្យសម្បត្តិខ្លួនឯងនឹងមានកម្លាំងខ្លាំងក្លាធ្វើបាបអ្នកទុនខ្សោយមានទ្រព្យសម្បត្តិច្រើនមើលងាយមើលថោកធ្វើបាបអ្នកដែលលំបាកក្រីក្រហើយមាននៅអំណាចខ្លាំងក្លាធ្វើបាបអ្នកគ្មានអំណាចនេះសត្វនរោនោះកាលដែលនៅជាមនុស្សធ្វើបាបកម្មនេះឯងនឹងព្រះមេតលីទេវសារថីនឹងបានប្រាប់សេចក្តីនឹងចំពោះព្រះរាជា
បានក្រោយមកទៀតមេតលីនឹងនាំទៅមកកន្លែងទៀតព្រះរាជាទៅឃើញទូប្រាប់ទៅមេតលីថាផ្ទះទង់ដែងធំមានភ្លើងឆេះសន្ធោសន្ធៅច្រាលរន្ទាលច្រាលឆ្អៅប្រកបជាស្ដែងមនាលទេពៈបំរើភ័យមានដល់ខ្ញុំព្រោះឃើញមនាលមេតលីទេវសារថីខ្ញុំសួរអ្នកពួកសត្វទាំងនេះមានក្បាលសំយងចោះធ្លាក់ទៅកាន់ផ្ទះពេញដោយទឹកទង់ដែងតើសត្វទាំងនោះធ្វើបាបកម្មដោយម្ដេចចាប់សត្វនរកនឹងលើកជើងឡើងលើទម្លាក់ចុះទៅនៅក្នុងផ្ទះដែងហើយមិនមែនទឹកក្តៅដូចយើងទេណាទឹកទង់ដែងអីនេះយើងគិតមើលខាន់តែទឹកដែលគេស្លោដែកហ្នឹងមិនដឹងថាក្តៅបណ្ដាធ្លាក់ទៅក្នុងហ្នឹងចាប់តយងធ្លាក់ចុះទៅបោះប្រងប្រងទៅហើយសត្វហ្នឹងមានទៅស្លាប់អីណាងាយបកាច់បកិននៅក្នុងហ្នឹងក្នុងទឹកផ្ទះទង់ដែងហ្នឹងណាមានសេចក្តីទុកដល់ក្រៃលែងបានសួរទៅមេតលីហ្នឹងថាតើសត្វហ្នឹងបានធ្វើកម្មអីបានជាត្រូវធ្លាក់ទៅក្នុងផ្ទះដែកបែបហ្នឹងមេតលីទេវសារថីដែលព្រះបាទនេមិសួរហើយក៏ព្យាករនៅផលនៃបាបកម្មទាំងឡាយដែលខ្លួនឯងនឹងបានដឹងហើយទូបរិជានោះដែលត្រង់មិនបានជ្រាបថាតែជនទាំងឡាយណាមានធម៌ដល់លាមកក្រៃពេកមានមានប្រតិចផ្ដាសានៅសមណៈឬព្រាមអ្នកមានសិលណាជនអ្នកមានកម្មដល់លាមកទាំងឡាយនោះតែងរងនៅបាបជនទាំងនោះមានក្បាលសំយងចោះធ្លាក់ទៅកាន់ផ្ទះពេញដោយទឹកទង់ដែងណាការដែលនៅជាមនុស្សជេរលោកណាជេរលោកញាតិញោមដែលជេរលោកអត់ណាណាជេរណាតែជេរលោកមើងងាយប្រតិចផ្ដាសាសមណៈជេរមែនតើណាមែនជេរលេងណាដៃឲ្យយើងទៅសមណៈទៅងោលអីស្មងប៉ិនស្មងអត់ចេះធ្វើការដឹងតែមកសុំមានណាឲ្យណាជេរយ៉ាងទៅចំពោះសមណៈព្រាមអញ្ចឹងអ្នកដែលធ្វើបាបកម្មយ៉ាងហ្នឹងរមែងធ្លាក់ទៅក្នុងផ្ទះទង់ដែងនឹងឯងហ្នឹងមេតលីទេវសារថីហ្នឹងបានព្យាករថ្វាយព្រះរាជាពេលដែលត្រង់បានជ្រាបយ៉ាងហ្នឹងហើយក៏នាំទៅមកកន្លែងទៀតមកកន្លែងហ្នឹងសត្វតែពួកនាយនិរយៈបាលហ្នឹងត្របែងកយកខ្សែមូលត្បែងមូលឡើងចង់ផ្ដាច់កកនៃសត្វដរក់ហើយកាប់ពលះបោះទៅក្នុងខ្ទះទៅក្នុងទឹកក្តៅណាគេចាប់កកហើយមូលខ្សែដូចយើងមូលព្រាត់ចឹងណាហើយកាត់ដៃកង់កង់កាត់ជើងកង់កង់ណាហើយមិនងាយងាប់ទៀតណាកាត់ប៉ុណ្ណឹងហើយនឹងនៅស្រែកនៅរោនឹងកវែងចូលទៅក្នុងទឹកក្តៅទៅស្ងោដូចយើងកាប់មន់ស្ងោចឹងកັບជើងកັບផ្លូវអញ្ចឹងទៅអង្កាលទៅបងក្តាមទាំងរស់ទៀតនោះហើយហើយណាបកែស្ងោខ្យងស្កោខ្ចៅអីនោះប្រងប្រងទៅហើយពួកសត្វនរក់ហ្នឹងត្រូវគេចាប់ក្បាលបាំងគេកាត់កង់កង់ទម្លាក់ទៅក្នុងផ្ទះដែកនឹងឯងហ្នឹងហើយបានព្រះរាជានឹងសួរថាមនាទេពៈបំរើភ័យមានដល់ខ្ញុំព្រោះឃើញមនាមេតលីទេវសារថីខ្ញុំសូមសួរអ្នកសត្វទាំងឡាយនេះ
ដែលមានក្បាលដាច់ហើយតែដេកនៅទីនេះតើសត្វពួកនេះបានធ្វើបាបដោយម្ដេចណាសួរថាបានធ្វើបាបកម្មយ៉ាងណាបានមេត្តលៃទេវសារថីក៏បានទូលថ្វាយព្រះរាជាដែលខ្លួនឯងបានដឹងអំពីបាបកម្មទាំងឡាយផ្សេងផ្សេងថាជនទាំងឡាយណាដែលនៅជាមនុស្សនៅក្នុងជីវលោកហ្នឹងមានបាបពេញបន្ទុកណាតែងចាប់បៀតបៀននៅសត្វស្លាបទាំងឡាយណាបើប៉ិតព្រះរាជាជាធំជាងជនទាំងឡាយនោះបៀតបៀនហើយនៅសត្វស្លាបពួកជននោះមានកម្មលាមករមែងរងនៅបាបជនទាំងឡាយនោះមានក្បាលដាច់ហើយដេកនៅដូច្នេះពីមុនមកចាប់សត្វមត្រូមត្រូមត្រង់មត្រង់មកឥឡូវហ្នឹងមត្រង់មកណាបានថ្ងៃហ្នឹងប្រហែលជារួចខ្លួនហើយសត្វហ្នឹងហ្នឹងចាប់មិនមែនចាប់ប៉ុណ្ណឹងណាទៅសម្លាប់គ្នាណាសម្លាប់អាកោឆាច់ឆាច់ចឹងណាហើយគេត្រូវគេអាកោត្រូវគេកាប់ក្បាលចោលចឹងទៅអានឹងមានចឹងណាមានចឹងយើងអត់ដឹងប៉ុន្តែព្រះអង្គសម្ដែងមកឲ្យយើងបានដឹងពីមុនហ្នឹងបៀតបៀនពពួកសត្វស្លាបណាពួកជនទាំងនោះមានកម្មនោះរមែងរងនៅបាបជនទាំងនោះរមែងដាច់ក្បាលហើយដេកនៅក្នុងដេកនៅដូច្នេះហើយទៅមកកន្លែងទៀតណាទៅឃើញស្ទឹងមានទឹកច្រើនមានច្រាំងមិនជ្រៅទេមានកំពង់នឹងរៀបធៀបហូរទៅសត្វដែលមានសេចក្តីស្រីឃ្លានគ្របសង្កត់ហើយតែងផឹកស្រាប់តែទឹកដែលសត្វទាំងឡាយនោះផឹកហើយคลายទៅជាអង្កាមណាកំពង់តែស្រីទឹកខ្លាំងសម្បើមណាណៃសត្វតែឃើញស្រះទឹកនឹងថ្លាស្អាតមានឈូកមានប្រឡិតមានអីរត់សំដៅទៅខន់តែទៅដល់ក្នុងទឹកហ្នឹងទឹកហ្នឹងខ្លាយជាងកាមទាំងអស់ហ្នឹងខ្លាយជាងកាមទៅស្រេកបណ្ណាទៅហើយសត្វនរក់ហ្នឹងអត់ដែលបានទឹកបរិភោគទេមានតែទឹកក្តៅណាហើយនេះស្រាប់តែថាឃើញទឹកថ្លាស្អាតហើយរត់សំដៅទៅសើចតែទឹកហ្នឹងខ្លាយទៅជាងកាមអស់ណាហើយដល់តែស្រេកឃ្លានខ្លាំងពេកបាងកាមហ្នឹងបរិភោគទៅហើយកំពុងតែឆេះផងកាមហ្នឹងហើយបានសួរថាមនីទេពបំរើភ័យមានដល់ខ្ញុំព្រោះឃើញមនីមេតលៃទេវសារថីខ្ញុំសួរអ្នកចុះទឹកដែលសត្វទាំងឡាយនោះផឹកហើយคลายទៅជាអង្កាមវិញតើសត្វទាំងនេះបានធ្វើបាបដោយម្ដេចសួរថាបានធ្វើបាបយ៉ាងម៉េចបានជាទឹកនឹងคลายទៅជាអង្កាមអញ្ចឹងមេតលៃទេវសារថីដែលព្រះបាទនេមិសួរហើយក៏ជាកោនៅផលនៃបាបកម្មដែលខ្លួនឯងបានដឹងទូបរិជានោះដែលត្រង់មិនបានជ្រាបថាជនទាំងឡាយណាអ្នកមានកិច្ចការមិនបរិសុទ្ធកិច្ចការហ្នឹងអត់ល្អណាដែលលាយនៅស្រូវសុទ្ធដោយអង្កាមអ្នកលក់ស្រូវហ្នឹងលាយអង្កាមញាតិយមធ្លាប់លក់ស្រូវដែរលក់ស្រូវលក់អីដាក់អង្កាមថែមណាណាមិនធ្លាប់ល្អហើយណាលាយនៅស្រូវសុទ្ធដោយអង្កាមឲ្យដល់អ្នកទិញណាបានជាទឹកដែលមានដែលជន់ទាំងឡាយនោះកំពុងតែស្រេកក្តៅបៀតបៀនមានសេចក្តីស្រេកឃ្លានគ្រប់សង្កត់ហើយក៏ផឹកคลายទៅជាអង្កាមវិញអាហ្នឹងរឿងបាបកម្មមកធ្លាប់លាយស្រូវជាមួយនឹងកាម3លក់ណា
នឹងជារឿងបាបកម្មដែលសាទាំងឡាយបានធ្វើហើយបានចេញពីកន្លែងហ្នឹងទៅមួយកន្លែងទៀតចាប់តែឃើញនាយនិរយបាលពួកយមបបាលហ្នឹងបានចាក់នៅសរីរៈទាំងពីរខាងនៃសត្វនរៈដែលកំពុងតែយំកន្ទក់កន្ទែងដោយព្រួញទាំងឡាយក៏មានដោយលំពេងទាំងឡាយក៏មានដោយលំពេងស្នែងក្របីក៏មានញ៉ាំទៅគ្នាកំពុងតែឆេះដោយភ្លើងនឹងហើយយកស្នោហ្នឹងទៅចាក់ទៅទៀតយកលំពេងហ្នឹងទៅចាក់ទៅឈឺបណ្ណាទៅយើងគ្រាន់តែមុតដៃមុតអីតិចដឹងឈឺបណ្ណាហើយនេះកំពុងតែក្តៅហើយហ្នឹងត្រូវចាក់ដោយលំពេងទៅទៀតហើយបានសួរថាមនីទេពបំរើសេចក្តីភ័យកើតមានដល់ខ្ញុំព្រោះឃើញមនីមេតល័យទេវសារថីខ្ញុំសួរអ្នកពួកជនដែលនាយនិរយៈបាលបៀតបៀនហើយដោយលំពេងដេកនៅដូច្នេះតើពួកសត្វទាំងនេះបានធ្វើនៅបាបដូចម្តេចសួរថាបានធ្វើបាបយ៉ាងណាមេតល័យទេវសារថីដែលព្រះបាទនេមិសួរហើយក៏ព្យាករនៅផលនៃបាបកម្មទាំងឡាយដែលខ្លួនឯងបានដឹងទូបរិជាឲ្យបានជ្រាបថាជនទាំងឡាយណានៅក្នុងជីវលោកកាលដែលនៅជាមនុស្សជាអ្នកមានកម្មមិនល្អលួចយកស្រូវលួចយកទ្រព្យលួចនៅប្រាក់នៅមាសទាំងសត្វចិញ្ចឹមពពែជាមនិងក្របីដែលគេមិនឲ្យហើយធ្វើនៅកិច្ចការចិញ្ចឹមជីវិតណាពីជាតិមុនហ្នឹងលួចគេទុកស្រូវប្រហែលក៏លួចទ្រព្យសម្បត្តិលុយកាក់គេទុកប្រហែលលួចបាត់កាប់គេលួចបំបត្តិរបស់គេហើយអ្នកដែលមានសត្វចិញ្ចឹមហ្នឹងលួចគោគេក្របីគេពពែគេទ្រព្យសម្បត្តិរបស់គេដែលគេមិនបានឲ្យលួចទ្រព្យគេលួចដោយមជ្ឈបាយណាក៏ដោយណាបំបត្តិយ៉ាងម៉េចក៏ដោយដើម្បីបានប្រាក់មកហ្នឹងណាហើយជនទាំងនោះដែលមានកម្មដល់លាមកទាំងនេះរមែងរងនៅបាបទៅពួកជនទាំងនោះត្រូវនាយនិរយៈបាបបៀតបៀនដោយលំពេងហើយដេកនៅដូច្នេះហ្នឹងអត់បានទេអ្នកលួចគេប្រយ័ត្នប្រយែងណាលួចទ្រព្យសម្បត្តិរបស់អ្នកដតីក្នុងរូបភាពណាក៏ដោយហើយបានទៅមកកន្លែងទៀតនោះឃើញរាជាសួរថាហេតុអ្វីបានជាសត្វនរៈទាំងនេះមួយពួកត្រូវនីនិរយបាលនឹងចងកអោសចងកអោសហ្មងអោសលើផែនដីដែរហើយពួកដតីទៀតនឹងត្រូវនីនិរយបាលនឹងចិញ្ច្រាំចិញ្ច្រាំដោយចិញ្ច្រាំត្រីយ៉ាងហើយពួកដតីទៀតនឹងត្រូវនីនិរយបាលនឹងធ្វើឲ្យខ្ទេចខ្ទីដួលដេកនៅមនីទេពបំរើភ័យមានដល់ខ្ញុំព្រោះឃើញមនីមេតល័យទេវសារថីខ្ញុំសួរអ្នកជនទាំងឡាយដែលនាយនិរយបាលធ្វើឲ្យខ្ទេចខ្ទីហើយដួលដេកនៅតើពួកជនទាំងនោះបានធ្វើបាបដោយបដិសក៏បានធ្វើបាបដោយបដិសខ្លះត្រូវគេអូសកទៅខ្លះត្រូវគេកាប់ទៅខ្លះត្រូវគេចិញ្ច្រាំទៅខ្លះគេកិនឲ្យខ្ទេចខ្ទីទៅហើយអត់ចេះងាយស្លាប់ទេពីការស្លាប់ហើយកើតវិញត្រូវគេកាត់កកាត់ដៃកាត់ជើងទៀតមេតល័យទេវសារថីដែលព្រះបាទនេមិសួរហើយក៏ព្យាករនៅផលនៃបាបកម្មដែលខ្លួនឯងបានដឹងទូបរិជា
ថាជនទាំងឡាយណាដែលជាអ្នកសម្លាប់ត្រីសម្លាប់សត្វត្រីសម្លាប់ជ្រូកណាសម្លាប់ត្រីណាសម្លាប់សត្វចិញ្ចឹមណាគឺគោក្របីពពែនិងចៀមណាអ្នកដែលសម្លាប់ជ្រូកសម្លាប់ត្រីសម្លាប់មាន់សម្លាប់គោសម្លាប់ក្របីសម្លាប់ពពែសម្លាប់ចៀមណាតែជាក្រោយគេកាប់វិញហើយណាហើយត្រូវអ្នកដែលលក់ហ្នឹងយកទៅលក់នៅផ្សារលក់សាច់អីជាដើមហ្នឹងណាជនអ្នកមានកម្មអាក្រក់ទាំងនេះតែងរងបាបដោយពួកដោយជនបានជាជនទាំងនោះត្រូវនីនេះរយៈបាលហ្នឹងធ្វើឲ្យខ្ទេចខ្ទីហើយដេកនៅនេះគឺជាបាបកម្មដែលណាពួកសត្វនរកដឹងធ្វើណាធ្វើហើយទៅមកកន្លែងទៀតកន្លែងទៀតហ្នឹងឃើញអន្លង់ហ្នឹងពោពេញទៅដោយម៉ូតនិងករៃស័កម៉ូតហ្នឹងទឹកម៉ូតណាហើយករៃស័កហ្នឹងគ្រឿងបន្ទោបងចេញទៅហ្នឹងហើយមានក្លិនស្អុយអាក្រក់មិនស្អាតស្អុយផ្សាយទៅពួកជនអ្នកមានសេចក្តីស្រីឃ្លៀងគ្របសង្កត់ហើយស៊ីនៅម៉ូតនិងករៃស័កនោះមរាទេពបំរើភ័យមានដល់ខ្ញុំព្រោះឃើញណាសត្វនរុនឹងឃ្លៀងគ្របសង្កត់ពេកហើយឃើញម៉ូតលមួកដែលស្អុយក៏ក្រុកមានដង្កូវផងអីផងនឹងទៅបាលមួកនឹងបរិភោគយើងក៏ឃើញនឹងយ៉ាងសន្លប់បាត់ហើយគាត់ថាក្លិនគាត់ថារូបភាពនៃលមួកនឹងហ៎ហើយនេះឃ្លៀងពេកវាមិនដឹងថាបានអីទៅបរិភោគលមួកនឹងទៅហើយបានសួរថាពួកជនអ្នកបរិភោគនៅម៉ូតនឹងលមួកនឹងតើពួកជនណានោះបានធ្វើបាបដោយម្ដេចមេតលៃទេវសារថីក៏បានទូលពរាជាដែលត្រង់មិនបានជ្រាបថាជនទាំងឡាយណានិមួយជាអ្នកបង្កសេចក្តីទុក្ខបៀតបៀនមិត្តសម្លាញ់អ្នកតាំងនៅក្នុងការមិនបៀតបៀននៅជនដតីសពសពការពួកជនទាំងឡាយមានអំពើលាមកនោះរមែងរងបាបជនពាលទាំងឡាយជាអ្នកប្រទូសមិត្តតែងស៊ីនៅអាហារចាស់តែគេខំជួយយើងហើយយើងមិនដឹងគុណគេហើយយើងបៀតបៀនគេទៅវិញបន្ទោសមិត្តភ័ក្រណាពីមុនយើងធ្លាប់ពឹងអាស្រ័យចំពោះអ្នកដតីហើយសត្វថាយើងបានទៅធ្វើអំពើមិនល្អធ្វើឲ្យគេនឹងរងនៅសេចក្តីទុក្ខនេះគឺជាការបន្ទោសមិត្តណាហើយថាតើអ្នកដែលបន្ទោសមិត្តនឹងមានបាបយ៉ាងណាថាទៅបរិភពម៉ូតលាមកនឹងឯងនឹងហើយបានទៅមកកន្លែងទៀតណាមកកន្លែងទៀតហ្នឹងគឺអន្លង់ហ្នឹងពេញទៅដោយឈាមនិងខ្ទុះណាមានឈាមផងមានខ្ទុះផងហើយមានក្លិនអាក្រក់មិនស្អាតទេហើយស្អុយហ្នឹងផ្សាយទៅណាពួកសត្វតែត្រូវកម្ដៅបៀតបៀនហើយក៏ផឹកនៅឈាមនិងខ្ទុះនោះហ្នឹងផឹកឈាមអាឈាមហើយខ្ទុះនឹងមានតែល្អអីគួរឲ្យខ្ពើមគួរឲ្យរអើបណាយើងគ្រាន់តែបៅស្អុយបន្តិចហ្នឹងយើងខ្ពើមហើយនេះពោពេញទៅដោយខ្ទុះនឹងឈាមតែសត្វហ្នឹងមានសេចក្តីខ្ពើមរអើបប៉ុណ្ណាប៉ុន្តែថាស្រេកឃ្លានពេកក៏បរិភោគនៅខ្ទុះនឹងឈាមនឹងឯងបានសួរថាមនាលទេវបំរើខ្ញុំសួរអ្នកពួកជនដែលមានខ្ទុះនឹងឈាមជាអាហារតើពួកសត្វទាំងនេះបានធ្វើនៅបាបដោយម្ដេចមេតលៃទេវសារថីក៏បាន
ជាកោឲ្យព្រះរាជាឲ្យបានជ្រាបថាជនទាំងឡាយនៅក្នុងជីវលោកនេះសម្រាប់ព្រះរហន្តណាសម្រាប់ព្រះរហន្តណាគឺមាតានិងបិតាណាសម្រាប់ព្រះរហន្តគឺមាតានិងបិតាឈ្មោះថាបរាជិកក្នុងភាពជាក្រហមអ្នកសម្រាប់ឪពុកម្ដាយនឹងឈ្មោះថាសម្រាប់ព្រះអរហន្តណាសម្រាប់ព្រះអរហន្តគឺមាតាបិតាឈ្មោះថាបរាជិកក្នុងភាពជាក្រហមពួកជនអ្នកមានអំពើលាមកនោះតែងរងបាបជនទាំងនោះមានឈាមនិងខ្ទុះជាអាហារនឹងអ្នកដែលសម្រាប់ឪពុកម្ដាយនឹងមានទុកទោសយ៉ាងនឹងឯងហើយបានទៅមកកន្លែងទៀតណាអ្នកចូលមើលនៅសត្វនរោមានអណ្ដាតមុតដោយសន្ទូចបីដូចជាស្បែកដែលគេខ្វាដោយកង្វេញាប់ញ័រដូចត្រីដែលជន់បោះទៅលើគោកព្រោះហេតុអ្វីណោះបានជាសត្វទាំងនេះយំបង្ហៀទឹកមាត់ពួកសត្វនរោហ្នឹងគេស្ទូចដែរដងសន្ទូចហ្នឹងប៉ិនដើមខ្នោតនៅស្ទូចអណ្ដាតរបស់សត្វនរោនឹងហើយប្រកាច់ប្រកិនដូចយើងស្ទូចត្រីអញ្ចឹងណាស្ទូចត្រីមកនឹងត្រីនឹងប្រកាច់ប្រកិនម្រាស់អំនៀលលើគោកនឹងគេដោះមកដាច់អណ្ដាតផងដាច់ចកៃផងហើយអ្នកស្ទូចនឹងជាសបាយអញ្ចឹងទៅហើយនាយនិរិយបាននឹងស្ទូចពួកសត្វនរោនឹងសបាយអញ្ចឹងទៅធ្វើទុកទរណកម្មសត្វនរោនឹងក្រៃលែងនឹងបានសួរថាភ័យមានដល់ខ្ញុំហើយមនាមានតល័យខ្ញុំសួរអ្នកជនដែលស៊ីសន្ទូចហើយដេកនៅតើពួកសត្វទាំងនេះបានធ្វើបាបដោយម្ដេចស៊ីសន្ទូចបានមានតល័យទេវសារថីដែលព្រះបាទនេមិសួរហើយក៏ព្យាករនៅផលនៃបាបកម្មដែលខ្លួនឯងបានដឹងទូបរិជាដែលត្រង់មិនបានជ្រាបថាមនុស្សទាំងឡាយណានិមួយណាមួយដែលស្ថិតនៅក្នុងដំណែងជាអ្នកកាត់ថ្លៃតំណែងកាត់ថ្លៃតំណែងញ៉ាំងតំណែងដែលមានថ្លៃឲ្យសាបសូន្យចាក់ថ្លៃបន្ថោកតំណែងគេប្រកបដោយអំពើកោងធ្វើអំពើកោងព្រោះហេតុតែចង់បានទ្រព្យបីដូចជាសន្ទូចដែលបាត់បានដោយនុយដើម្បីសម្លាប់ត្រីទីពឹងរបស់អ្នកដែលធ្វើអំពើកោងជាបុគ្គលដែលមានកម្មរបស់ខ្លួនរោគព្រឹទ្ធហើយមិនមានទេពួកជនអ្នកមានអំពើលាមកនោះតែងរងបាបបានជាពួកសត្វទាំងនោះជាអ្នកស៊ីសន្ទូចដេកនៅពីមុនទិញវាថាឯវ៉ាន់គេនឹងថ្លៃយើងបន្ថោកតម្លៃគេណាបន្ថោកមែនតើដោយថាគេតម្លៃនឹងវាថ្លៃប៉ុន្តែគេអត់ដឹងតម្លៃយើងបន្ថោកទៅណាដោយថារបស់នឹងមាសទេប៉ុន្តែអ្នកហ្នឹងគេអត់ដឹងគេស្មានតែស្ពាន់គេលក់ទៅហើយយើងដឹងថាមាសយើងបន្ថោកគេទៀតអាហ្នឹងជាការកឹបគេយ៉ាងហ្នឹងណាត្រូវនាយនិរិយបាលហ្នឹងស្ទូចនៅសត្វទាំងនោះឲ្យដល់នៅសេដីຕົកហើយដេកនៅណានៅកន្លះម៉ោងទៀតចប់ហ្នឹងណាមួយម៉ោងគ្រប់មួយម៉ោងណាណែហើយបានទៅមុខទៀតណាទៅមកកន្លែងទៀតនោះឃើញណាឃើញពួកស្រីនឹងមានខ្លួនដាច់ខ្ទេចខ្ទីមានជាតិអាក្រក់មានខ្លួនប្រឡាក់ពីសពេញដោយឈាមនិងខ្ទុះ
មានខ្លួនដាច់រយះរយាយដើម្បីដោយគោទាំងឡាយដែលគេពន្លះក្នុងទីសម្លាប់ផ្គងដើមដៃទាំងឡាយយំកន្ទក់កន្ទែងពួកស្ត្រីទាំងនោះមានខ្លួនត្រឹមចង្កេះលិចចុះក្នុងផែនដីមានភ្លើងឆេះសន្ធោសន្ធៅមានភ្នំរមៀលកិនសពសពកាលពួកស្ត្រីទាំងនោះគឺដេញចាក់ដេញកាប់រត់ទៅរត់ទៅធ្លាក់ទៅក្នុងរណ្ដៅលងើកភ្លើងលាក់ទៅត្រឹមត្រឹមចង្កេះរត់ទៅណាមានរួចសពតែភ្នំភ្លើងនឹងរមៀលចុះមកណាដំបងរមៀលពីកើតមកកិនដាច់ខ្លួនអញ្ចឹងទៅហើយរមៀលពីខាងជើងមកទៀតរមៀលពីខាងត្បូងរមៀលពីខាងលិចជុំគ្នាកិនពួកស្ត្រីទាំងនឹងដែលលិចទៅក្នុងលំដៅលងើកភ្លើងត្រឹមចង្កេះហើយបានសួរថាមនីមេតល័យខ្ញុំសួរអ្នកពួកស្ត្រីដែលមានខ្លួនត្រឹមចង្កេះលិចចុះក្នុងផែនដីមានភ្លើងឆេះសន្ធោសន្ធៅមានភ្នំរមៀលកិនសពសពកាលអញ្ចឹងតែពួកស្ត្រីទាំងនេះបានធ្វើបាបដោយម្ដេចបានធ្វើបាបដោយម្ដេចមេតល័យទេវសារថីដែលព្រះបាទនេមិសួរហើយក៏ព្យាករនៅផលនៃបាបកម្មដែលខ្លួនឯងបានដឹងទូបរិយាជដែលមិនបានជ្រាបថាពួកស្ត្រីមានត្រកូលក្នុងជីវលោកនេះមានអំពើមិនបរិសុទ្ធបានប្រព្រឹត្តនៅអំពើជារបស់អសប្បរោះពួកស្ត្រីទាំងនោះមានសភាពជាអ្នកលះបង់ស្វាមីហើយត្រាច់ទៅរកបរោះដតីព្រោះហេតុតែការមកគុណនិងលបែងពៀពួកស្ត្រីទាំងនោះក្នុងជីវជីវលោកលុះញ៉ាំងបរោះដតីឲ្យត្រេកត្រអាលទើបមានភ្លើងឆេះសន្ធោសន្ធៅមានភ្នំរមៀលកាន់ដូច្នេះណាក្បត់ស្វាមីតែនៅជាមនុស្សនឹងអាហ្នឹងគឺជារឿងបាបកម្មនឹងហើយបានទៅមកកន្លែងទៀតមកកន្លែងទៀតនឹងសួរថាព្រោះហេតុអ្វីបានជាពួកសត្វនរកនឹងមួយពួកនេះត្រូវនីនិរិយបាលចាប់ជើងមានក្បាលសំយងចុះហើយទម្លាក់ទៅក្នុងរណ្ដៅមនីទេពៈបំរើភ័យមានដល់ខ្ញុំព្រោះឃើញមនីមេតល័យទេវសារថីខ្ញុំសួរអ្នកពួកសត្វទាំងនេះដែលមានក្បាលសំយងចុះនីនិរិយបាលបានទម្លាក់ទៅក្នុងរណ្ដៅតើពួកសត្វទាំងនេះបានធ្វើបាបកម្មដើម្បីទម្លាក់ទៅក្នុងរណ្ដៅលងើកភ្លើងលិចក្បាលចឹងទៅមេតល័យទេវសារថីដែលព្រះបាទនេមិសួរហើយក៏ព្យាករថាជនទាំងឡាយណានៅក្នុងជីវលោកនេះជាអ្នកមានអំពើជាអសប្បរោះប្រព្រឹត្តនៅប្រពន្ធទាំងឡាយនៃជនដតីណាយកប្រពន្ធគេសត្វទាំងឡាយប្រកាសដូច្នេះនោះជាអ្នកមានជាអ្នកលួចនៅរបស់ដល់ថ្លៃថ្លាបានជាសត្វទាំងនោះមានក្បាលសំយងចុះត្រូវនាយនិរយបាទម្លាក់ទៅក្នុងរណ្ដៅអ្នកតែយកប្រពន្ធកូនរបស់អ្នកដតីហ្នឹងដែលគេមិនបានឲ្យហ្នឹងរមែងត្រូវធ្លាក់ទៅក្នុងរណ្ដៅលងើកភ្លើងនឹងឯងសត្វទាំងឡាយនោះតែងរងនៅទុក្ខវេទនាក្នុងនរកទាំងឡាយអស់ប្រជុំនៃឆ្នាំដ៏ច្រើនអស់ព្រោះថាទីពឹងទាំងឡាយរបស់អ្នកដែលធ្វើបាបនឹងជាបុគ្គលមានកម្មរបស់ខ្លួនរកព្រឹត្តមិនមានទេអ្នកដែលបានធ្វើបាបនឹងគ្មានទីពឹងទេការដែលបានទៅក្នុងនរកហើយនោះពួកសត្វអ្នកមានអំពើលាមកនោះរមែងរងនៅបាបទើបបានជាពួកជនទាំងនោះមានក្បាលសំយងចុះត្រូវនាយនៃរយៈបាទទម្លាក់ទៅក្នុងរណ្ដៅហ្នឹងមកកន្លែងទៅហើយទៅមកកន្លែងទៀត
ណាពួកសត្វទាំងនេះខ្ពស់និងទាបណាមានតូចផងមានធំផងផ្សេងគ្នាជាអ្នកត្រដាបត្រដួសមានរូបនឹងគួរឲ្យខ្លាចពន់ពេកប្រកបនៅក្នុងនរកទាំងឡាយមនាទេពបំរើភ័យមានដល់ខ្ញុំព្រោះឃើញមនាមេតល័យទេវសារថីខ្ញុំសួរអ្នកពួកជនដែលមានសេចក្តីទុក្ខវេទនាឃ្លាវខ្លាខ្លោចផ្សាក្តៅក្រហាយក្រៃលែងនេះតើពួកសត្វទាំងនោះបានធ្វើបាបដោយម្តេចតើបានធ្វើបាបយ៉ាងម៉េចដែលមានសេចក្តីទុក្ខយ៉ាងហ្នឹងមេតល័យទេវសារថីក៏បានព្យាករឲ្យព្រះជាបានជ្រាបថាពួកជនទាំងឡាយណានៅក្នុងជីវលោកនេះមានទិដ្ឋិលិមោអក្រក់ក្រៃលែងតែងធ្វើអំពើដ៏ស្និទ្ធព្រោះមោហៈទាំងបបួលអ្នកដតីឲ្យយល់នៅទិដ្ឋិទាំងឡាយនោះផងយល់ថាបាបអត់មានបុណ្យអត់មានហើយបបួលគេអើយកុំទៅធ្វើបុណ្យទេគ្មានបានបុណ្យទេកុំទៅខ្លាចអីរឿងបាបមានណាបាបពីណាមកទេបាបបុណ្យគ្មានទេឪពុកម្ដាយគ្មានគុណទេយល់ទៅអញ្ចឹងហើយប្រមូលគេឲ្យគិតយ៉ាងហ្នឹងទៀតអញ្ចឹងទៅធ្លាក់ទៅក្នុងនរកហ្នឹងមានសេចក្តីទុក្ខដល់ក្រៃលែងហ្នឹងបានក្នុងកាលនោះព្រះអិនហ្នឹងចាំយូរពេកមេតល័យនាំព្រះរាជាទៅណាក៏យូរម៉េះបានដឹងទៅទៅមើលនរកបានប្រើបបទេវបុត្រមួយទៀតឲ្យទៅហៅមកបញ្ញាប់មកយូរហើយណារយៈបញ្ញាប់ឡើងមកវិញមកទេវបុត្រហ្នឹងក៏ទៅហៅមេតល័យណាមេតល័យហ្នឹងក៏គិតថានៅបានទេវឹងទៅបានទូបរិជាថាបបិទ្ធបរិជាទីលំនៅរបស់សត្វដែលមានបាបកម្មទាំងឡាយឋានរបស់សត្វដែលមានអំពើអាក្រក់ទាំងឡាយនិងកតិរបស់សត្វអ្នកទ្រុសិលទាំងឡាយព្រះអង្គបានជ្រាបហើយបបិទ្ធបរិជាព្រះអង្គអ្នកស្វែងរកនៅគុណដ៏ធំសូមព្រះអង្គស្ដាច់ត្រង់ទៅក្នុងសំណាក់នៃទេវរាជឥឡូវនេះតោះព្រះអង្គយាងទៅទេវលោកម្ដងហ្នឹងឥឡូវញាតិញោមទៅទេវលោកម្ដងតែទេវលោកហ្នឹងល្អយ៉ាងណាមិញហ្នឹងយើងបានទៅឃើញទិដ្ឋភាពខ្លះនៅក្នុងឋាននរកហ្នឹងបានទៅដល់ទេវតាជាន់ចាតមហាហ្នឹងទេវតាហ្នឹងមានវិមាននេះដែលមានកំពូល5វិមានទេវតាមានកំពូល5ដែលព្រះរាជានឹងបានឃើញប្រកាសមាននាងនារីមានអានុភាពធំប្រដាប់ដោយផ្កាកំរងសម្ដែងនៅទេវតិតមានប្រការផ្សេងផ្សេងនៅកណ្ដាលដំណេកក្នុងវិមាននោះឃើញទេវតាទេពអប្សរនឹងស្អាតហើយមានវិជ្ជម្ចាស់វិមានរបស់គេនឹងគឺស្អាតនឹងជាស្ត្រីហើយមានអានុភាពនឹងប្រដាប់ប្រដាដល់គ្រឿងអលង្ការផ្កាកំរងបើដល់មានវិមាននឹងភ្លឺច្រាលរន្ទាលទៅបានសួរថាមនាទេពបំរើសេចក្តីរីករាយមានប្រកបដល់ខ្ញុំព្រោះឃើញមនាមេតល័យទេវសារថីខ្ញុំសួរអ្នកនារីដែលដល់នៅឋានសួគ៌ហើយរីករាយក្នុងវិមានតើនារីនេះបានធ្វើបុណ្យអីទុកមកអ្នកដែលបានទៅទេវលោកនឹងសួរថាបានធ្វើបុណ្យអីហ្នឹងបានមេតល័យទេវសារថីនឹងថាហ្នឹងដែលខ្លួនឯងបានដឹងអំពីផលបុណ្យរបស់នាងទេវធីតាហ្នឹងដែលទេវធីតាហ្នឹងមាននៅសេចក្តីរុងរឿងនោះបានថាហ្នឹង
ពរណីដែលត្រង់ធ្លាប់ជ្រាបហើយជាទាសីកើតនៅក្នុងផ្ទៃនៃទាសីនៅក្នុងផ្ទះនៃព្រាមក្នុងជីវលោកនាងពរណីនេះដឹងថាភិក្ខុជាភៀវកាលមកដល់ហើយហើយក៏អង្គាសចង្ហាន់ប្រគេនភិក្ខុហាក់ដូចជាមេត្តាដែលត្រេកអរចំពោះបុត្ររបស់ខ្លួននាងជាអ្នកសង្រួមជាអ្នកចែកទានទើបនាងរីករាយក្នុងវិមានពីមុនមកនាងនឹងមានតែមានទ្រព្យអីបណ្ណាជាអ្នកបម្រើគេនឹងប៉ុន្តែនាងនឹងឃើញភិក្ខុមកនោះក៏រីករាយបានប្រគេននៅចង្ហាន់ដល់ភិក្ខុអង្គនឹងត្រេកអរដូចជាម្ដាយស្រឡាញ់បុត្រអញ្ចឹងឃើញភិក្ខុទាំងឡាយមកដល់ហើយហ្នឹងហើយនាងនឹងត្រេកអរសប្បាយចិត្តនៅក្នុងទានរបស់ខ្លួនឯងនេះបានធ្វើហ្នឹងតិចក៏ដោយច្រើនក៏ដោយសប្បាយចិត្តទៅនៅក្នុងការឲ្យទានអញ្ចឹងហើយបានជានាងនឹងរីករាយនៅក្នុងវិមានដ៏ល្អយ៉ាងនេះហ្នឹងបានចេញពីកន្លែងមួយទៅកន្លែងមួយទៀតណាវិមានមាសទាំង7វិមាសតែម្ដងមិនធ្វើពីឥដ្ឋពីស៊ីម៉ង់ដូចយើងទេវិមានហ្នឹងជាមាសហ្នឹងដែលបញ្ញកម្មនឹងតតែងហើយមានពលឺរុងរឿងផ្សាយទៅមានទេវបុត្រមានរិទ្ធច្រើនប្រដាប់ដោយអភរណៈគ្រប់បែបមានពួកនាងទេបតិដាចោមរោមហើយដើរបត្យសិនដោយជុំវិញក្នុងវិមានទាំង7នោះទេវបុត្រនឹងរុងរឿងត្រោតត្រង់ដោយគ្រឿងអលង្ការហើយមាននាងទេបតិដាទេអប្សរនឹងហែហោមហើយហោបំរើទេវបុត្រនឹងនេះអស្ចារ្យបណ្ណាទៅញាតិញោមបានទៅទេវបុត្រទៅទេពីតាច្រើនណាស់ណា500ណា1000មិនមួយមួយដូចមនុស្សយើងទេច្រើនណាស់ទេវបុត្រហ្នឹងមានទេពអប្សរច្រើនអាហ្នឹងបានសួរថាមនីទេពបំរើខ្ញុំមានសេចក្តីត្រេកអរណាស់ព្រោះឃើញមនីមេតល័យទេវសារថីខ្ញុំសួរអ្នកតើទេវបុត្រនេះបានធ្វើកុសលដូចម្តេចទើបបានមកឋានសួគ៌ហើយរីករាយក្នុងវិមានដូច្នេះបានមេតល័យទេវសារថីដែលព្រះជាសួរហើយក៏បានប្រាប់នៅផលនៃបុណ្យនៃខ្លួនឯងបានដឹងទូព្រះជានោះដែលទ្រង់បានជ្រាបថាទេវបុត្រនេះជាកហបតីជាកហបតីឈ្មោះសោណតិនៈកាលនៅជាមនុស្សឈ្មោះសោណតិនៈជាម្ចាស់នៃទាននៅក្នុងដែនកាសីគាត់បានសាងកុដិសម្រាប់នៅនឹង7ខ្នងអទិសចំពោះបព្វចិត្តពីមុនធ្វើកុដិប្រគេនលោក7ខ្នងអាហ្នឹងពីមុនណាហើយបានមកជាតិហ្នឹងគាត់មានវិមាន7ណាវិមានរបស់គាត់ហ្នឹងមាន7ពីជាតិមុនគាត់ធ្វើកុដិប្រគេនលោក7ខ្នងហើយគាត់ត្រេកអរសប្បាយចិត្តនឹងទានដែលគាត់បានធ្វើនឹងឯងអញ្ចឹងឯងបានជាបានមកកាន់ជាទេវលោកហើយនឹងគាត់នឹងបាននៅសេចក្តីសុខហើយការដែលនៅជាមនុស្សនឹងគាត់បានបំរើភិក្ខុទាំងឡាយអាស្រ័យនៅក្នុងគាត់នោះដោយគោរពបានប្រគេនជីវរសម្រាប់ស្ទៀតដណ្ដប់ផងប្រគេននៅភ័តតាហាផងសេនាសនៈផងគ្រឿងបតិផងនៅចំពោះអ្នកមានចិត្តត្រង់ទាំងឡាយដោយចិត្តជ្រះថ្លាបំនុកបំរុងភិក្ខុសង្ឃនៅក្នុងកុដិរបស់គាត់នឹងទៀតហើយគាត់នឹងបានរសាអបោសុតប្រកបដោយអង្គ8នៅក្នុងតិថ្ងៃថ្ងៃ14ផង15ផងថ្ងៃ8ផងថ្ងៃបដិហាម
បដិហារយៈតៈផងក៏ជាអ្នកសង្រួមក្នុងសិលទាំងឡាយសពសពកាលជាអ្នកសង្រួមមិននៅឥន្ទ្រីជាអ្នកចែកទៀនទើបគាត់រីករាយក្នុងវិមានដូច្នេះណាធ្វើទៀនហើយរសាសិលទៀតធ្វើបន់ចែកទៀនប្រគេនចង្ហាន់ដល់ភិក្ខុសង្ឃប្រគេនត្រៃចីវរដល់ភិក្ខុសង្ឃសេនាសនៈកុដិសាលាដល់ភិក្ខុសង្ឃហើយប្រគេនបតិគ្រឿងបតិផ្សេងផ្សេងបំភ្លឺដល់ព្រះសង្ឃទៀតហើយមិនត្រឹមតែប៉ុណ្ណោះក៏រសាសិលទៀតនឹងបានជាគាត់នឹងរីករាយក្នុងទេវលោកដល់ក្រៃលែងនឹងហើយបានមានព្រះជានឹងបានជ្រាបអញ្ចឹងក៏ទៅមកកន្លែងទៀតណាមកកន្លែងហ្នឹងមានវិមាននេះដែលមានដែលបញ្ញកម្មហ្នឹងនិមិត្តហើយរងរឿងដោយជញ្ជាំងជាវិការៈនៃកែផលិតពីពេញដោយពួកនារីដ៏ប្រសើររងរឿងដោយផ្ទះកំពូលប្រកបដោយទឹកនិងភោជនមានកិរិយារួមនិងច្រៀងទាំងពីរណានៅក្នុងវិមានហ្នឹងមិនមែនវិមានធម្មតាណាធ្វើតែពីកែផលិតទៀតណាកែថ្លាស្អាតមានពន្លឺផ្សាយទៅហើយមានពួកនារីដ៏ប្រសើរស្អាតស្អាតហ្នឹងនៅហែហមរុងរឿងក្រៃលែងមានអាហារនិងភោជនហ្នឹងបរិបូរមានពួកនារីទាំងឡាយហ្នឹងរាំនិងច្រៀងឲ្យទេវបុត្រហ្នឹងត្រេកអររីករាយមនាលទេពបំរើខ្ញុំមានសេចក្តីត្រេកអរព្រោះឃើញមនាលមានតលៃទេវសារថីខ្ញុំសួរអ្នកតើនារីទាំងនេះបានធ្វើកុសលកម្មដោយបដិសទើបបាននៅឋានសួគ៌រីករាយយ៉ាងនេះណាពួកស្រីស្រីហ្នឹងបានធ្វើបាបបានធ្វើបុណ្យយ៉ាងណាបានមកត្រេកអរយ៉ាងហ្នឹងបានមេតលីទេវសារថីដែលព្រះបាទនមរាជសួរហើយនឹងក៏ព្យាករនៅផលនៃបញ្ញកម្មទាំងឡាយដែលខ្លួនឯងបានដឹងទូពរាជជាដែលមិនបានជ្រាបថាពួកនារីណានិមួយក្នុងជីវលោកមានសិលណាស្រីស្រីនៅមនុស្សនឹងមានសិលជាឧបាសិកាត្រេកអរក្នុងទានសบายចិត្តក្នុងការឲ្យទានណាមានចិត្តជ្រះថ្លាជានិច្ចណាសบายចិត្តជានិច្ចជ្រះថ្លាជានិច្ចតាំងនៅក្នុងសច្ចធម៌មានពីបសច្ចធម៌ទៀតមិនប្រហែសធ្វេសក្នុងអបោសុតទេជាអ្នកសង្រួមជាអ្នកចែកទានទើបនាងទាំងនេះទាំងនោះរីករាយក្នុងវិមានសบายចិត្តរីករាយជាម្ចាស់នៃទានសบายចិត្តនៅក្នុងការចែកទានទើបនារីទាំងនេះរីករាយក្នុងវិមានអស្ចារ្យសម្បើមសម្បត្តិរបស់ទេវតាមិនមែនជាសម្បត្តិរបស់មនុស្សធម្មតាទេមនុស្សយើងមានសម្បត្តិមកផែនដីហ្នឹងក៏មិនស្មើទេវតាដែរណាហើយរីករាយនៅក្នុងការឲ្យទានហ៎ហើយសម្បត្តិទេវតាមិនមែនបានដោយចៃដន្យទេណាបានដោយការឲ្យទានហ្នឹងបានឃើញប៉ុណ្ណឹងទៅមកកន្លែងទៀតទៅទេវតាហ្នឹងថាវិមានដែលបញ្ញកម្មនិមិត្តហើយដល់រុងរឿងដោយជញ្ជាំងជាវិការៈនៃកែវពិទូប្រកបដោយភូមិភាគចែកវោះដោយចំណែកក្នុងវិមាននេះមានសោសំឡេងតឹបលាន់ឮគឺស្គរសម្ភោកិរិយារំច្រៀងនិងប្រគំគួរស្ដាប់គួរជាទីរីករាយនៃចិត្តសំឡេងដែលប្រព្រឹត្តទៅយ៉ាងនេះពីរោះយ៉ាងនេះពីមុនមកខ្ញុំមិនដែលឃើញទេទាំងមិនដែលបានឮឡើយទើបតែបានដឹងបានឃើញក្នុងពេលនេះក៏ឃើញវាអស្ចារ្យព្រះទេវលោកនឹងមានប្រគំដោដំត្រីបែបទេវតានឹងសបាយរីករាយក៏ក្រឹកក្រែងនៅទេវលោកនឹងអត់មានមកញ៉ែញ៉ៃដល់យើងអញ្ចឹងទេ
មិនលំបាកដូចយើងទេមានតែការរីករាយរហូតក្នុងជីវិតរបស់ទេវតានឹងហើយបានថាមនីទេពបំរើសេចក្តីត្រេកអរមានដល់ខ្ញុំព្រោះឃើញមនីមានតល័យទេវសារថីខ្ញុំសួរអ្នកតើពួកទេវបុត្រទាំងនេះធ្វើកុសលកម្មដូចម្តេចទើបបានមកឋានសួគ៌ហើយរីករាយក្នុងវិមាននឹងមានតល័យទេវសារថីដែលពរាជាព្រះបាទនេមិសួរហើយក៏ព្យាករនៅផលនៃកម្មទាំងឡាយដែលខ្លួនឯងបានដឹងហើយទូពរិជានោះដែលត្រង់បានជ្រាបថាជនទាំងឡាយណាមានសិលជនទាំងឡាយណាមានសិលជាឧបាសកក្នុងជីវលោកនេះបានកសាងសួនច្បារណាពីមុនមកកសាងសួនច្បារកសាងស្រះផងដងទឹកនិងស្ពានផងណាអ្នកដែលបានធ្វើសួនច្បារធ្វើស្រះទឹកធ្វើដងធ្វើស្ពានអីហ្នឹងហើយប្រតិបត្តិព្រះអរហន្តទាំងឡាយជាអ្នកមានចិត្តត្រជាក់ដោយគោរពទាំងឡាយទាំងបានថ្វាយនៅជីវរប្រគេននៅជីវរបណ្ឌបាទសេនាសនៈឆ្នាំកែរោគចំពោះព្រះអរហន្តទាំងឡាយមានចិត្តត្រង់មានចិត្តជ្រះថ្លាដោយចិត្តដោយសេចក្តីជ្រះថ្លាចំពោះព្រះអរហន្តទាំងឡាយដែលជាអ្នកមានចិត្តត្រង់នឹងជនទាំងឡាយនេះបានតសាអបោសតប្រកបដោយអង្គ8អង្គតិថៃ14ផងអង្គតិថៃ15ផងអង្គតិថៃទី8នៃបៈផងបារហារយៈបៈផងសង្រួមក្នុងសាលទាំងឡាយសពសពការជាអ្នកសង្រួមមន្ត្រីនិងជាអ្នកចែកទានទើបជនទាំងនោះរីករាយក្នុងវិមានមានទានមានសាលទៅជានិចអញ្ចឹងអ្នកដែលបានទៅទេវលោកនឹងមានទានមានសិលរហូតណានៅក្នុងដំណើរជីវិតរបស់ពួកគាត់ទៅពួកគាត់នឹងបានទៅកាន់ទេវលោកមិនមែនជារឿងអ្នកណាជាអ្នកបង្កើតទេប៉ុន្តែនេះគឺដោយអំណាចនៃសមត្ថភាពរបស់យើងនៅជាមនុស្សនៅជាមនុស្សនឹងមានសមត្ថភាពក្នុងការធ្វើទានក្នុងការរក្សាសីលក្នុងការប្រតិបត្តិចំពោះសមណៈព្រាហ្មណ៍ចំពោះព្រះអរហន្តមានមេត្តាបេតាជាដើមនឹងមកកន្លែងទៀតឥឡូវទៅមកកន្លែងទៀតចប់ហ្នឹងនៅវែងទៀតមកទៅមិនចប់ហ្នឹងចាំតថ្ងៃក្រោយទៀតហ្នឹងចិត្ត1ម៉ោងហើយហ្នឹងព្រះជាហ្នឹងបានថាវិមាននេះដែលបញ្ញកម្មនិមិត្តល្អហើយរងរឿងដោយជញ្ជាំងជាវិការៈនៃកែផលិតដេដាស់ដោយពួកនារីដ៏ប្រសើរចម្រើនដោយផ្ទះកម្ពូប្រកបដោយទឹកនិងភោជនមានកិរិយារមនិងជ្រៀងទាំងពីរយ៉ាងមានស្ទឹងប្រកបដោយរុក្ខជាតិមានផ្កាផ្សេងផ្សេងហូរព័ទ្ធជុំវិញនៅទេវតាមានស្រះទឹកមានអីមែនអត់ទេណាជាបញ្ញកម្មនិមិត្តហើយណាបននឹងបាននិមិត្តហើយណាល្អរុងរឿងមនីទេពបំរើសេចក្តីត្រេកអរមានប្រកបដល់ខ្ញុំព្រោះឃើញមនីមានតល័យទេវសារថីខ្ញុំសួរអ្នកតើទេវបុត្របាននេះបានធ្វើអ្វីនៅកុសលកម្មដោយម្តេចទើបបានមកឋានសួគ៌ហើយរីករាយក្នុងវិមានណាសួរតើបានធ្វើអីហ្នឹងបានមានតល័យទេវសារថីដែលព្រះបាទនេមិកនឹងសួរហើយក៏ព្យាករនៅផលនៃបញ្ញកម្មទាំងឡាយដែលខ្លួនឯងបានដឹងទូពរាជានោះតែត្រង់មិនបានជ្រាបថាទេវបុត្រអង្គនោះជាកហបតីជាកហបតីជាម្ចាស់នៃទៀនទៀននេះឲ្យទៀននៅក្នុងក្រុងមិថិលាបានសាងសួនច្បារ
ស្រះអណ្ដូងទឹកស្ពានប្រតិបត្តិព្រះអរហន្តទាំងឡាយជាអ្នកមានចិត្តត្រង់ដោយគោរពថ្វាយនៅចៃវរបណ្ឌបាទសេនាសនៈនិងគិលានភេសជ្ជៈបច្ច័យចំពោះព្រះអរហន្តអ្នកមានចិត្តត្រង់ដោយសេចក្តីជ្រះថ្លាតែបានបញ្ញទានរហូតមកហើយមិនត្រឹមតែប៉ុណ្ណោះឧបាសកនឹងបានដសោបោសតទៀតប្រកបដោយអង្គ8ក្នុងថ្ងៃទី14ផងក្នុងថ្ងៃទី15ផងក្នុងថ្ងៃ8ផងឃើញទេអស់បាទេហារយៈផងសង្រួមក្នុងសាលទាំងឡាយសពសពកាលណាជាអ្នកសង្រួមនៅអន្ត្រីជាអ្នកចែកទានទៅកហបដីនោះរីករាយក្នុងវិមានបានធ្វើបន់ចែកទានមកទៅបានត្រេកអរក្នុងវិមានយ៉ាងនេះមានតែសេចក្តីសុខអត់មានលំបាករកដូចយើងទេតែយើងនឹងលំបាកមួយថ្ងៃមួយថ្ងៃត្រូវប្រឹងប្រែងស្វែងរកតតសម្បត្តិតម្រុំចាំជីវិតទេវតាមានលំបាកអីណាមានសេចក្តីសុខជានិច្ចទៅចាំហើយមានតែការរីករាយទេមិនងាយទេវតាកើតទុកទេរីករាយសប្បាយមួយថ្ងៃមួយថ្ងៃដឹងថាសប្បាយយើងឯងតន់រងថ្ងៃត្នេបានសប្បាយហ្នឹងធ្វើការមក10 20 30ថ្ងៃមានថ្ងៃត្នេមួយថ្ងៃហ្នឹងសប្បាយទេវតាអត់មានថ្ងៃកើតទុកផងសប្បាយទៅរហូតអញ្ចឹងតើសេចក្តីសុខបណ្ណាទៅមានបំផាក់អញ្ចឹងប្រពន្ធកូនរកប្រាក់រកទ្រព្យឯណាទ្រព្យសម្បត្តិមានអាហារមកជីវិតល្អល្អយ៉ាងហ្នឹងហ្នឹងហើយដែលយើងខំប្រឹងបំពេញបុណ្យកុសលទៅអាចដើម្បីនឹងបានទៅក្នុងកំណើតនៃទេវតាដែលមានសេចក្តីសុខដ៏ខ្លាំងក្លាយ៉ាងនេះហ្នឹងអញ្ចឹងក្នុងសេចក្តីនេះកណ្ដាគុំចាស់ញាតិញោមក៏បានជ្រាបខ្លះខ្លះក្នុងដំណើរនៃសត្វទាំងឡាយនៅក្នុងបាបកម្មផងនៅក្នុងកុសលកម្មផងអញ្ចឹងមានតែបន់ទេដែលអាចធ្វើឲ្យយើងបានសេចក្តីសុខមានទានមានសិលមានការសង្រួមនេះឯងទើបញ៉ាំងវិបាកឲ្យកើតនៅក្នុងកំណើតល្អល្អជាទេវតាមានសេចក្តីសុខជានិច្ចតទៅអញ្ចឹងសូមពុទ្ធបរិស័ទទាំងអស់ជ្រះថ្លាត្រេកអរអនុមោទនានៅក្នុងកុសលកម្មដែលបានធ្វើឲ្យក្នុងថ្ងៃនេះនិងថ្ងៃដែលកន្លងទៅសូមអនុមោទនាណាចុងក្រោយនេះសូមបំឯប្រមោនៅបុណ្យកុសលធ្នាក់ធម្មទាននេះអតិកសាជួនចំពោះកំតាំងអ៊ីវតិចនិងលោកយាយគួចណៃស៊ីមដែលបានចែកឋានទៅហើយនោះនិងមួយចំណែកទៀតសូមប្រគេនចំពោះកណ្ដាគុំចាស់គប់ព្រះអង្គចែកជូនដល់ញាតិញោមទាំងអស់ទាំងម្ចាស់ទាននិងញាតិញោមទាំងអស់សូមជ្រះថ្លាត្រេកអរអនុមោទនានៅក្នុងធម្មទានដើម្បីធ្វើដំណើរឲ្យផុតអំពីអបាយភូមិហើយធ្វើដំណើរទៅកាន់ទេវលោកនិងព្រះនិព្វានជាទីបំផុតសូមអនុមោទនាយ៉ាងធម្មទេសនានិធិតារីការសម្ដែងពធទេសនាក្នុងឱកាសពេលនេះផ្ដល់នៅស្ដីបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាងគណៈខ្ញុំបកណ្ដាសូមអ្នកមាសិកាថ្វាយបង្គំប្រជុំបីនៃបត្រាយរតតេជរតនៈដល់ដងអដំប្រសើរពងពោះលះលោកតាសិដីគោរពកោក្រែងដល់ក្រែងលែងសិនមាសិកាថ្វាយបង្គំចំពោះលោកម្ចាស់គ្រូព្រះមេត្តាបាឡោព្រះគ្រូចៅតិកាវត្តនិគរតវ័នគោលតតឹងលោកម្ចាស់គ្រូសវតជោតោល
ិម្ចាស់កវង្សាវតាជាព្រះគ្រូសូត្រប្រចាំវត្តនៃក្រោតវត្តនេះនឹងសូមនមស្ការថ្វាយបង្គំចំពោះព្រះកណាគុណម្ចាស់ព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់បាននិមន្តជាអធិបតីក្នុងការចម្រើននៅព្រះបរិត្តក្នុងឱកាសពេលនេះចម្រើនពរញាតិញោមទាំងអស់គ្រប់គ្នាដែលជាបាសកឧបាសិកាជាអ្នកដល់នៅព្រះរតនត្រ័យជាសរណៈជាទីពឹងជាទីរលឹកនឹងសូមការអនុញ្ញាតពីកណាគុណចាស់ព្រះសង្ឃព្រះអង្គទាំងអស់ដើម្បីនឹងខ្ញុំបកណាបានឱកាសពេលវេលាក្នុងការសម្ដែងនៅព្រះធម៌ទេសនាក្នុងថ្ងៃនេះតែក្នុងថ្ងៃនេះលោកអ្នកម្ចាស់បន់នៅក្នុងពិធីកម្មបិណ្ឌនៅវេនទី1ប្រពន្ធនៅវត្តនិក្រូតវ័ននេះដែលនឹងប្រព្រឹត្តទៅក្នុងការសូត្រមន្តថ្ងៃប្រហោះ15កើតខែភទ្របទឆ្នាំអសាញ់បញ្ញស័កពុទ្ធសករាជ2557ជាថ្ងៃប្រពន្ធនិមន្តព្រះសង្ឃចម្រើននៅព្រះបរិត្តដល់ហើយថ្ងៃស្អែកថ្ងៃ1រោចជាថ្ងៃកាន់បិណ្ឌទី1សម្រាប់លោកអ្នកម្ចាស់វេនបានរួបរวมគ្នាដល់ហើយអ្នកម្ចាស់វេននឹងច្រើនណាមិនជម្រាបទេញាតិញោមណាមានច្រើនក្រុមវេននឹងដល់ហើយក្នុងឱកាសពេលនេះខ្ញុំបកណាចូលរួមជាធម្មទានក្នុងការសម្ដែងនៅព្រះធម៌ទេសនាជ្រះថ្លាត្រេកអរចំពោះកុសលចេតនារបស់កណាគុណចាស់ញាតិញោមទាំងអស់បានបំពេញហើយការដែលបានកំណើតជាមនុស្សនេះគឺជាលាភជាសំណាងដ៏ប្រសើរខ្ពង់ខ្ពស់ក្នុងការដែលកណាគុំចាស់ញាតិញោមបានមកជាមនុស្សនេះជាភពសំណាងក្រៃលែងហើយបានមកប្រព្រឹត្តមកត្រទ្រង់ទុកនៅព្រះពុទ្ធវចនៈពាក្យទូមានព្រានបដៅរបស់ព្រះវិចិត្រមីព្រះចិន្នស្រីព្រះអង្គជាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងក្នុងលោកអញ្ចឹងក្នុងការបានអត្ថភាពមកជាមនុស្សប្រសើរជាងកំណើតណាណាត្រង់ដែលថាមនុស្សនេះមាននៅភាពក្លាហានក្នុងការកំចាត់បងទៅនៅក្នុងអកុសលធម៌ទាំងឡាយផ្សេងផ្សេងតែជាលោភៈជាទោសៈនិងជាមោហៈណាដែលប្រព្រឹត្តទៅក្នុង
សន្តានចិត្តមកនៅជាយូរណាស់ហើយហើយម្យ៉ាងទៀតទៅនោះក៏មនុស្សយើងនេះមានឱកាសក្នុងការសមាទានកាន់យកនៅសិលជាសិល5ឬក៏សិល8ដែលជាភាពក្លាហានរបស់មនុស្សយើងបានអត្តភាពជាមនុស្សហើយហ្នឹងគឺប្រសើរក្រៃលែងត្រឹមតែថាបានមកត្រត្រង់មកទទួលយកនៅធម្មមរតករបស់ព្រះសម្មាសម្ពុទ្ធនឹងយើងក៏លេចមើលទៅនៅក្នុងកំណើតផ្សេងផ្សេងដូចជាកំណើតសត្វតិរិឆានអីតែមានឱកាសឯណាដើម្បីនឹងមកប្រព្រឹត្តបដិបត្តិធម៌កំណើតនរកកំណើតប្រេតឥឡូវហ្នឹងដែលយើងកំពុងតែអង្គុយស្ដាប់ព្រះធម៌ហ្នឹងមានសេចក្តីសុខល្មមល្មមប៉ុណ្ណឹងហើយប្រៀបជាមួយនឹងសេចក្តីទុក្ខនៅក្នុងអបាយភូមិហ្នឹងគឺក្រៃលែងមែនតើក្រៃលែងណាស់ដែលនៅក្នុងអបាយភូមិហ្នឹងមានតែសេចក្តីទុក្ខជនិតណាដូចនៅក្នុងស្ទឹងវេតរណីអីពពួកសត្វនរកហ្នឹងត្រូវនាយនិរិយបាលហ្នឹងដេញកាប់ដេញសម្លាប់ចាក់ដោយលំពេងណាដល់មុតណាហើយរត់ទៅលើផែនដីដែកដែលកំពុងតែឆេះទៅទៀតហើយរត់ទៅធ្លាក់ទៅនៅក្នុងទឹកស្ទឹងវេតរណីហ្នឹងស្មានតែថាបានសុខហើយធ្លាក់ទៅក្នុងស្ទឹងតែក្នុងស្ទឹងហ្នឹងបលាវែងវែងជាបលាដែលត្រេកអរទៅដោយនឹងសាច់និងឈាមរបស់សត្វនរកនោះហើយត្រូវមុតរយះរយាយហើយទឹកហ្នឹងក៏ប្រៃទៅទៀតតែឈឺផ្សាបណ្ណាហើបមកលើទឹកហ្នឹងឆេះដូចប្រេងអញ្ចឹងហើបមកពួកនាយនិរិយបាលហ្នឹងចាក់ត្រឡប់ទៅវិញទៅនឹងជាសេចក្តីទុកអត់មានពេលមកអង្គុយអីដកដង្ហើមខូខូចោលអញ្ចឹងទេណារវល់តែនឹងសេចក្តីទុកដល់ក្រៃលែងហើយដូចក្នុងនរកខ្លះនឹងរត់ទៅគេគៀងចូលទៅណាគៀងចូលទៅក្នុងដៅល្ងើកភ្លើងគៀងចូលទៅទោះបីថារត់កិច្ចយ៉ាងម៉េចក៏ពួកនិរិយបាលនឹងគៀងដូចជាគេគៀងគោចូលក្រៅអញ្ចឹងធ្លាក់ទៅក្នុងរណ្ដៅរងើកភ្លើងហើយនឹងយករងើកភ្លើងនឹងចាក់ពីលើទៅទៀតហ្នឹងជាសេចក្តីទុកដែលព្រះបរមពោធិសត្វព្រះបាទនេមិព្រះអង្គទៅមើលនៅសត្វដែលមានកម្មដ៏អាក្រក់នៅក្នុងឋាននរកជាមួយនឹងមេតលៃទេវសារថីនឹងក្នុងឱកាសពេលនេះខ្ញុំប្រកាសណាអាភិបនឹងបានបន្តទៅទៀតនៅក្នុងបជាដកនឹងដោយកន្លងមកបជាដកនឹងទេបាន3ភាគហើយណា3ភាគណាថ្ងៃនឹងភាគបញ្ចប់ណាញាតិញោមមកស្ដាប់ថ្ងៃហ្នឹងបានបញ្ចប់រឿងនឹងតែម្ដងណារឿង
នេមរាជាដកណាពីមុនមកដឹងរៀបរាប់ត្រួសត្រាយទៅគឺព្រះបាទនេមរាជនឹងពីមុនជាបរិយជាដែរណាពីជាតិមុនកន្លងទៅប្រមាណជា 84,000 ជាតិមុនណាធ្លាប់ជាស្ដេចដែរតើជាមគ្គទេវរាជឆ្លាប់ពីជាស្ដេចនឹងទៅកាន់ព្រហ្មលោកដែលអំណាចនៃឈានណាហើយតទៅណាតទៅស្ដេចបរិជាចំនួនតទៅរហូតដល់មកស្ដេចទីណាស្ដេចទី83,999អង្គកន្លងទៅនៅសល់តែព្រះអង្គមួយអង្គទៀតទេបាន84,000អង្គណាមកដល់ទី84,000ហ្នឹងព្រះអង្គចុះមកទៀតណាមកហើយត្រេកអរនៅក្នុងការឲ្យទានណាព្រះបរមពុទ្ធសាទជានិមរាជនឹងត្រេកអរទៅនៅក្នុងការឲ្យទានព្រះអង្គចែកទានមួយថ្ងៃនឹង500,000កហាបណៈតែមួយថ្ងៃ500,000កហាបណៈណាក្រៃលែងនៅក្នុងការឲ្យទានព្រះអង្គមានចិត្តបង្អោនទៅដើម្បីជាទាននៅក្នុងការបរិច្ចាគទានណាពេលមួយនឹងព្រះអង្គពិចារណាថាតើទាននឹងប្រមច្ចរយៈនឹងមួយណាប្រសើរជាងណាព្រោះព្រះអង្គក៏ធ្វើទាននឹងក្រៃលែងហើយទាំងការប្រព្រឹត្តប្រមច្ចរយៈរបស់អ្នកបួសរបស់បព្វជិតនឹងតើការឲ្យទាននឹងការប្រព្រឹត្តប្រមច្ចរយៈនឹងមួយណាប្រសើរជាងព្រះអង្គត្រេះរិះទៅអត់ឃើញវាមិនដឹងថាមួយណាប្រសើរជាងបានប្រអិនណាប្រអិននឹងមកជំរាបមកទូលដល់ព្រះរាជាទៅថាប្រមច្ចរយៈនឹងប្រសើរជាងណាហើយព្រះអង្គនឹងរៀបរាប់ច្រើនរឿងណាស់នៅក្នុងរឿងអានិសង្ខរឿងផលនៃការប្រព្រឹត្តប្រមច្ចរយៈណាដូចក្នុងថ្ងៃនឹងអញ្ចឹងញាតិញោមប្រព្រឹត្តនៅប្រមច្ចរយៈណាវាចានៅកាមគុណទាំងឡាយផ្សេងផ្សេងណាសេចក្តីត្រេកអរការជាប់ជំពាក់ទៅនៅក្នុងរូបសម្លេងខណ្ឌរសផលថាពៈជាដើមនឹងហើយបានព្រះរាជាប្របាទនិមរាជនឹងត្រេកអរព្រះអិនត្រឡប់ទៅវិញត្រឡប់ទៅប្រាប់ពួកទេវតាអំពីរឿងរ៉ាវផ្សេងៗតាក់ទងនៅក្នុងក្រុងមិឃិលាប្របាទនិមរាជនឹងពពួកទេវតាដែលបានទៅទេវតានឹងដោយសារតែប្របាទនិមរាជនឹងទូលមានអញ្ចឹងទៅក៏ចង់ឃើញណាស់គឺមិនបានឃើញព្រះរាជាណោះបានប្រអិនឲ្យមេតល័យទេវសារថីនឹងទៅយាងព្រះអង្គមកណាយាងមកហើយយាងមកនឹងព្រះរាជានឹងថាយើងចង់ឃើញឋាននរកចង់ឃើញអីមេតល័យទេវសារថីនាំទៅមើលឋាននរកនឹងច្រើនណាស់នរកនឹងណាមានសម្ដែងក្នុងរៀងនិមរាជនឹងខ្សែទី2ទី3នឹងសុទ្ធតែនរកហើយញាតិញោមស្ដាប់ទៅបានដឹងប្រវត្តិរឿងនឹងណាហើយក្រោយមកចេញផុតអំពីឋាននរកនឹងទៅមកឋានទេវតាចាតុមហារាជិកានឹងទេវតានឹង
ល្អល្អប្រសើរទៅដោយវិមានទៅដោយបរិវារទៅដោយសួនទាំងឡាយផ្សេងផ្សេងរាជាក៏ត្រេកអរនៅធ្វើដំណើរច្រើនហើយនៅក្នុងឋានចារតមហានឹងធ្វើដំណើរទៅថាក៏សំដែងបានកន្លងមកច្រើនកន្លែងដែរហើយឥឡូវហ្នឹងមកដល់កន្លែងមួយនោះព្រះរាជាថាវិមាននេះដែលបញ្ញកម្មនិមិត្តល្អហើយដល់រុងរឿងដោយជញ្ជាំងជាវិការៈនៃកែផលិតដេកដាស់ដោយពួកនារីដល់ប្រសើរចម្រើនដោយផ្ទះកំពូលប្រកបដោយទឹកនិងធោជន់ដោយការច្រៀងនិងការរាំទាំងពីរយ៉ាងមានស្ទឹងប្រកបដោយឈើមានផ្កាផ្សេងផ្សេងហូបព័ទ្ធជុំវិញមានឈើទាំងឡាយជាច្រើនគឺដើមកែខ្វិតស្វាយសាលព្រឹកព្រីងទន្លាប់ម៉ាក់ប៉ែនសត្វសឹងតែមានផ្លែជានិចប្រអិនព្រះបាទនៅមរេចនឹងទៅនឹងឃើញសត្វតែដើមឈើនៅឋានទេវតាណាមិនមែនលំហយើងមើលមិនឃើញយ៉ាងទេណាមានដើមឈើមានស្ទឹងមានផ្កាមានអីសពគ្រប់នៅឋានទេវតានឹងដើមឈើហើយដើមចឹងទៅរាជាសួរថាមនីទេពបំរើសេចក្តីត្រេកអរមានប្រកបដល់ខ្ញុំព្រោះឃើញមនីមេតល័យទេវសារថៃខ្ញុំសួរអ្នកទេវបុត្រអង្គនេះបានធ្វើកុសលកម្មដូចម្តេចបានមកកាន់ឋានសួគ៌រីករាយក្នុងមួយមានហ្នឹងសួរអញ្ចឹងចង់ដឹងញាតិញោមចង់ដឹងថាហេតុអីបានជាទេវតាហ្នឹងក៏អស្ចារ្យម្ល៉េះហើយមាននងសត្វតកែផលិតទៅទៀតហើយពួកនារីស្រោមច្រៀងណាប្រគំកំដរនៅទេវបុត្រនឹងទាំងអាហារភោជនទាំងស្ទឹងទាំងផ្កាអីហ្នឹងល្អរីករាយមែនទែននៅឋានទេវតាមានមលវលខ្វល់យើងសប្តាហ៍ថ្ងៃហ្នឹងទេមានតែសេចក្តីត្រេកអរមានតែសេចក្តីរីករាយជានិច្ចបានមេតល័យទេវសារថីដែលព្រះបាទនិមិសួរហើយក៏ព្យាករនៅផលនៃបញ្ញកម្មទាំងឡាយដែលខ្លួនដឹងហើយទូពរាជាដែលទ្រង់មិនបានជ្រាបថាទេវបុត្រអង្គនេះជាកហបតីជាម្ចាស់នៃទៀននៅក្នុងក្រុងមិថិលាបានសាងសួនច្បារស្រះទឹកអណ្ដូងទឹកហើយបានប្រតិបត្តិចំពោះព្រះអរហន្តទាំងឡាយដែលជាអ្នកមានចិត្តត្រជាក់បានផ្វាយនៅជីវរបណ្ឌបាទសេនាសនៈនិងគិលានភេសជ្ជៈចំពោះព្រះអរហន្តទាំងឡាយដែលជាអ្នកមានចិត្តត្រង់ដោយសេចក្តីជ្រះថ្លាបាទសក់នឹងពីមុនកហបតីតើជ្រះថ្លាកសាងសួនច្បារស្រះទឹកដងទឹកហើយប្រតិបត្តិជាមួយនឹងព្រះសង្ឃជាព្រះអរហន្តទៀតណាប្រវត្តិណាដល់បច្ច័យ4អច័យវរៈបច្ច័យបណ្ឌបាទបច្ច័យសេនាសនៈបច្ច័យគិលានភេសជ្ជៈបច្ច័យរឹងដោយសេចក្តីជ្រះថ្លាចំពោះព្រះអរហន្តនឹងហើយបានមកកើតជាទេវតានឹងណាជាទេវតានៅដឹងវិមានអណ្ដែតលើអាកាសនឹងឯងនឹងព្រះរាជានឹងបានឃើញនៅទេវតានឹងមួយកន្លែងទៀតទៅហើយចេញផុតពីនឹងទៅណាហើយមេតល័យទេវសាថៃនឹងបញ្ជាក់ទៀតថាឧបាសកនឹងណាឧបាសកនឹងគាត់ពីមុនមកគាត់រសាបោសតដែរណាបោសរសាបោសតនឹងប្រកបដោយអង្គ8នៅជាតិថៃក្នុងថ្ងៃទី14ផងថ្ងៃទី15ផងនិងថ្ងៃ8នៃបៈផងណា
ធ្លាប់មួយខែ4សិលតែតើខែ4សិលដូចញាតិញោមអញ្ចឹងណាហើយមិនត្រឹមតែប៉ុណ្ណឹងអស់បដិហារយៈបៈផងណាខែបដិហាក៏ធ្វើបដិហាទៅហើយជាអ្នកសង្រួមក្នុងសិលទាំងឡាយសពសពកាលជាអ្នកសង្រួមអន្ត្រីជាអ្នកចែកទានទៅកហបដីនោះរីករាយក្នុងវិមានណាត្រេកអរនៅក្នុងទានហើយមានសិលទៀតនឹងទេវតាមិនមែនទៅបានងាយងាយណាមិនមែនទៅបានដោយព្រេងសំណាងទេនេះគឺជារឿងបន់ដែលបានធ្វើឲ្យមនុស្សយើងមានសមត្ថភាពធ្វើបានញាតិញោមត្រេកអរចោះកាលណាដែលញាតិញោមធ្វើបានទាំងការឲ្យទានទាំងការរក្សាសិលហើយគឺរមែងត្រេកអរនៅក្នុងវិមាននឹងបានចេញពីនឹងទៀតទៅព្រះជានឹងបានឃើញវិមានហើយក៏បានពោលថាវិមាននេះដែលបញ្ញកម្មនិមិត្តហើយដល់រងរឿងដល់ជាជាងជាវិការៈនៃកែពិទូប្រកបដោយភូមិភាកចែកវោះដោយចំណាយក្នុងវិមាននោះមានសោសัตว์ជាតិតលន់ឮគឺស្គរសំភោកិរិយារំច្រៀងនិងប្រគំគួរស្ដាប់គួរជាទីរីករាយនៃចិត្តណាទេវតាមានប្រគំដោតន្ត្រីរបស់ទេវតានឹងលាន់ឮឡើងគួរជាទីរីករាយរបស់ទេវតាស្ដាប់ទៅកាលណាក៏ត្រជាក់ចិត្តគួររីករាយណាសំឡេងដែលប្រព្រឹត្តទៅយ៉ាងនេះពីរោះយ៉ាងនេះពីមុនខ្ញុំមិនដែលឃើញមិនដែលឮទេណាទើបតែបានដឹងបានឃើញក្នុងពេលនេះមន្តាទេពបំរើសិដីត្រេកអរមានដល់ខ្ញុំព្រោះឃើញមន្តាមេតល័យទេវសារថីខ្ញុំសួរអ្នកតើទេវបុត្រអង្គនេះបានធ្វើបុញ្ញកម្មដូចម្ដេចទើបបានមកដល់ឋានសួគ៌ហើយរីករាយក្នុងវិមានដូច្នេះណាសួរអញ្ចឹងសួរថាយើងមិនដែលឃើញមកពីមុនទេសំឡេងអីពីរោះអីដោតន្ត្រីទេវបុត្រអីណាបានិមិត្តហើយបញ្ញកម្មនិមិត្តណាមិនមែនរឿងអវ័យដែលចេះតែបាននេះគឺជាការប្រព្រឹត្តទៅដល់អំណាចនៃកម្មជាបញ្ញកម្មនឹងបានមេត្តល័យទេវសារថីដែលព្រះបាទនិមិត្តសួរហើយក៏ព្យាករនៅផលនៃបញ្ញកម្មទាំងឡាយដែលខ្លួនដឹងហើយទូពរាជានោះដែលព្រះអង្គមិនបានជ្រាបថាទេវបុត្រអង្គនេះពីមុនជាកហបតីណាជាកហបតីដូចញាតិញោមអញ្ចឹងជាម្ចាស់នៃទានណាឲ្យទានធ្លាប់ឲ្យទាននៅក្នុងក្រុងកេរិនស័យនោះហើយបានកសាងនៅសួនច្បារដែរស្រះទឹកដងទឹកស្ពានហើយបានប្រតិបត្តិចំពោះព្រះរហន្តទាំងឡាយដែលមានចិត្តជាបានថ្វាយជីវរបណ្ឌបាសេនាសនៈនិងកលៀនភេសជ្ជៈបច្ច័យចំពោះព្រះរហន្តទាំងឡាយនោះណាហើយដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងណាក៏ដែលនៅជាបាសកហ្នឹងគាត់ជ្រះថ្លាណាស់ហើយទេបុត្រអង្គហ្នឹងបានរសារបោសុតប្រកបដោយអង្គ8ប្រការអស់ថ្ងៃទី14ផងថ្ងៃទី15ផងនិងថ្ងៃ8នៃបៈផងហើយអស់បតិហារយៈបៈផងអ្នកសង្រួមក្នុងសិលទាំងឡាយសពសពការជាអ្នកសង្រួមមន្ត្រីជាអ្នកចែកទានទើបទេវបុត្រអង្គនោះបានមករីករាយក្នុងវិមាននេះឯងណារៀបរាប់អញ្ចឹងយើងមើលទៅនេះគឺជាការប្រព្រឹត្តទៅនៃហេតុនិងបច្ច័យអ្វីអ្វីទាំងអស់មិនមែនកើតឡើងប្រសិទ្ធិចាហេតុទេណាការដែលយើងបានសេចក្តីសុខក្តីបានសេចក្តីទុក្ខក្តីគឺជាការប្រព្រឹត្តទៅតាមហេតុមិនមែនអ្វីអ្វីកើតឡើងដោយចៃដន្យនោះឡើយណាគឺកើតឡើងដោយអំណាចនៃហេតុជាបច្ច័យហេតុបច្ច័យនឹងតែម្ដង
ញ៉ាំងនៅផលទាំងឡាយផ្សេងផ្សេងអាចកើតឡើងនឹងយើងស្ដាប់បដាទៅយើងពិចារណាថាធម៌ទាំងឡាយគឺសុទ្ធតែកើតឡើងអំពីបច្ច័យណាព្រះអសិជិថេរៈសម្ដែងឲ្យថាធម៌ទាំងឡាយកើតឡើងអំពីហេតុណាព្រះតថាគតទ្រង់ត្រាស់សម្ដែងនៅហេតុតែធម៌នោះធម៌ទាំងឡាយគឺបដិសេធនៅសត្វបុគ្គលអស់រលីងណាព្រះអង្គមានសម្ដែងអំពីសត្វបុគ្គលឯណាព្រះអង្គសម្ដែងថាធម៌ទាំងឡាយកើតឡើងអំពីហេតុធម្មជាធម្មៈធម៌ទាំងឡាយនឹងកើតឡើងអំពីហេតុទៀតបានលើកយកបុគ្គលណាមួយណែមកសម្ដែងណាគឺជាការប្រព្រឹត្តទៅនៃហេតុទាំងឡាយណាធម៌ហ្នឹងគឺជាការប្រព្រឹត្តទៅដោយអំណាចនៃហេតុនិងបច្ច័យនឹងបានទៅមកកន្លែងទៀតព្រះជាបានឃើញថាវិមាននេះជាវិការៈនៃមាសដែលបញ្ញកម្មនិមិត្តហើយដូចជាព្រះអាទិត្យទៅនឹងរះមានពណ៌ក្រហមមានមណ្ឌលធំរីករាយវិមាននៃទេវតានឹងភ្លឺដូចជាព្រះអាទិត្យអញ្ចឹងដែលមនីទេពៈបំរើសេដីត្រេកអរមានដល់ខ្ញុំព្រោះឃើញមនីមេតល័យទេវសារថីខ្ញុំសួរអ្នកទេបុត្រអង្គនេះបានធ្វើបុញ្ញកម្មដោយម្ដេចទៅបានមកដល់ឋានសួគ៌ហើយរីករាយក្នុងវិមានមេតល័យទេវសារថីដែលប្របាទនៃមេសួរហើយក៏ព្យាករនៅផលនៃកម្មទាំងឡាយដែលខ្លួនដឹងហើយទូពរាជាដែលទ្រង់បានជ្រាបថាទេវបុត្រអង្គនេះជាកហាបតីជាម្ចាស់នៃទាននៅក្រុងសាវត្ថីណាក្រុងសាវត្ថីនោះបានកសាងសួនច្បារស្រះទឹកដងទឹកស្ពានបានប្រតិបត្តិចំពោះព្រះអរហន្តទាំងឡាយជាអ្នកមានចិត្តត្រង់ដោយគោរពបានថ្វាយនៅជ័យវរបណ្ណបាសេនាសនៈនិងកលៀនបច្ច័យណាចំពោះព្រះអរហន្តទាំងឡាយដែលជាអ្នកមានចិត្តត្រង់ដោយសេចក្តីជ្រះថ្លាកាបដីនឹងបានរក្សាអបោសុតប្រកបដោយអង្គ8ប្រការអស់តិថ័យទី14ផងតិថ័យទី15ផងអស់តិថ័យទី8នៃបៈផងអស់បាវហារយៈបៈផងសង្រួមក្នុងសិលទាំងឡាយសពសពកាណាជាអ្នកសង្រួមអន្ត្រីជាអ្នកចែកទានទៅកាបដីនោះរីករាយក្នុងវិមានណាមកសុតតែមានសិលសុតតែជាអ្នកចែកទានទាំងអស់មិនមែនទៅសម្លាប់គេបានទៅឋានសួគ៌ទេមិនមែនដូចជាលទ្ធិដតីសំដែងឡើងថាការដែលទៅកាន់ទេវតានឹងដោយអំណាចនៃការដែលយើងបូជាយ៉ាញ់ទៅអាចបានទៅកាន់ទេវតានេះមិនមែនជាការប្រព្រឹត្តទៅដោយហេតុនិងបច្ច័យឡើយហ្នឹងគឺដោយអំណាចនៃបញ្ញកម្មពិតហើយបានចេញពីនឹងទៅមកកន្លែងទៀតថាវិមានទាំងនេះជាវិការៈនៃមាសមានប្រមាណច្រើនសុទ្ធតែមាសហ្មងវិមានហ្នឹងដែលបញ្ញកម្មនិមិត្តហើយតាំងនៅក្នុងអាកាសណាមានពន្លឺដ៏រុងរឿងដូចជាផ្លេកបន្ទោក្នុងចន្លោះនៃមេឃក្នុងវិមានទាំងឡាយនោះមានពួកទេវតាមានព្រឹទ្ធច្រើនសឹងប្រដាប់ដោយគ្រឿងអភរណៈគ្រប់បែបមានពួកនាងទេពអប្សរចោមរោមហើយប្រតិសិនវិលវងដោយជុំវិញឃើញទេវតាមានសេចក្តីសុខអញ្ចឹងមនីទេពបំរើសេចក្តីត្រេកអរមានប្រកបដល់ខ្ញុំព្រោះឃើញមនីមេតល័យទេវសារថីខ្ញុំសួរអ្នកទេវបុត្រទាំងនេះបានធ្វើកុសលកម្មដោយបដិសេធទៅបានមកដល់ឋានសួគ៌រីករាយក្នុងវិមានមេតល័យទេវសារថីដែលប្របាទនៅមេសួរហើយក៏ព្យាករនៅផលនៃបញ្ញកម្មដែលខ្លួនដឹងហើយទូបរិជាដែលបានជ្រាបថាទេបុត្រទាំងនោះជាសាវករបស់ព្រះសម្មាសម្ពុទ្ធតាំងនៅសុបដោយសទ្ធាក្នុងព្រះសធម្ម
ដែលព្រះមានព្រះភិក្ខុទ្រង់ប្រកាសទុកល្អហើយបានធ្វើតាមនៅព្រះពុទ្ធវចនៈរបស់ព្រះសាស្តាបពិតរាជាឋានទាំងឡាយដែលទ្រង់ប្រលែកមើលហើយគឺជាឋានរបស់ទេវបុត្រទាំងឡាយនោះពីមុនមកជាសាវករបស់ព្រះសម្មាសម្ពុទ្ធដូចជាញាតិញោមដូចកណ្ណាគង់ចាស់ក៏ព្រះអង្គអញ្ចឹងជាសាវករបស់ព្រះសម្មាសម្ពុទ្ធតាំងនៅសុខដោយសទ្ធាក្នុងព្រះសទ្ធម្មជ្រះថ្លាសុខមមតមនៅក្នុងព្រះសទ្ធម្មដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសហើយហើយប្រតិបត្តិតាមធ្វើតាមតាមពុទ្ធវចនៈរបស់ព្រះសាស្តាហ្នឹងឯងរំលែងបាននៅសេចក្តីសុខក្នុងទេវលោកនឹងបានមើលសពគ្រប់ទៅមិនទាន់គ្រប់ទេព្រោះទេវតាច្រើនចឹងទៅប្អិននឹងចាំយូរពេកនឹងចាំយូរពេកណាឲ្យទេវបុត្រមួយអង្គទៀតនឹងទៅមើលមិនក៏យូរម្លេះដល់ណាហើយទេវបុត្រនឹងក៏ទៅវឹងទៅប្រាប់មេត្តល័យទេវសារថៃថាបញ្ញាប់ឡើងកុំនៅយូរពេកណាប្រអិនចង់ជួបទេវតាទាំងឡាយកំពុងតែចាំនៅសាលាធម្មាណោះណាចង់ឃើញមេចង់ឃើញព្រះបាទនមរាជណាបានមេត្តល័យទេវសារថៃហ្នឹងក៏ទូលថ្វាយចំពោះព្រះរាជាណាទូលថ្វាយចំពោះព្រះរាជាថាបបិទ្ធមហារាជតាមរបស់សត្វដែលមានបាបកម្មត្រង់បានជ្រាបហើយណាបានព្រះអង្គបានទៅខណ្ឌឃើញឋាននរកហើយព្រះអង្គបានជ្រាបហើយត្រង់បានឃើញនៅទីលំនៅរបស់សត្វទាំងឡាយទាំងឋានរបស់សត្វដែលមានកល្យាណកម្មក៏ត្រង់ជ្រាបហើយណាឋាននរកព្រះអង្គបានជ្រាបហើយឥឡូវហ្នឹងឋានទេវតាក៏ព្រះអង្គបានជ្រាបដែរបពិត្ររាជាត្រង់ស្វែងរកនៅកុសលធម៌ឥឡូវនេះសូមត្រង់យាងទៅក្នុងសំណាក់នៃទេវរាជយាងតើព្រះអង្គមើលតតប៉ុណ្ណឹងបានហើយមើលមិនអស់ទេរឿងបញ្ញកម្មនឹងឲ្យបាបកម្មក៏មើលមិនអស់ដែរបានចេញទៅក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាព្រះបាទនមរាជនមិមហារាជនឹងត្រង់ផាត់នៅលើទិព្វយានណាយានជាទិព្វដែលមានសេះជាវាហនៈដែលតឹមដោយសេះសន្ធប់1000តឹមសេះ1000ណាហ្នឹងការស្ដេចកំពុងយាងទៅត្រង់កលែកឃើញភ្នំទាំងឡាយក្នុងចន្លោះសៃតន្ត្រសមុទ្រណាសៃតន្ត្រសមុទ្រនឹងសមុទ្រនឹងឆ្លងបានតែកម្រណាស់ជាទឹកដែលអត់មានសរសៃណាឆ្លងបានតែកម្រណាស់លុះត្រង់ឃើញហើយក៏ត្រង់ត្រាស់ហៅនៅទេវសារថៃសួរថាភ្នំទាំងនោះតើឈ្មោះអ្វីខ្លះណានៅនឹងឋានតាវតੰងហ្នឹងនៅនឹងលើឋានតាវតੰងហ្នឹងមានភ្នំមួយឈ្មោះថាភ្នំព្រះសម្មាភ្នំសមេរុហ្នឹងគឺនៅលើឋានតាវតੰងហើយហើយនៅនឹងក្រោមឋានតាវតੰងមកនោះនៅក្រោមឋានតាវតੰងមកហ្នឹងពកដាភ្នំព្រះសម្មាពកដាមកហ្នឹងគេហៅថាភ្នំសុទ្ទស្សនៈភ្នំសុទ្ទស្សនៈទៀតភ្នំព្រះសម្មាហ្នឹងកម្ពស់ដូចជា84000យោជន៍ណាណាពស់ណាស់ណាហើយមកភ្នំសុទ្ទស្សនៈហ្នឹងពកដាហ្នឹងមកណាហើយ
មេតលៃនឹងប្រាប់ថាភ្នំទាំងភ្នំធំធំទាំងឡាយនេះក្នុងសមុទ្រសីតន្ត្រៈគឺភ្នំសទ្យសនៈ1ភ្នំការវិកៈ1ភ្នំអ៊ីសន្តរៈ1ភ្នំយុគន្ធរៈ1ភ្នំនិមិន្ធរៈ1ភ្នំនិវិនតកៈ1ណាភ្នំអសកម្មៈ1ភ្នំនឹងមានលំដាប់ទេមកភ្នំព្រះសម័យ 84,000 ជោជមកដល់ភ្នំសុទ្ធសនៈនឹង 42,000 យោជទាំងទៅហើយភ្នំករវឹកគេហៅភ្នំករវឹកហ្នឹងគឺពាក់ពាក់កដាលមករហូតហើយខ្ពស់ណាស់ណាខ្ពស់ពពួកក្រុតអីហ្នឹងនៅលើភ្នំហ្នឹងទៅនៅលើភ្នំហ្នឹងពួកក្រុតពួកកំពាន់ពួកអីហ្នឹងនៅនឹងឯងភ្នំហ្នឹងលំដាប់ហើយចន្លោះភ្នំមួយមួយហ្នឹងសត្វសមុទ្រទាំងអស់ណាភ្នំហ្នឹងជុំវិញភ្នំព្រះសម័យសត្វសមុទ្រសមុទ្រហ្នឹងឈ្មោះថាសីតន្ត្រៈហ្នឹងគឺឆ្លងបានដោយកម្រណាស់ណាហើយលំដាប់ចុះចុះចឹងទៅហើយនៅនឹងបាទភ្នំនឹងឯងគឺជាទីលំនៅរបស់ពួកអសលណាពួកអសលនៅភ្នំត្រៃកោដនៅនឹងក្រោមភ្នំព្រះសម័យនឹងភ្នំព្រះសម័យជ្រៅជ្រៅចូលទៅក្នុងដីនឹង 84,000 យោជន៍ទៀតនោះណាហើយជាទីនៅរបស់ពួកនាគណាពួកនាគនៅនឹងជើងភ្នំនឹងឯងពីពួកនាគមកពួកកំពាន់មកពួកក្រុតពួកកំពាន់នឹងទៅនៅក្បែរភ្នំនឹងឯងនៅនឹងជុំវិញភ្នំទាំង7ជាន់7ភ្នំនឹងឯងនឹងហើយភ្នំជាភ្នំដែលមានកំពូលខ្ពស់ឡើងតាមលំដាប់រៀងគ្នាបបិទ្ធមហារាជភ្នំដែលត្រង់កលែកឃើញសឹងជាលំនៅនៃមហារាជទាំងឡាយនឹងជាកន្លែងនៅរបស់ទេវតាដែលនៅនឹងឋានតាឋានចាតមហានៅខាងក្រោមភ្នំព្រះសម័យទេឋានចាតមហានឹងយើងឃើញវិមានអណ្ដែតណាវិមានអណ្ដែតនៅជុំវិញឋាននឹងហើយនៅនឹងឋានចាតមហានឹងអាស្រ័យពន្លឺព្រះអាទិត្យចំណែកខាងឋានតាវតឹងបាច់ចាំពន្លឺព្រះអាទិត្យទេគឺពន្លឺខ្លួនឯងតែម្ដងហ្នឹងជារឿងមួយដែលយើងពិបាកគិតដែរណាណាហើយបានឃើញភ្នំហ្នឹងទៅក៏ទៅដល់ខ្លោងទ្វារហ្នឹងខ្លោងទ្វារចូលឋានតាវតឹងញាតិញោមជើញទៅឃើញខ្លោងទ្វារណាទៅហ្នឹងឃើញខ្លោងទ្វារមានកន្លែងចូលដែរណាហ្នឹងបានបរិជាឃើញទ្វារហ្នឹងថាទ្វារនេះមានរូបជាអណាចដ៏រុងរឿងវិចិត្រដោយរតនវត្ថុផ្សេងផ្សេងដ៏ដេដាស់ដោយរូបទាំងឡាយប្រហែលដូចជារូបប៉ិនណារូបដូចរូបប៉ិនមែនណាបីដូចជាព្រៃធំដែលពួកខ្លាធំចាំនៅហើយគេធ្វើរូបប៉ិននៅជុំនៅក្នុងក្លោងទ្វារហ្នឹងឯងពួកអសលណាពួកអសលហ្នឹងច្បាំងមួយប៉ិនរហូតណាពេលមួយហ្នឹងប៉ិនធ្វើរូបនិមិត្តនៅហ្នឹងទៅពួកអសលគាត់ឃើញប្អូនបោកអង្វិញអត់ហ៊ានចូលទេឆ្លោះច្បាំងជាមួយនឹងព្រះជាស្ដេចទេវតាបានព្រះជាសួរថាមនីទេពបំរើស្ដីត្រេកអរមានដល់ខ្ញុំព្រោះឃើញមនីមេតល័យទេវសារថីខ្ញុំសួរអ្នកគេហៅថាទ្វារនេះឈ្មោះអ្វីទើបជាទីរីករាយនៃចិត្តដែលប្រកាសអំពីចងាយនឹងគាត់ឃើញពីចងាយព្រៃអហ្មងទ្វារនឹងញាតិញោមជើញទៅមិនមានអត់ចាំបាច់ប៉ះស្ពតទេជើញទៅណាណាជើញទៅណាហ្នឹងអត់មានឆែកឆេរទៀតណាចូលទៅណា
មេតលីទេវសារថីដែលប្របាទនិមិសួរហើយក៏ព្យាករនៅផលនៃបញ្ញកម្មទាំងឡាយដែលខ្លួនដឹងហើយទូពរិជានោះដែលត្រង់មិនជ្រាបថាទ្វារនេះឈ្មោះចិត្តកោតនេះចិត្តកោតជាទីចេញចូលនៃទេវរាជជាស្ដេចទេវតាជាទ្វារដែលទេពនគរដែលតាំងនៅទីបំផុតនៃភ្នំព្រះសុមេរុនៅខាងចុងភ្នំនឹងឯងនឹងជាភ្នំគួរចង់មើលប្រកបណាប្រកបទ្វារនេះមានរូបជាអណែកដ៏រុងរឿងវិចិត្រដោយរតនវត្ថុផ្សេងផ្សេងប្រកបជាទ្វារដ៏ដេដាស់ដោយរូបទាំងឡាយប្រហែលដូចជារូបប្អិនដីដូចជាព្រៃធំដែលគួរខ្លាចដែលពួកខ្លាហ្នឹងរក្សាហើយបបិទ្ធបរិជាដែលទ្រង់ស្វែងរកនៅគុណសូមទ្រង់ចូលទៅតាមទ្វារនោះសូមទ្រង់ជន់នៅផែនដីទឹកដ៏ប្រសើរជន់ផែនដីទឹកម្ដងមើលតែផែនដីទឹកនឹងអស្ចារ្យបណ្ដាអញ្ចឹងញាតិញោមដែលជន់ផែនដីទឹកដែរណាណាប្រាំងធ្វើបនបានជន់ណានឹងបានក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាព្រះបាទនិមិមហារាជទ្រង់ឋិតនៅលើទិព្វយានមានសេះជីវាហណៈដែលតឹមដែលសេះសន្ធប់1000ទ្រង់យាងទៅបានទតឃើញនៅទេវសភាហើយក៏ត្រាស់សួរថាវិមាននេះដែលបញ្ញកម្មនិមិត្តហើយដោយជញ្ជាំងជាវិការៈនៃកាយពិទូឃើញច្បាស់ដូចអាកាសមានពណ៌ខៀវមានពន្លឺខៀវក្នុងសរតសម័យក្នុងសរតកាលមនីលទេពបំរើសេចក្តីត្រេកអរមានប្រកបដល់ខ្ញុំព្រោះឃើញមនីលមេតលីទេវសារថីខ្ញុំសួរអ្នកគេហៅវិមាននោះឈ្មោះអ្វីឃើញតតាសធម្មាហ្នឹងអត់ស្គាល់ញាតិញោមស្គាល់អត់ណាណាឆ្លប់ឮមកណាឮមកទៅឃើញមកចំណាំញាតិញោមចាំពីមនុស្សហ្នឹងឲ្យហើយទៅផ្ដាល់ហ្នឹងឃើញវិមានសាលាធំជាងគេមានទេវតាជុំជុំហ្នឹងហើយសាលាសធម្មានឹងយើងរៀនបដាទៅណាមេតលីទេវសារថីដែលប្របាទនិមិសួរហើយក៏ព្យាករនៅផលនៃបញ្ញកម្មទាំងឡាយដែលខ្លួនដឹងហើយទូពរិជានោះដែលត្រង់បានជ្រាបថាទេវសភីដែលព្រះអង្គទតឃើញនោះឯងគេហៅថាសុធម្មាគេហៅថាសុធម្មាធម៌ល្អទេវសភីនោះរុងរឿងដោយកាយពីទូដល់វិចិត្រដែលបញ្ញានុភាពនិមិត្តដោយប្របីតាំងនៅសសរមានជ្រុង8ដែលបញ្ញកម្មតាក់តែងល្អសុតសឹងជាវិការៈនៃកាយពីទូទាំងអស់ពួកទេវតានៅជាន់តាវតឹងគ្រប់អង្គសឹងមានព្រះអិនជាប្រធានតែងប្រជុំគ្នាគិតគូរសេចក្តីចម្រើនរបស់ទេវតានិងមនុស្សទាំងឡាយនៅនឹងគេប្រជុំគ្នាគិតគូរថាធ្វើយ៉ាងម៉េចឲ្យមានភាពចម្រើនដល់ទេវតានិងមនុស្សបបិទ្ធព្រះរាជាទ្រង់ស្វែងរកនៅគុណធម៌សូមទ្រង់ចូលទៅកាន់ទីអនុមោទនារបស់ទេវតាទាំងឡាយតាមទ្វារនេះណាទេវតាតែងត្រេកអរនៅក្នុងទេវសភាហ្នឹងក្នុងកាលនោះពួកទេពនិករពួកទេវតាទាំងឡាយបានឃើញព្រះរាជានោះហើយដែលស្ដេចយាងមកដល់ហើយក៏ត្រេកអរទទួលណាខ្លះមានកម្រងផ្កាទទួលបាទនំរាជក្រៃលែងណាហើយក៏បានទទួលថាបបិទ្ធមហារាជដំណើររបស់ព្រះអង្គយាងមកនេះប្របីហើយមិនមែនទ្រង់យាងមកអាក្រក់ទេបបិទ្ធពរាជាដែលទ្រង់ស្វែងរកនៅគុណធម៌ដ៏ប្រសើរឥឡូវនេះសូមព្រះអង្គគង់នៅទីចិត្តនៃទេវរាជចុះអង្គុយគង់បឋាប់នៅក្បែរព្រះអិនណាព្រះអិនមានអាសនៈរបស់ព្រះអិនហ្នឹងទៅ
សកតិវរៈត្រង់ត្រេកអរទទួលព្រះបាទវិទេហៈដែលគ្រប់គ្រងនៅក្នុងក្រុងមិថិលានោះព្រះបាទវាសវៈក៏អញ្ជើញព្រះអង្គដោយកាមទាំងឡាយផងដោយអាសនៈផងព្រះអង្គស្ដាច់មកដល់លំនៅនៃទេវតាទាំងឡាយជាដំណើរប្រពៃណាព្រះអិនថាអញ្ចឹងថាព្រះអង្គមកដល់កន្លែងរបស់ទេវតាព្រះអង្គយាងមកល្អហើយណាដែលព្រះអង្គស្វែងរកនៅគុណដ៏ធំយ៉ាងនេះនោះសូមព្រះអង្គគង់នៅក្នុងទេវលោកទាំងឡាយជាទីញាំងសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចសូមព្រះអង្គបរិភោគកាមទាំងឡាយដែលមិនមែនជារបស់មនុស្សក្នុងឋានតាវតੰងទេវលោកនឹងទៅប្របួលប្របួលបាទនឹងរៀបឲ្យនៅឋានតាវតੰងណាញាតិញោមបើសិនជាគេប្របួលអញ្ចឹងនៅដែរណានៅកាមគុណជាតិបផងសេចក្តីត្រេកអររីករាយក្រៃលែងនៅឋានតាវតੰងហ្នឹងបានប្របាទនឹងរៀបតបទៅវិញថាវត្ថុណាដែលបានដោយអ្នកដតីជាបច្ច័យដូចជាយានរបស់គេសូមដូចជាយានជារបស់សូមគេដូចជាទ្រព្យជារបស់សូមគេវត្ថុនោះក៏មានឧបមាយ៉ាងនោះដែរប្របាទនឹងរៀបថារបស់ណាសូមគេវាប្រសើរអីអត់ទេចាំធ្វើខ្លួនឯងវិញដូចជាយើងគេឲ្យទៅនៅផ្ទះគេអញ្ចឹងនៅផ្ទះខ្ញុំសិនទៅនៅផ្ទះខ្ញុំសិនទៅនៅផ្ទះគេវានៅផ្ទះគេនឹងឯងមានផ្ទះយើងឯណាវាតើប្រឹងប្រែងធ្វើខ្លួនឯងសមត្ថភាពធ្វើខ្លួនឯងមិនដឹងថានេះផ្ទះខ្ញុំច្បាស់អញ្ចឹងហើយបានរបស់គេវាអត់ប្រសើរទេនឹងបានថាខ្ញុំឥតចង់បានវត្ថុដែលបានមកដោយអ្នកដតីជាបច្ច័យនេះទេអត់ចង់បានតែគេឲ្យទេណាខ្ញុំបន់ទាំងឡាយដែលខ្ញុំបានធ្វើឲ្យដោយខ្លួនឯងនោះទើបជាទ្រព្យសម្រាប់ដល់ខ្ញុំបន់ដែលខ្ញុំបានធ្វើវាជាទ្រព្យរបស់ខ្ញុំរបស់គេឲ្យនៅតែជារបស់គេអញ្ចឹងខ្ញុំនេះឯងនឹងត្រឡប់ទៅធ្វើកុសលដែលបុគ្គលធ្វើឲ្យរមែងដល់នៅសេចក្តីសុខមិនក្តៅក្រហាយជាខាងក្រោយឲ្យមានទ្រព្យប្រមាណច្រើនដោយការឲ្យទានផងដោយការប្រព្រឹត្តស្មារតីផងដោយការសម្រួមអន្ត្រីផងដោយការទូមាននៅអន្ត្រីផងក្នុងពួកមនុស្សខ្ញុំត្រឡប់ទៅវិញខ្ញុំធ្វើបន់ឲ្យជាងនឹងទៅទៀតប្រាំធ្វើបន់សម្រួមអន្ត្រីប្រព្រឹត្តនៅសេចក្តីល្អប្រព្រឹត្តប្រាំអច្ចរិយៈនឹងឲ្យបានថាយើងសុំត្រឡប់ទៅវិញណាហើយមុននឹងទៅនឹងសរសើរមេត្តាលៃទេវសារថៃនឹងឲ្យខំនាំខ្លួនព្រះអង្គនឹងទៅឋាននរកឲ្យមើលឃើញឋាននរកហើយចេញពីឋាននរកមកមើលឋានទេវតាអញ្ចឹងទៅអរគុណដល់មេត្តាលៃបានថាមេត្តាលៃទេជាទេវសារថៃដ៏ចម្រើនជាអ្នកមានឧបការៈច្រើនដល់ខ្ញុំដល់យើងព្រោះអ្នកបានបង្ហាញនៅឋាននៃសត្វដែលមានបញ្ញកម្មនិងសត្វនឹងឋានដែលមានបាបកម្មទាំងឡាយណាអរគុណដល់មេត្តាលៃទេវសារថៃណាបានព្រះបាទនេមិដែលត្រង់ជាឥសរៈនៅក្នុងថានៅក្នុងដែនវិទេហៈដែលគ្រប់គ្រងក្នុងក្រុងមិថិលាត្រង់បានពោពាក្យដូច្នេះហើយក៏ត្រង់លាសកទេវរាជត្រឡប់មកវិញទៅឋានតាវតੰងបានតែ7ថ្ងៃរបស់មនុស្សឯងណាត្រឡប់មកវិញហើយត្រង់បានបូជាយញ្ញដ៏ច្រើនហើយត្រង់ចូលនៅការសង្រួម
គឺជាការបំពេញនូវប្រាប់ប្រជាត្រឡប់មកវិញឲ្យទៀនប្រាប់សំដែងធម៌ដល់ពួកប្រជានរាសនឹងឲ្យប្រព្រឹត្តល្អហើយបានប្រាប់ថាអ្នកដឹងហើយទេវលោកមានមែនណាទេវតាមានសេចក្តីទុកចិននេះចិននេះចំណែកខាងនរោនឹងមានសេចក្តីទុកចិននេះចិននេះអ្នកទាំងឡាយកុំធ្វើបាបអ្នកទាំងឡាយនឹងត្រូវធ្វើបន់ទូមានមហាជនក្នុងការនៅឲ្យប្រព្រឹត្តល្អក្រោយមកព្រះអង្គមានបជនចាស់ទៅស្កូវដល់ពេលសក់ស្កូវទៅព្រះអង្គទៅបួសណាទៅបួសទៅមានឈានមានអតិញ្ញានឹងមិនសាបសូន្យអស់បជនទៅក៏ទៅកាន់ព្រហ្មលោកបាទទៅអានឹងចប់ហើយអានឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ប្រកាសនៅអរិយសច្ចធម៌វិខទាំងឡាយបានសម្រាប់យកផលច្រើនណាព្រះអង្គប្រជុំជាដកណាប្រជុំជាដកថាក្នុងកាលនោះមេតលីទេវសារថីនឹងបានមកជាណាជាព្រះអានន្ទណាប៉ិនក្នុងកាលនោះគឺជាព្រះអនុរុទ្ធហើយព្រះរាជាប្រមាណជា 84,000 អង្គពីមុនមកហ្នឹងក៏បានមកជាបរិស័ទក្នុងកាលនេះចំណែកថាព្រះបាទនេមិក្នុងកាលនោះបានមកជាយើងកថាគតនេះឯងណាសូមអនុមោទនីទុក្ខបត្តាចណេនតំខាភយាបត្តាចណេភយាសោកាបត្តាពេបេតាណេណោសាទាំងឡាយទាំងពួងដែរដល់ហើយនៅសេចក្តីទុំសូមឲ្យជាសាទបានសេចក្តីទុកទៅដែរនៅភ័យសូមឲ្យជាសាទបានភ័យទៅដែរដល់ហើយនៅសេចក្តីសោកសូមឲ្យជាសាទបានសេចក្តីសោកទៅអមសូមអនុមោទនីស្រឡាញ់ក៏ស្រឡាញ់ទៅចុះប្រុសស្រីស្រួលស្រស់លុះសិលធម៌កុំតែស្រឡាញ់ឲ្យវឹកវរបង្កអាស្រូវនៅក្នុងស្រុកសិលធម៌សង្គមប្រពៃនេះយើងរួមសាមគ្គីរក្សាទុកខ្មែរស្រឡាញ់ខ្មែរខ្មែរមានមុខខ្មែរយើងមានស្រុកមានវប្បធម៌ខ្មែរស្លៀកពាក់ខ្មែរនិយាយខ្មែរខ្មែរមានឪម៉ែអ្នកអង្គរខ្មែរមានអរិយធម៌ខ្ពស់បវរខ្មែរមានអក្សររបស់ខ្លួនខ្មែរនាំគ្នាកាន់សាសនាពុទ្ធខ្មែរចិត្តមោះមុតជាតិមមមួនខ្មែរមានបិដកភាសាខ្លួនខ្មែរមានច្បាប់ក្បួនខ្មែរមានធម៌ខ្មែរយើងជាពូជអ្នកល្បាញល្បីខ្មែរមានទឹកដីព្រៃអង្គរខ្មែរមានប្រាសាទល្បីគាខ្ទោខ្មែរម្ចាស់អង្គរបន្តថែខ្មែរមានព្រះសង្ឃខ្មែរមានវត្តខ្មែរមានបែបបទរបស់ខ្មែរខ្មែរទទួលស្គាល់គុណឪម៉ែខ្មែរចេះធ្វើស្រែខ្មែរមានបាយខ្មែរស្រឡាញ់ខ្មែរខ្មែរថែខ្លួនខ្មែរជាតិមាំមួនខ្មែរសប្បាយខ្មែររួមប្រជុំជាតិទាំងឡាយខ្មែរមានឧបាយកសាងជាតិខ្មែរធ្វើខ្មែរគិតដល់ខ្លួនឯង
ខ្មែរគិតកោតក្រែងសន្តានញាតិខ្មែរថែសាសនាប្រទេសជាតិខ្មែរត្រូវមិនឃ្លាតពីសិលធម៌ដូច្នេះខ្មែរត្រូវតែលះបង់ចំពោះចំណងអន្លង់មកច្រណែនឈ្នាននេះនាំវឹកវរចង់ឲ្យខ្លួនល្អកុំឌីលគេអសរសាសវប្បធម៌ប្រពៃណីនាទីកងខ្មែរថែឲ្យថេរជាតិគេស្រឡាញ់របស់គេខ្មែរត្រូវរិះរេស្រឡាញ់ខ្មែរដែលហៅថាអ្នកធំតើធំយ៉ាងណាអ្នកធំពិតចិត្តមុទិតាវាចាសុនអ្នកធំពិតចិត្តបន់ព្រះគុណក្រៃអ្នកធំពិតចិត្តរងរួចដូចចរណៃអ្នកធំពិតចិត្តថ្លៃសម្ដីទុនអ្នកធំពិតចិត្តក្លាហានបានជំនះអ្នកធំពិតចិត្តលះវិសេសលុនអ្នកធំពិតចិត្តត្រជាក់ចេះអត់ធន់អ្នកធំពិតចិត្តធ្ងន់មុនព្រះព្រំអ្នកធំពិតចិត្តអនុគ្រោះរស់អស់រះអ្នកធំពិតចិត្តមាសរះជួបជុំអ្នកធំពិតចិត្តទេវតារក្សាឃុំអ្នកធំពិតចិត្តព្រំនិយមប្រោសអ្នកធំពិតចិត្តទៀងត្រង់ផ្ចង់វាចាអ្នកធំពិតចិត្តថ្លាថ្លៃសន្តោសអ្នកធំពិតចិត្តទូលាយឆ្ងាយពីខុសអ្នកធំពិតចិត្តសន្តោសប្រោសប្រណីអ្នកធំពិតចិត្តស្ងប់ស្ងាត់កំចាត់ក្រោធអ្នកធំពិតចិត្តស្លូតគោតសេរីអ្នកធំពិតចិត្តសទ្ធាប្រជាប្រិយអ្នកធំពិតចិត្តខន្តីជ័យជំនះអ្នកធំពិតចិត្តមានគុណធ្ងន់សាសនាអ្នកធំពិតចិត្តមេត្តាសច្ចាលះអ្នកធំពិតចិត្តករណាបៃតារាអ្នកធំពិតចិត្តជ្រះលះច្រណែនអ្នកធំពិតចិត្តជាធំព្រំវិហារអ្នកធំពិតចិត្តជាលាសំណែនអ្នកធំពិតចិត្តអប់រំពុំចាដែនអ្នកធំពិតចិត្តមែនសែនវិចិត្រអ្នកធំពិតចិត្តគ្រប់គ្រងបងសាមគ្គីអ្នកធំពិតចិត្តជីធីផលិតអ្នកធំពិតចិត្តជាសង្ឃមិនបងស្យ័តអ្នកធំពិតចិត្តជាស័ក្តិសម្បត្តិជាតិអ្នកធំពិតចិត្តប្រសើរដំណើរខ្សានអ្នកធំពិតចិត្តបានរាប់អានញាតអ្នកធំពិតចិត្តខ្ពង់ខ្ពស់រស់មេរយាតអ្នកធំពិតចិត្តគិតជាតិមិនឆ្លៀតមានអ្នកធំពិតចិត្តប្របីលៃរៀនធរអ្នកធំពិតចិត្តល្អកសាងស្ពានអ្នកធំពិតចិត្តឧត្តមសំសិលទានអ្នកធំពិតចិត្តគិតមានមានសង្គមអ្នកធំពិតចិត្តអំណត់មានអំណាចអ្នកធំពិតចិត្តខ្លាចខ្លាចរះយំអ្នកធំពិតចិត្តមានព្រះរះបង្គំអ្នកធំពិតកាត់ធ្វើខ្ញុំធំពិតហោងសេចក្តីត្រិះរិះរបស់ខ្ញុំថាតើនៅពេលណាខ្ញុំបានថ្វាយទៀននៅប្រាសាទថ្មីតាមទ្របដែលមានជាវិហារទៀនថ្វាយចំពោះសង្ឃសេចក្តីត្រិះរិះរបស់ខ្ញុំថាតើនៅពេលណាខ្ញុំបានអោនអង
ថ្វាយគ្រែពូខ្នើយដោយចិត្តផ្ចិតផ្ចង់ចំពោះដល់សង្ឃដែលគង់ក្នុងវត្តសេចក្តីត្រិះរិះរបស់ខ្ញុំថាតើនៅពេលណាខ្ញុំបានថ្វាយភ័ត្រផ្សំដោយមង្សៈធ្វើដោយមត់ចត់សាលាកភ័ត្រជាអាហារទានសេចក្តីត្រិះរិះរបស់ខ្ញុំថាតើនៅពេលណាជួបព្រះទ្រង់ញៀនព្រមទាំងព្រះសង្ឃសទ្ធាខ្ញុំមានថ្វាយចីវរទានសម្ពុទ្ធសាច់ល្អសេចក្តីត្រិះរិះរបស់ខ្ញុំថាតើនៅពេលណាជួបសង្ឃបវរថ្វាយភេសជ្ជៈទឹកឃ្មុំប្រេងស្ករទឹកដោះគោល្អនិងទឹកអំពៅមកដល់ឥឡូវខ្ញុំបានសម្រេចគ្រប់មុខស្រេចបាច់ឥតមានសល់នៅខ្ញុំបានថ្វាយទានកប់ទុកយ៉ាងជ្រៅក្នុងដំណើរទៅកាន់ព្រះនិព្វានសុ4នាក់មហេសីព្រះឥន្ទមាន4នាក់ច្រើនទៀតមានជាមិនបាច់រាប់តែ4នាក់នេះខ្ញុំមានភ័ព្វយកឈ្មោះមករាប់ចែងអត្ថានាងមួយមានឈ្មោះសុធម្មាមនុស្សយើងគ្រប់គ្នាគួរសិក្សាប្រព្រឹត្តធម៌ល្អឲ្យខ្លាំងក្លាទើបមានឈ្មោះថាសុធម្មាទី2ទេវីសុចិត្រាមិនមែនរូបាដែលជារាគឺចិត្តអប់រំពុំក្រំក្រាគ្រប់គ្នាមានឈ្មោះសុចិត្រាទី3ស្រីឈ្មោះសុនន្ទាមានន័យល្អជាក្នុងកិច្ចការឲ្យគេរីករាយស្ងប់ចិន្តាទើបមានឈ្មោះថាសុនន្ទាទី4នួននាងសុជាតាព្រះឥន្ទទៅណាតាមគ្រប់គ្រាអត្តន័យកំណើតកើតល្អជាគ្រប់គ្នាមានឈ្មោះសុជាតាឈ្មោះសុទាំង4ល្អផ្ទួនគ្នាឈ្មោះសុធម្មាសុចិត្រាសុនុនសុជាតអត្តថ្លៃថ្លាល្អក្នុងកិច្ចការល្អពិតអងរក្សាព្រះត្រៃបិដកសិក្សាបៃដកមរតកព្រះមានជ័យជំនះឈ្នះមោហាគឺជាកុសលផ្ដល់បញ្ញាឆ្លងវដ្តសង្សារឆ្ពោះនិព្វានដូច្នេះយើងត្រូវថែរក្សាបៃដកថ្លៃថ្លាជាធម្មទានព្រះធម្មចេតិយប្រាជ្ញាញាណសាស្តានៅមានយើងត្រូវប្រឹងរក្សាបៃដកមានគុណក្រៃលោកលីបែងចែកញែកឲ្យដឹង7ប្រការកិត្តចិញ្ចឹងល្អម្លឹងប្រឹងថែខ្មែរមានធរ1គឺរក្សាព្រះសាសនាមរតកអស្ចារជាពុទ្ធពរពាក្យពិតពាក្យពុទ្ធសុតបវរចេតីព្រះធរវិសោអ2គឺរក្សាព្រះសាសនាវិន័យធរអាចារទុកដាក់ថិតនៅជាគ្រូល្អសំស័កប្រជាធម្មាជាសាសនា3គឺរក្សាការងារសង្ឃទ្រទ្រង់តម្រង់ព្រះសាសនាសង្គាយនីធរវិន័យណាត្រាស់អស់វសា45 4គឺរក្សាគុណសម្បត្តិនៃពុទ្ធបរិស័ទចាត់ជាឆ្នាំព្រះធរវិន័យព្រះអង្គផ្ដាំថិតច្រើនពាន់ឆ្នាំព្រោះបរិស័ទ5គឺរក្សាត្រៃសធម្មបរិយ័តនាំចំបដិបត្តិបដិវេធៈជាកំចាត់កិលេសបងបាត់ស្ងាត់សន្តាន6រក្សាត្រៃរតនៈស្ថិតនៅប្រជាសរណដ្ឋាន
ព្រះពុទ្ធព្រះធម៌នាំសុខសាន្តព្រះសង្ឃកល្យាណមានវិន័យ7រក្សាត្រៃសិក្ខាសាសនាចារជាប់ដួងហរតីសិលសមាធិធម៌ប្របីផុតភ័យអាស្រ័យដោយបញ្ញាព្រះត្រៃបិដកមានប្រវត្តិរឿងរ៉ាវបានកត់ចារអក្ខរាអរិយធម៌វប្បធម៌មនុស្សទេវតាពពែយ៉ាងណាចារឲ្យដឹងបិដកជាច្បាប់ប្រាប់ភពត្រៃអ្នកមាននិស័យលៃលោកប្រឹងសិក្សាបដិបត្តិកំចាត់ខឹងចិញ្ចឹងសំឡឹងដឹងត្រៃលក្ខបិដកច្បាប់ដើមព្រះសាសនាបាលីអក្ខរាសាស្តាជាបដិបត្តិបូជាធនាមៈកំចាត់ត្រៃលក្ខលាត្រៃលោកកសាងចេតិយបិដកខ្មែរយើងនាំគ្នាហែព្រះមានជោគសាធុសាធុផុតចរោគសាធុផុតលោកអនុមោទនាព្រះគុណម៉ែគុណម៉ែតាំងតែគួរចាប់ផ្ដើមទ្រាំពោពោះផើមទ្រាំលំបាកដេកដើរដូចរោគតាមអត់ស្រាទំរាំកូនចាចេញពីផ្ទៃពេលឆ្លងទន្លេម៉ែឈឺខ្លាំងចិត្តតាំងកាយប្រឹងព្រមដោយភ័យមិនដឹងយ៉ាងណាចិត្តមមៃនឹកភ័យក្រែងកូនសូនសង្ខារលុះកូនបានកើតជាទារកម៉ែថែបជញ្ជក់សពកាយាបីបមថ្នាក់ថ្នមពេញហត្ថាមេត្តាប្រែឈាមជាទឹកដោះ